to the star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកថ្មីហ្វូមលាងមុខត្រជាក់ Gatsby Anti Acne សម្រាប់មុខមុនកម្ចាត់ខ្លាញ់និងធូលីដែលជាមូលហេតុបង្កឲ្យកើតមុនហ្វូមលាងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ថ្មី Gatsby Roll On ការពារលើ72ម៉ោងដំណោះស្រាយ3យ៉ាងការពារបាក់តេរីការពារការបែកញើសនិងផ្ដល់ក្លិនក្រអូបស្រស់ស្រាយ Gatsby មានផលិតផលច្នៃម៉ូតសក់ច្រើនប្រភេទ Gatsby Styling Wax Gatsby Styling Pomade និង Spray បាញ់សក់ Gatsby Gatsby សេរីភាពនៃម៉ូតសក់ដែលអ្នកចង់បានSpray បាញ់ clear Gatsby កម្ចាត់បាក់តេរីការពារក្លិនខ្លួននិងផ្ដល់ក្លិនក្រអូបជាប់បានយូរ Mask បិទមុខ Gatsby Energizing Serum Sheet Mask ជួយកម្ចាត់ជាតិពុលចេញពីស្បែកនិងជួយចិញ្ចឹមស្បែកមុខទឹកអប Gatsby មាន3ពណ៌3ក្លិនក្លិនក្រអូបសម្រាប់បរិសុទ្ធទាន់សម័យសូមស្វាគមន៍មកកាន់កម្មវិធី Road to the Star រដូវកាលទី3សប្តាហ៍ទី6មេឃបដូរពណ៌គឺជាសាច់រឿងដែលគ្រប់គ្នាស្ងើចសរសើរមិនដាច់ពីមាត់ថាមានគ្រប់រសជាតិត្រឹមមួយឆាកសម្ដែងអាចធ្វើឲ្យទស្សនិកជនទស្សនាស្ទើរមិនដាក់ភ្នែកទីបំផុតនៃសាច់រឿងគឺជាវិបដិសារីនៃគំនុំនេះគឺគណៈកម្មការ Road to the Star ដែលមានសមត្ថភាពខ្លាំងមិនធម្មតាធ្វើឲ្យគ្រប់គ្នាតុបទឹកភ្នែកមិនជាប់គ្រូខ្លាំងសិស្សពូកែបន្តពីវគ្គហាត់សមនេះគឺជាសមត្ថភាពរបស់បេក្ខជន Road to the Star គណៈកម្មការនៅតែសរសើរមិនដាច់ពីមាត់នៅពេលបេក្ខជនអាចសម្ដែងបាននៅសាច់រឿងដ៏លំបាកបែបនេះអបអរសាទរថាវ៉ាត់ជាបេក្ខជនដែលដាក់ពាក្យមកកាន់វិញ្ញាសាសម្ដែងហើយទីបំផុតថាវ៉ាត់អាចយកឈ្នះនៅវិញ្ញាសាសម្ដែងដែលជាជំនាញរបស់គាត់បានក្នុងចំណោមអ្នកខ្លាំងត្រូវតែមានអ្នកខ្សោយពិតជាសោកស្ដាយរាជគឺជាបេក្ខជនដែលលេចធ្លោនិងធ្លាប់ឈ្នះផ្កាយមួយកាលពីសប្តាហ៍ទី3ប៉ុន្តែនៅក្នុងសប្តាហ៍នេះរាជធ្វើមិនបានល្អហើយត្រូវចាក់ចេញពីកម្មវិធីបេក្ខជនគ្រប់រូបគឺជាគូប្រកួតប្រជែងនៅក្នុងពេលប្រកួតប៉ុន្តែបន្ទាប់ពីការប្រកួតពួកគេគឺជាមិត្តពាក្យថាមិត្តភាពនៅក្នុង Road to the Star ធ្វើឲ្យគ្រប់គ្នារំជួលចិត្តផាមីដែលទើបតែឈ្នះផ្កាយកាលពីសប្តាហ៍មុនក៏សម្រេចចិត្តលះបង់ផ្កាយរបស់ខ្លួនទៅសេវរាជដើម្បីឲ្យរាជបន្តជាមួយកម្មវិធីអាចទេសប្តាហ៍នេះជាវិញ្ញាសាដែលបេក្ខជនគ្រប់គ្នាកំពុងតែទន្ទឹងរង់ចាំជំរាបសួរជំរាបសួរសូមគោរពនឹងជំរាបសួរលោកស្រីនាងកញ្ញាប្រិមត្តទ្រុទ្យសិជនសូមស្វាគមន៍មកកាន់កម្មវិធី Road to the Star រដូវកាលទី3កម្មវិធី Road to the Star រដូវកាលទី3នាំមកជួបផ្ដាច់មុខដោយ Gatsby Gatsby មានផលិតផលគ្រប់ប្រភេទសម្រាប់បរិសុទ្ធទាន់សម័យ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកលោកស្រីនាងកញ្ញានេះគឺជាសប្ដាហ៍ថ្មីសប្ដាហ៍ទី6ដែលកម្មវិធី Road to the Star របស់យើងនៅសល់បេក្ខជនចំនួន13រូបដែលត្រៀមប្រកួតនៅក្នុងសប្ដាហ៍ថ្មីសុខសប្បាយទាំងអស់គ្នាសុខសប្បាយគេលក់ស្រួលអត់យល់មែនសួរសួរទាំងអស់គ្នាលក់ទាំងអស់គ្នាមែនអត់ស្អីចង់សួរអ្នកណាគេឲ្យចិត្តដល់ថ្ងៃប្រកួតយប់ហ្នឹងគឺគេអត់លក់អឺដោយសារតែអារម្មណ៍យើងវាយើងភ័យឡប់ជាមួយនឹងភ័យបារម្ភឬក៏ភ័យអថាស្អែកឡើងសប្បាយចិត្តបានជួបគ្នាភ័យអបងភ័យអភ័យអូខេអឺដោយសារតែធ្វើការដាក់យប់ហើយមួយទៀតបញ្ហាសុខភាពខ្ញុំដែរបងតឹងចំមកប្រាស្រ័យសំខាន់ភ័យថា
យើងធ្វើវគ្គនេះអត់សូវបានល្អដូចគ្នាដោយសារតែបញ្ហាសុខភាពដែរតាមប្រកួតផងធ្វើអត់ទេគ្រាន់តែយើងភ័យទុកមុនហើយបាទភ័យអោភ័យអោអរគុណសប្តាហ៍ថ្មីបងប្អូននឹងត្រៀមប្រកួតនៅក្នុងវិញ្ញាសាថ្មីហើយបងប្អូនបានដឹងថា5សប្តាហ៍ហើយដែលកម្មវិធីរបស់យើងបានឲ្យបងប្អូនប្រកួតវិញ្ញាសាដែលមិនមែនជាជំនាញរបស់បងប្អូនមានទាំងការថតរូបមានទាំងការបង្ហាញម៉ូដមានទាំងសម្ដែងមកដល់សប្តាហ៍ទី6នេះបងចង់ដឹងថាតើបងប្អូនទាំង13រូបយល់ហើយឬនៅថាហេតុអីបានកម្មវិធីរស់ទូរស័ព្ទឲ្យបងប្អូនប្រកួតវិញ្ញាសាដែលមិនមែនជាជំនាញរបស់បងប្អូនបាទបើចំពោះខ្ញុំអាចនិយាយបានថា Road to the Star គឺជាកម្មវិធីដែលខ្ញុំឃើញខុសប្លែកពីគេខ្លាំងមែនទែនព្រោះដោយសារតែខ្ញុំធ្លាប់ឃើញកម្មវិធីផ្សេងរួមសុតច្រៀងសុតសម្ដែងសុតឬមួយក៏អីចឹងទៅប៉ុន្តែចំពោះកម្មវិធីនេះគឺទាមទារខ្ពស់មែនទែនពីបេក្ខជនពីមួយសប្តាហ៍ទៅមួយសប្តាហ៍គឺផ្លាស់ប្ដូរវិញ្ញាសារហូតអញ្ចឹងទាមទារការ reflexible ពីបេក្ខជនខ្លាំងមែនទែនអញ្ចឹងវាគឺជាឱកាសល្អមួយសម្រាប់បេក្ខជនដែលគាត់ចង់ដោះខាត់សមត្ថភាពរបស់ពួកគាត់ឲ្យខ្លាយទៅជាសិល្បករមួយរូបដែលមានសក្តានុពលនៅក្នុងវិស័យនេះបាទបាទសម្រាប់ខ្ញុំយល់ថាដូចឈ្មោះកម្មវិធីយើងអញ្ចឹង Road to the Star អញ្ចឹងបើសិនជាយើងបកប្រែជាភាសាខ្មែរផ្លូវដើម្បីខ្លាចជាតារាអញ្ចឹងពាក្យថាខ្លាចជាតារាយើងមិនមែនបានន័យថាយើងត្រូវចេះតាមមុខឯងដូចខ្ញុំអញ្ចឹងខ្ញុំចេះតែច្រៀងអញ្ចឹងដើម្បីខ្លាចជាតារាដែលល្បីនិងពោពេញដោយសមត្ថភាពគឺយើងអាចចេះតែច្រៀងមុខបានហើយយើងត្រូវចេះថតរូបដាក់ម៉ូតនិងសម្ដែងអីផ្សេងផ្សេងផងដែរបងអរគុណអរគុណដែលបានយល់អំពី Road to the Star នេះជាហេតុផលដែលយើងឲ្យបងប្អូនចេះទាំងអស់ព្រោះថាពាក្យថា Superstar បងប្អូនត្រូវចេះទាំងការថតរូបចេះទាំងដំណើរដើរឲ្យស័ក្តិសមឲ្យស្អាតបងជឿជាក់ថាពេលដែលបងប្អូនយល់បងប្អូននឹងលែងមានអារម្មណ៍ថាសម្ពាធខ្ញុំមកប្រកួតច្រៀងដល់ពេលឲ្យខ្ញុំទៅថតរូបខ្ញុំមកចេះខ្ញុំខ្លាចធ្លាក់មុនខ្ញុំមកថតរូបខ្ញុំមកសម្ដែងហេតុអីបានឲ្យខ្ញុំទៅដើរម៉ូតខ្ញុំខ្លាចខ្ញុំធ្វើអត់បានអញ្ចឹងគ្រប់យ៉ាងគឺកម្មវិធីរបស់យើងចង់ឲ្យបងប្អូនយល់អំពីមូលដ្ឋានគ្រឹះនៅក្នុងការខ្លាចជាតារាដេកដើរឈរអង្គុយត្រូវតែស្អាតអរគុណអញ្ចឹងមកដល់សប្តាហ៍ទី6នេះក៏ប្រហែលជាមានបងប្អូនច្រើនដែលកំពុងតែគិតក្នុងចិត្តថាតើសប្តាហ៍នេះអាចដល់វិញ្ញាសាច្រៀងហើយឬនៅណោអាចទេមើលទៅអូខេអញ្ចឹងចង់ដឹងថាតើនៅក្នុងសប្តាហ៍នេះបងប្អូនទាំង13នឹងត្រៀមប្រកួតវិញ្ញាសាអ្វីនេះគឺជាវិញ្ញាសាសម្រាប់បងប្អូននៅក្នុងសប្តាហ៍ទី6សោស្ទងអបអូនអីលឹងសំលឹងយូរយូរទៅឃើញពើល្អដូចការីកសាន់ស្រស់សំផស់ដូចទេពកញ្ញាលេងមុនធ្លោចិនដងថ្ងៃណាបានគេកាន់ចន្ទលើហើយនៅឡើយមិនស្មើអូនរៀងស្មីស្រស់ស្រទន់គយគុណមិនឈប់ឡើយឃើញអូនភ្លាមវិញានផ្លែផ្លឹងអស់ហើយចង់សួរអើយអូនឆ្លើយកាមើអើយស្ដីមិនរួច
និងហើយគឺជាមុនសំណងនឹករទវេរតែគួយស្នាយគ្មានពេលផ្លឹកចិត្តបំណងបងនឹកអូនជានឹកទន់ទិញគ្មានផ្លឹកមានផ្លិចទេណារូបស្រីបងផ្ដាច់ញាប្រាថ្នាតែអូនមួយអូនអើយអូនកុំព្រួយកុំព្រួយណាចរណៃស្លាប់ឬរស់បងស្មោះលោកគ្រាសង្ស័យมองมันพลิกแต่ไถลรูปสรายจีดวงจัดบองសន្សាយបងមិនភ្លេចទេថ្លៃរូបស្រីជាដួងចិត្តបងស្នាអោខ្នើយអើយរីត្រីសៅកាលេបទឹកណេត្រាសំងាត់ស្រីក្រៀមស្រពរ
ួយគុំរូស្នេហ៍មួយគូដែលស្មានប្របីមុនបានថ្នមស្នេហ៍អនិស័យអោវែងនូនខកចិត្តលែងស្ដីនារីត្រីឈប់បងរេរំបាក់សីក្អាក់ក្អាយខ្លាយបាត់សំនៀងរុក្ខាខ្វាភ្លៀងក្រៀមស្លឹករុរយដេដាំងសាំងមុតលៀតឆ្ងាយជាប់មាយអាកាំងមិនស្មើក្តីអាម៉ាំងឆ្ងាយនឹងខ្ទោខ្ទាលោកាពលក្របុំអូនទុកជូនបងផាត់ថែរលងបែត្រូវរងទឹកភ្នែកស្នេហាផែនដីវល់ប្រាប់ជាសញ្ញាមនុស្សក្នុងលោកមិនទៀងវាសនាដោយស្នេហាមិនទៀងដួងចិត្តខ្លាយបាត់សំនៀងរុក្ខាខ្វាភ្លៀងក្រៀមស្លឹករុរយដេដាំងសាំងមុតលៀតឆ្ងាយជាប់មាយអាកាំងមិនស្មើក្តីអាម៉ាំងឆ្ងាយនឹងខ្ទោខ្ទាលោកាទុកជូនបងផាត់ថែរលងបែត្រូវរងទឹកភ្នែកស្នេហាផែនដីវល់ប្រាប់ជាសញ្ញាមនុស្សក្នុងលោកមិនទៀងវាសនាដូចស្នេហាមិនទៀងដួងចិត្តចឹងជូប៊ីនអត់មកកចឹងគេតាក់ឡៃអបអមានអត់អបអចឹងអឺអ្នកប្រូឃីងមីងនឹងបោះជំនៀងចង់កសោបេនេះតួស្រីតួស្រីមកដល់ហើយឥឡូវកសោបានអត់ចាឈរចាំឲ្យកសោបហ្នឹងឯងបើខ្ញុំអាចកសោបអ្នកនេះបន្តិចបានទេនឹងស្អីអ្នកប្រូអេអីណា
ដែលដល់ម្លេះនេះអូមួយកំភ្លៀងអនុសាវរីយ៍ចាំបើពីរកំភ្លៀងអូអ្នកប្រងអូយអូម៉ែនេះអូមិននឹងបើសិនជាមានកំហុសខុសឆ្គងក្នុងការសំខាន់តែប្រភេទហងដែលស្អាតតែចែកទៅពេលដែលស្ដាប់បាត់ចម្រៀងហើយមានអារម្មណ៍ចែកសម័យឃើញទៅដល់ការសំដែងរបស់រៀមច្បងពីដើមបាទតែពេលអញ្ចឹងហ្នឹងបើនឹងហាញ់ចែកតាមពិតទៅបាត់ចម្រៀងមកដាក់សំនៀងដើមស្ដាប់ដល់ណាក៏ពេលណាក៏មានអារម្មណ៍ស្ដាប់អត់ចិនណាយដែរស្ដាប់យូរទៅកាន់តែព្រោះកាន់តែលងលោជាមួយបាត់ចម្រៀងអារម្មណ៍ដឹងមកពីណាចូលអ៊ីនជាមួយបាត់ចម្រៀងបាទខ្ញុំជឿថាយុវវ័យយើងពិបាកតិចបាទទទួលយកប៉ុន្តែដល់វ័យមួយនឹងអាចទទួលយកបាត់មានណាបងខ្ញុំនៅយុវវ័យដែរតាខ្ញុំស្ដាប់ចូលតែឲ្យតែយើងស្ដាប់បងចង់ថាយើងចាស់ចាស់មែនឯងខំភ័យយូបិនភ័យឡើងបាទដល់មនុស្សទេដល់មនុស្សទេហ្នឹងហើយរស់នេះតែប៉ុន្តែជាហេតុដោយកម្មវិធី Road to the Star របស់យើងនៅក្នុងថ្ងៃនេះបានរើសយកវិញ្ញាសាដ៏ពិសេសមួយនេះដែលហៅថា The Golden Song ដោយសារបទចម្រៀងមួយនេះយើងអាចនិយាយបានថាជាដូចជាគ្រូរបស់អ្នកសិល្បៈទាំងអស់គ្នាអញ្ចឹងដែលរៀបច្បងបានបន្សល់ទុកឲ្យទៅសម្រាប់បងៗជំនាន់ក្រោយដូចយើងទាំងអស់គ្នាក៏សិតតែសិក្សាមកពីចម្រៀងមរតកដើមដូចគ្នាអញ្ចឹងបើយើងនិយាយថាបើមែនតែនទៅណាដូចជាមរតកគាត់បន្សល់ទុកឲ្យកូនចៅទាំងអស់គ្នាអញ្ចឹងហើយខ្ញុំជឿថាបើសិនជាអត់មានចម្រៀងសម័យនោះទេក៏អត់មានចម្រៀងនេះនាពេលបច្ចុប្បន្ននេះទៅអញនិយាយបានថាតារាចម្រៀងនេះសម័យនេះពេលបច្ចុប្បន្នគឺឲ្យតម្លៃបាត់មកដកដើមដូចជាបតិកភ័ណ្ឌសម្រាប់អ្នកចម្រៀងជំនាន់ក្រោយបាទជាគ្រូបងជាគ្រឹះបាទគ្រឹះវិញនិយាយទៅហើយប៉ុនមុនឆ្ងល់ហើយថាកម្មវិធីយើងប្រកួតបែបយុវវ័យចម្រៀងយុវវ័យទេប៉ុន្តែហេតុអីក៏យើងជ្រើសរើសយកឲ្យប្រកួតជាមកដកដើមតាមពិតទៅជាតារាចម្រៀងជាអ្នកចម្រៀងពូយើងដឹងថាកាលណាយើងមានមូលដ្ឋានគ្រឹះនៃបាត់មកដកដើមគឺវាងាយស្រួលក្នុងការទៅច្រៀងបទសម័យអញ្ចឹងបើយើងចេះតែបទសម័យវាអត់ងាយទៅច្រៀងបទពីដើមទេធ្វើម៉េចវឹកហាត់ឲ្យលំបាកមុនដើម្បីជាគ្រឹះនិយាយទៅនៅក្នុងថ្ងៃនេះគឺបេក្ខជននឹងត្រូវប្រកួតជាមួយនឹងវិញ្ញាសាដ៏លំបាកមុនពួកយើងដឹងថាបងប្អូនគឺជាយុវវ័យបងប្អូនមកប្រកួតគឺត្រៀមចង់ប្រកួតបទយុវវ័យប៉ុន្តែបទមកដកដើមគឺជាបទដែលមានតម្លៃដែលយើងចង់ឲ្យតារាចម្រៀងជំនាន់ក្រោយត្រូវតែដោះខាត់សមត្ថភាពសម្លៀងបេក្ខជន Road to the Star ពីវិញ្ញាសាដ៏លំបាកទៅមុនបាទវិញ្ញាសាមួយនេះយើងអាចនិយាយបានថាវាពិបាកមែនតើសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំដឹងប៉ុន្តែដោយសារបទចម្រៀងមកដកដើមគឺអត់ងាយច្រៀងដោយបទឥឡូវទេទី1គឺត្រូវមានអឿនច្រើនមានកលុកកលាក់ច្រើនហើយកន្លែងខ្លះនោះគឺចោះដល់បាតហ្មងកន្លែងខ្លះខ្ពស់គឺខ្ពស់ខ្លាំងហ្មងជាពិសេសកន្លែងខ្លះមានលួចសម្លេងខ្មោចតិចៗទៀតអញ្ចឹងនិយាយបានថាវិញ្ញាសាមួយនេះអត់ស្រួលទេសម្រាប់បងប្អូនទាំងអស់គ្នាហើយខ្ញុំជឿថាទស្សនិកជនក៏គាត់យល់ឃើញចឹងដូចគ្នាថាមានអារម្មណ៍ថាអើយធ្វើបាបបេក្ខជនម៉ែគ្នាក្មេងៗឲ្យមកច្រៀងបទពីដើមអីចឹងវាលំបាកសម្រាប់គាត់ប៉ុន្តែកម្មវិធី Road to the Star រដូវកាលទី3នេះខ្ញុំត្រូវការបេក្ខជនដែលខ្លាំងបំផុតអញ្ចឹងហើយទើបតែដាក់វិញ្ញាសានេះអ្នកណាខ្លាំងអ្នកនោះធ្វើបានល្អពីរដូវកាលគឺយើងអត់ដែលមានប្រកួតបទចម្រៀងមកដកដានទេគណៈកម្មការបានមើលឃើញអំពីភាពខ្លាំងរបស់បេក្ខជននៅរដូវកាលទី3ហើយដូច្នេះត្រូវតែដាក់វិញ្ញាសាដែលលំបាកសម្រាប់បងប្អូនប៉ុន្តែបើបងប្អូនឆ្លងផុតមានន័យថាបងប្អូនគឺជាបេក្ខជនជើងខ្លាំងដូចជាអ្វីដែលកម្មវិធីរបស់យើងចង់បានបើទោះបីជាថ្ងៃនេះបងប្អូនត្រូវប្រកួតជាមួយនឹងវិញ្ញាសាបទចម្រៀងមកដកដាន The Golden Song ប៉ុន្តែកម្មវិធីរបស់យើងលក្ខខណ្ឌប្រកួតគឺមិនតម្រូវឲ្យបេក្ខជនច្រៀងទៅតាម style ម្ចាស់ដើមទាំងស្រុងនោះទេព្រោះពួកយើងចង់ឃើញបទចម្រៀងមរតកដើមច្រៀងដោយអ្នកចម្រៀងថ្មីជាយុវវ័យបង្កើតស្ទាយបច្ចេកទេសដោយខ្លួនឯងជារសជាតិថ្មីដែលយើងចង់ឃើញប៉ុន្តែហាមប្រះចាកពីម្ចាស់ដើមទាំងស្រុងដែលធ្វើឲ្យបាត់លំនាំដើមនេះគឺជាលក្ខខណ្ឌនៅក្នុងការប្រកួតច្បាស់លក្ខខណ្ឌហើយទាំងអស់គ្នា
ចឹងបាច់បារម្ភថាអូត្រូវតែច្រៀងដោយសិល្បកររឿងច្បងអត់ទេបងអូនច្រៀងទៅតាម style របស់បងអូនទៅតាមបច្ចេកទេសរបស់បងអូនធ្វើយ៉ាងណាបង្កើតជារសជាតិថ្មីមួយសម្រាប់បងប្អូនរបស់យើងនៅក្នុងរដូវនេះបងប្អូនទាំងអស់គ្នាប្រគល់វិញ្ញាសាបទចម្រៀងមរតកដើម The Golden Song បងប្អូននឹងត្រូវស្លៀកសម្លៀកបំពាក់ដែល design ដោយ designer ដ៏ល្បីសម្រាប់បងអូននៅយប់នេះគឺ designer Oliva Kong ប្រជុំនេះគឺពិសេសមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាអរគុណច្រើនបងប្អូនផែជាកំពុងតែមានសម្ពាធហើយដោយសារតែថ្ងៃនេះគឺត្រូវប្រកួតជាមួយនឹងវិញ្ញាសាបទចម្រៀងមរតកដើម The Golden Song ដែលជាឆ្នាំខ្លាំងមុននឹងឈានចូលរបត់យុវវ័យបងប្អូនមានរយៈពេល2ម៉ោងនៅក្នុងការហាត់សមពេលវេលាខ្លីមែនទែនហើយដូច្នេះសូមប្រើពេល2ម៉ោងឲ្យមានតម្លៃបំផុតដើម្បីបងប្អូនទទួលបាននូវបទពិសោធន៍ល្អៗដើម្បីឆ្លងផុតវិញ្ញាសាមួយនេះវគ្គ training សូមចាប់ផ្ដើមសម្រាប់រដូវកាលទី3នេះគឺថាខ្លែកសម្រាប់ខ្ញុំនិងសម្រាប់ទស្សនិកជនក៏ខ្លែកថ្មីដែរពួកអីខុសពីរដូវកាលទី2បេក្ខជននឹងប្រឡងនៅបទមរតកដើមដែលហៅថា Golden Song ខ្ញុំពិតជាចង់ឃើញបេក្ខជនក្មេងៗតែគាត់អាចទៅរួចអត់ច្រៀងបទពីដើមគាត់អាចបង្កើតនៅស្ទាយថ្មីនៅក្នុងការច្រៀងរបស់គាត់បានព្រោះដោយសារកម្មវិធីយើងកម្មវិធីបែបយុវវ័យអញ្ចឹងយើងក៏ត្រូវការនៅរសជាតិថ្មីមួយទៀតដែរនៅក្នុងបទចម្រៀងមរតកដើមប៉ុន្តែត្រូវរក្សានៅទម្រង់ដើមនេះកុំឲ្យថាខុសប្រះចាក់ខ្លាំងពេកដោយសារតែខ្ញុំជាអ្នកចម្រៀងច្រៀងបាត់សម័យទេតែពេលមកច្រៀងបាត់បុរាណអញ្ចឹងវាពិបាកដែរហ្នឹងណាប៉ុន្តែខ្ញុំសង្ឃឹមថានឹងខំប្រឹងធ្វើឲ្យអស់ពីសមត្ថភាពភាគច្រើនខ្ញុំច្រៀងបានតែប្រភេទបាត់បែបសម័យទេតែពេលយើងត្រូវបាត់បែនទៅច្រៀងបាត់បែបបុរាណអញ្ចឹងទៅយើងត្រូវផ្លាស់ប្ដូរស្ទាយច្រៀងអីខ្លះៗដែរអញ្ចឹងណាបងសូមស្វាគមន៍បងប្អូនទាំងនេះមកកាន់បន្ទប់ training របស់ Road to the Star នៅក្នុងថ្ងៃនេះវិញ្ញាសាបាត់ចម្រៀងមរតកដើម The Golden Song បងប្អូនបានជួបជាមួយនឹងតារាករយុមួយរូបដែលនឹងចូលរួមបង្វឹកបងប្អូនទាំងអស់គ្នាតារាករយុនៅក្នុងសប្តាហ៍នេះគឺជាលោកគ្រូភ្លេងហើយក៏ជា composer ដែលមានស្នាដៃនៅក្នុងការនិពន្ធបទចម្រៀងល្បីៗជាច្រើនដូចជាបទសង្ស័យបទម៉ាប់ម៉ាប់ជាពិសេសគឺបទដែលកំពុងតែល្បីល្បាញនាពេលបច្ចុប្បន្នគឺបទកូនចឹងទៀតហើយចឹងទៀតហើយរំកលែងចាំខ្ញុំអ្នកភេលេងកលែងកលែងរំកលែងរំមែអស់ដៃបែកកបែកកបែងដាក់លះដាក់កំសំចិត្តជិះជិះជិះរលំមិនចុះតែថ្មីកលែងកលែងបាទសូមស្វាគមន៍លោកគ្រូអួយជិះសូវ៉ាជិះសូតែនឹងខ្ញុំអត់នឹកស្មានថាតារាគេតយោគឺជាលោកគ្រូអួយទេដោយសារតែគាត់គឺជាអ្នកនិពន្ធចម្រៀងរបស់តារាចម្រៀងល្បីល្បីហើយបត់គាត់គឺផ្ទុះផ្ទុះច្រើនខ្លាំងមែនទែនបាត់មិនមែនទេប្រកាសមិញអត់អស់ទេដោយសារបត់របស់លោកគ្រូគឺល្បីល្បីច្រើនមែនទែនបាទសុទ្ធតែជាបត់ដែលទទួលបានការគាំទ្រខ្លាំងហ្មងបាទមិនដឹងថ្ងៃនេះលោកគ្រូអួយបានចូលរួមមួយកម្មវិធី Road to the Star ខ្ញុំមានអារម្មណ៍ថារំភើបហើយអូអានឃើញ New Generation បាទស្អាតស្អាតមកតែជីវរស់ច្រើនមកតែបាទខ្ញុំមានអារម្មណ៍សុបាយចិត្តបានយូរអូយបាទគ្រប់តែធ្វើការមួយគ្នាបាទបាទថ្ងៃនេះបានប្រកបរយើងមក train បេក្ខជនហើយមួយវិញទៀតបងប្អូនមួយចំនួនពេលដែលស្គាល់បទចម្រៀងអត់ដឹងថាអ្នកនិពន្ធជាណាគេទេសុទ្ធសឹងតែបទល្បីល្បីដូចជាបទចម្រៀងរួមបទម៉ាប់ម៉ាប់បទធ្វើអញ្ចឹងទៀតហើយអញ្ចឹងទៅយើងគ្រប់តែស្ដាប់តែបើសិនមកយើងសម័យតែឃើញអ្នកនិពន្ធនឹងរំបាត់ណាគាត់តែនិពន្ធឲ្យគេស្ដាប់អើអើសុំដាក់មួយមកអូសុំភ្លេងមួយថាបងនេះគឺជាប្របីនីរបស់រដ្ឋទូតសាលេខរ៉ាក់យោណាមកក៏មានការធ្វើបាបដែរតែមិនហ្នឹងអត់ប្រាប់ហ្នឹងនេះសប្រាយសប្រាយមិនហ្នឹងមែនថ្ងៃនេះថ្ងៃនេះបាទលោកគ្រូអួយត្រូវតែសាងរូបភាពថ្មីសម្រាប់ fan អ្នកធ្លាប់តែស្ដាប់បទល្បីល្បីហើយឥឡូវនេះអ្នកនិពន្ធមករួមបាត់នឹងវិញអានេះក៏បង្ហាត់ក្បាច់បេក្ខជនចេះបាត់នឹងអត់មើលសុំភ្លេងទីមើលសុំភ្លេងសាក់បេក្ខជនចេះមុនចាំខ្ញុំញ៉ាំហេលេងលេងលេងអាយ៉ា
អាយ៉ាបើជួយជិះនឹងអស់អូឯកជននេះពិតជាហ្វេន TikTok មែនអត់ទេបែរថាថ្ងៃហ្នឹងបើលោកគ្រូរាប់ម្នាក់ឯងខ្ញុំជឿថាលោកគ្រូប្រកាសជាអៀនហើយបាទអញ្ចឹងខ្ញុំថយមកខាងនេះអញ្ចឹងសុំបួនអ្នកគាត់មកនេះមិនដឹងថាចាំមានហីអត់មានពាក្យថាហីអូខេអញ្ចឹងដើម្បីឲ្យកាន់តែល្អមើលហើយឲ្យកាន់តែមានភាពទាក់ទាញគ្នាច្រើនពេកអត់សូវហកខឹងខ្ញុំក៏ទៅខាងនេះដែរនោះអញ្ចឹងយើងតែស្មោះអត់ហេអូយធ្វើបានបាទទៅទាំងអស់គ្នាទៅទាំងអស់គ្នាអាអូអរគុណអរគុណច្រើនបាទអត់ទេអូយធ្វើបាបប្រែងគាត់ថាពួតអីខ្ញុំធ្វើបាបគាត់ពេកចង់ឃើញបងពិសេសហ៎អត់ទេបងពិសេសគាត់គាត់អត់គាត់អត់ទេបងពិសេសចេះរាប់ហើយមិញចេះរាប់សុបាយចូលក្តាមមកចូលក្តាមណាលើចូលក្តាមថាសុបាយឯងឯងមកសុំយើទៅសុបាយឯងឯងហ្មងកាត់ទុកថាមកផ្ទះហ្នឹងគឺបងប្អូនលើអត់នៅនៅតែយើងម្នាក់ឯងអូខេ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 បានភ្លេង1 2 3អូអេបោះព្រីយ៉ងអេអូបាយកជនលើក្លាហានណាហ៊ានបាញ់ណាកម្មការទៀតពី confident ទៀតពី confident ឥឡូវយើងបាន warm up ជាមួយនឹងតារាជួយរបស់យើងហើយហើយក៏ដល់ពេលដែលបងប្អូនត្រៀមទទួលយកបទពិសោធន៍ពីការ training និងពីតារាករយសុំជិះលោកគ្រូអុយមុនគេសុំជិះបាទខ្ញុំលើកយកបទមរតកដើមក្នុងហ្នឹងមានបច្ចេកទេសច្រើនក្នុងហ្នឹងមានការអឺនរលកសលេងប្រើប្រាស់ទឹកដមរបស់យើងអត្តន័យបទចម្រៀងមនោចេតនាបើយើងនិយាយទៅទៅ all in one ចែកទេសក្នុងទឹកអស់ច្រើនអញ្ចឹងខ្ញុំចាប់ឧទាហរណ៍ឲ្យនីកូគាត់យកបទពីដើមមកច្រៀងឲ្យមើលថានៅពេលដែលយើងច្រៀងទៅវាមានអីខ្លះណាចង់ឲ្យcompare គ្នារបៀបច្រៀងធម្មតាហើយនឹងច្រៀងដាក់មនោចេតនាបាទបងនឹងច្រៀង2 style ឲ្យអ្នកទាំងអស់គ្នាឃើញទី1 style បែបយុវវ័យនេះពេលបច្ចុប្បន្ននេះពេលបច្ចុប្បន្នគាត់អត់សូវយកអឺនច្រើនទេឧទាហរណ៍ស្រណោះភ្លៀងដូចសំនៀងស្រីបំពេរាល់ថ្ងៃឲ្យរៀមស្រមៃនឹកវាធម្មតាវាមានអឺនដែរតែអត់ច្រើនទេអត់ច្រើនដូចបាត់ពីដើមទេតែបើសិនជាអឺនមែនតែនហ្មងស្រណោះភ្លៀងដូចសំនៀងស្រីបំពេរាល់ថ្ងៃឲ្យរៀមស្រមៃនឹកអារម្មណ៍ពីរខុសគ្នាហ្មងមួយធម្មតាមួយមានប្រលឹកបើសិនជាយើងបាត់ភ្នែកទៅវាចេញរូបភាពហ្មងបាទបាទស្លាញ់ពីលោកគ្រូណាសម្លេងមានរូបភាពថាចែកនៅពេលដែលបត់ចម្រៀងពីដើមនៅពេលដែលច្រៀងតែងតែពណ៌នាពណ៌នាពីអីមួយពណ៌នាពីមនុស្សស្រីពណ៌នាពីធម្មជាតិពីខេត្តពីអីចឹងទៅឬក៏ពណ៌នាពី example ថាដូចស្រណោះភ្លៀងទាំងសម័យមកភ្លៀងហ្មងភ្លៀងហ្នឹងសេះហើយរ៉ាំនេះសិនណោះសម្រាប់ខ្ញុំណាអ្វីដែលខ្ញុំឆ្ងល់ខ្ញុំជឿថាបងប្អូនប្រកាសជាឆ្ងល់ដូចខ្ញុំដែរពាក់ព័ន្ធទៅនឹងការអឺន
ខ្ញុំចង់សួរលោកគ្រូដែរថាបើសិនជាអ្នកដែលអត់ចេះអឺនសោះគាត់មានវិធីអីនៅក្នុងការរៀនអឺនឲ្យលឿនបំផុតណាលោកគ្រូអឺននឹងវាតាក់ទងលើមេឡូឌីហើយនឹងសលេងតឹងអានេះត្រង់ត្រង់ណាដល់ពេលអឺនវាកើតសលេងផ្សេងក៏អូសទៅដល់ហ្នឹងតឹងតឹងវាមានឡើងចុះហ្នឹងទៅបាទដូចជាណាក្នុងហ្នឹងពេលយើងច្រៀងទៅអាចស្ទើរតិចអីធម្មតាយើងច្រៀងតឹងមិនអាចតឹងតឹងចំចំភ្លាមទេអញ្ចឹងយើងអាចប្រអូសទៅយើងស្ដាប់មួយភ្លេងទៅសលេងយើងចូលមួយភ្លេងគឺកាត់បន្ថយភ្លាវច្រើនហើយអាអឺននឹងបើនិយាយពីបច្ចេកទេសអារម្មណ៍មកវាប្រៀបដូចបាទវឹតចូលមកចូលឡត់ត្រជាក់ហើយចូលដល់បេះដូងនេះអាអឺនបានហ្នឹងក៏យើងត្រូវការប្រើដង្ហើមដែរដកដង្ហើមចូលឲ្យពោះប៉ោងទៅពោះប៉ោងមានន័យថាខ្យល់ហ្នឹងវាຕົកក្នុងពោះច្រើនដើម្បីឲ្យយើងមានខ្យល់បញ្ចេញបេក្ខជនរបស់យើងក្នុងរដូវកាលទី3នេះអ្នកដែលអត់ចេះច្រៀងគឺមានតិចអញ្ចឹងខ្ញុំចង់ឲ្យអ្នកដែលចេះច្រៀងហើយនិងអ្នកអត់ចេះច្រៀងមកខាងមុខអូខេចង់ឲ្យបងប្អូនទាំងពីរច្រៀងឲ្យលោកគ្រូស្ដាប់ហើយធ្វើការ correct 1 2 3យប់អើយយប់ជ្រៅរៀមនៅឯកាមើលដួងតារារះលើមេឃាក្រោមដួងច័ន្ទត្រីខ្យល់រងាដួងចិនកំព្រាវេទនាកន្លងអូជិះបានអងបាទគាត់ក្នុងហ្នឹងគាត់មានបច្ចេកទេសច្រើនក្នុងហ្នឹងគាត់អាចវិប្រេតបានអីបានល្អគាត់ជាទូសរសើរល្អចូលមកដល់អាយតោមកដល់អាយតោជឿនឯងជឿជាក់លើខ្លួនឯងតាបើជួបហើយចង់ជួបទៀតមិនចង់ឃ្លានពីស្នេហានឹងអាឡ័យជុំចិន្តាថាបាយតៃទី1ខ្សោខ្សោយប្រឹងអស់ហើយដកទៀតប្រឹងឲ្យដកទៀតសម្លេងរបស់យើងវាអត់ឡើងចុះឡើងចុះយើងទប់អត់បានអញ្ចឹងសម្លេងយើងរៀងរឹងរឹងហើយមួយទៀតការថ្នមសម្លេងយើងច្រៀងទៅគឺបើន័យថាបើនិយាយពី velocity វិញនិយាយកម្លាំងសម្លេងឬអឺតឺតឺតឺរហូតអត់មានអឺឡើងចុះឡើងខ្លាំងខ្សោយអញ្ចឹងមនុស្សចេតនាក៏អត់មានទេពេលដែលខ្ញុំពេលខ្លះខ្ញុំត្រូវមានកាតព្វកិច្ចនៅក្នុងការច្រៀងបទមួយហ្នឹងជាបទដែលខ្ញុំអត់ដែរស្គាល់ទេទី1កាត់ប្រូកាត់ប្រូហើយស្ដាប់បត់ដើមមើលគេលក្ខគេអឺនកន្លែងណាយើងកត់យើងហ៊ានណូតយើងណូតហើយយើងមើលយើងចាំថាអូកន្លែងដល់វគ្គហ្នឹងគេធ្វើលោកឬកន្លែងណាដែលគេត្រូវអឺនកន្លែងណាដែលគេត្រូវធ្វើសម្លេងខ្មោចធ្វើអីយើងកត់ទុកឲ្យហើយទៅដល់ពេលដែលយើងអត់សូវប្រកែមេឡូឌីឬក៏អត់សូវស្គាល់បត់ហ្នឹងផងយើងហ៊ានឆាប់ចាំហើយគុំទម្លាប់មួយដល់ពេលដែលចាក់បត់ដើមចាក់បត់ដើមហើយយើងច្រៀងជាន់ពីលើអត់ដឹងថាខ្លួនឯងច្រៀងមិនទេយើងលឺសលេងគាត់ផងឬលេងយើងផងចៃអត់ដាច់ពេលខ្លះយើងស្ដាប់តែសម្ចាក់ដើមចើដើមជ្រៀងព្រោះអីលេងខ្ញុំព្រោះចឹងដែរវាមែនតើចោលផៃជាបេក្ខជនចង់បានធីបមួយទៀតពាក់ព័ន្ធនឹងការបញ្ចោមនុស្សចេតនាអញ្ចឹងចង់ឲ្យតកម្មការយុបិនសំជ័យមកអឺតំបត់ក្នុងបទចម្រៀងមួយការបញ្ចោមនុស្សចេតនានេះអាចជាផ្នែកសំខាន់មួយខ្លាំងដែរពេលដែលយើងស្ដាប់តារាចម្រៀងជំនាន់ដើមលោកតាស៊ុនសិសមតដែលច្រៀងណាពេលដែលយើងស្ដាប់គាត់ហើយយើងសម័យទៅដល់ទស្សនវិជ្ជាមួយហ្នឹងឯងនឹងគឺជាមនុស្សចេតនាដែលគាត់ដាក់ចូលទៅធ្វើឲ្យយើងចូលទៅដល់ចំណុចមួយហ្នឹងហ្មងទីគាត់រៀបរាប់ពីមនុស្សស្រីស្អាតម្នាក់យើងសម័យដឹងថាមនុស្សស្រីហ្នឹងសក់វែងប្រះស្មាសក់ខ្មៅរលើបរលោកយើងឃើញចេញរូបភាពហ្មងចាចេញរូបភាពលោកគ្រូនិយាយមិញសម្លេងមានរូបភាពចាគាត់ធ្វើឲ្យឃើញហ្មងអញ្ចឹងបើសិនជាការដាក់មនុស្សចេតនាអត់ទៅដល់ចំណុចហ្នឹងអ្នកស្ដាប់អត់ទៅដល់ចំណុចហ្នឹងដូចគ្នាអត់ឃើញរូបភាពមួយហ្នឹងចេញពីសម្លេងហ្នឹងអញ្ចឹងចង់ឲ្យបងប្អូនទាំងអស់គ្នាយល់ពីអត្តន័យនៃបទចម្រៀងរបស់ខ្លួនឯងសិនហើយដឹងពីគ្រប់ពាក្យពេចន៍នៅក្នុងបទចម្រៀងរបស់ខ្លួនឯងនោះពេលហ្នឹងយើងនឹងអាចដាក់មនុស្សចេតនាចូលទៅតាមពាក្យពេចន៍នៅគ្រប់ម៉ាត់ដែលយើងច្រៀងបានដូចគ្នារៀនសមាសម័យដូចតតមុនតតមុនដែលគាត់រៀនសាសាសំដែងអ្នកសិល្បៈដូចបងធ្លាប់តែនិយាយប្រាប់ពីមុនអញ្ចឹងឧទាហរណ៍ថាបងតែងតែនិយាយប្រាប់សម្បត្តិដែលគាត់ចូលមក first grade អញ្ចឹង
ធ្វើជាអ្នកចម្រៀងតារាល្បីម្នាក់មិនមែនមានតែសំឡេងទេមានច្រើនទៀតនៅក្នុងហ្នឹងអញ្ចឹងវិញ្ញាសាច្រៀងរបស់យើងដូចយូប៊ីនិយាយមិញមិញក៏មានការសម្ដែងនៅក្នុងហ្នឹងដែរការសម្អាតសម័យដែលយើងរៀនពីសប្ដាហ៍មុនមកតែឥឡូវយើងច្រៀងឧទាហរណ៍ថាយើងច្រៀងពីនារីម្នាក់យើងត្រូវសម័យថាពិតជាមានមនុស្សស្រីម្នាក់ដែលនៅចិត្តយើងតែស្គាល់ស្គាល់យើងគឺដឹងហើយថាខ្ញុំអត់ដែរច្រៀងបាត់សំនៀងដើមសោះតែម្ដងគឺអាចនិយាយបានថាថ្មីសម្រាប់ខ្ញុំនេះសូមសំលេងភ្លៀងស្រោតតង់នៅលើបងអួយនឹងដល់គ្រាដើមដូចយល់សំថាចិនដែលស្មរបស់សង្សារប្រជាអភ័ន្តថ្ងៃយប់ឲ្យខ្ញុំស្រោតទាំងនេត្រារូលពេលថ្ងៃយប់ប្រឹងនឹងអើយសែននឹងរូលលឹងមាសស្ងួននួនធ្លួមស្នេហាគាត់ធីងស្ទើបន្តិចសម្ដែងប៉ុន្តែដោយសារតែអារម្មណ៍គាត់ទឹកមុខបញ្ចេញមកធ្វើឲ្យគាត់តារាសម្ដែងស្រាប់គាត់តារាសម្ដែងអត់ទេគាត់ដាក់ពាក្យមកសម្ដែងហ្នឹងគាត់មានអារម្មណ៍មកជាមួយអូអញ្ចឹងមិនអញ្ចឹងមកគាត់ឈ្នះហើយលោកអូតែបើគេអញ្ចឹងវាទាញខ្ញុំមកថាការគិតរបស់យើង focus លើសលេងផងក៏គាត់គាត់ច្រៀងផងដល់ពេលយើងច្រៀងតែគាត់សម្ដែងបានល្អជាងច្រៀងអញ្ចឹង 60% ឈ្នះច្រៀងអញ្ចឹងយើងមើលទៅអូគាត់ពេលខ្លះឡើយតែមើលការបច្ចេកាយវិការនោះសលេងគេអត់សូវចាប់គាត់ហ្នឹងគេសលេងទៀតហើយមាន effect មួយនេះទៀតខ្ញុំកាតែតែចំណុចមួយទៀតខ្ញុំគិតថាបើសិនជាយើងមានឱកាសនៅក្នុងការប្រៀបប្អូនណាខ្ញុំគិតថាអាចដូចថាវត្តអញ្ចឹងគាត់និយាយថាគាត់ចេះច្រៀងឯងតែបើសិនតែយើងបរៀនគាត់ច្រៀងគាត់ថាគាត់អាចរៀងគាត់បានឥឡូវឧទាហរណ៍តាមបងមួយចោះស្រោណោះភ្លៀងដូចសំនៀងស្រីសាមើលសំនៀងស្រីស្រីស្រីឃើញខាន់បានទីធ្លាប់លឺរាល់ថ្ងៃធ្លាប់លឺរាល់ថ្ងៃនោះមែនហីឯងធ្លាប់លឺរាល់ថ្ងៃធ្លាប់លឺរាល់ថ្ងៃខាន់បើអញ្ចឹងយើងត្រូវប្រើពេលជួយគាត់ច្រើនបើថាវត្តឯងវាវិញខ្ញុំឃើញគាត់អត់ប្រកែអឺនទេអញ្ចឹងគាត់យកវាហ៊ីវាចឹងវិញថាប៉ិតអឿនស្រួលឯអឿនអលក្ខនឹងកលកអឿនខ្លះក៏អឿនក្អោមមាត់អីចឹងទៅវាងាយស្រួលបើសិនតែយើងយល់សុំតិចនិចមួយពេលដែរពួកបងប្រាស្រ័យឬក៏អីចឹងចង់ដឹងថាហៅធូរជាពេលធ្លាប់ដែរពេលខ្លះច្រៀងដាក់មនុស្សចេតនាជ្រុលពេកណាធ្លាប់វាអួលនៅលើឆាកអញ្ចឹងច្រមុះយើងតាំងហីអញ្ចឹងយើងកុំផ្សូវប្រើសំឡេងបញ្ជូនទៅច្រមុះយើងច្រៀងភាច្រើនប្រើនៅក្អោមមាត់ការច្រៀងបញ្ជូនទៅច្រមុះឧទាហរណ៍ថាស្រោណោះភ្លៀងដោយសំនៀងស្រីឃើញច្រមុះច្រើនអត់អញ្ចឹងនៅពេលដែលយើងច្រៀងបោះមកក្អោមមាត់ស្រោណោះភ្លៀងដោយសំនៀងស្រីធ្លាប់លឺរាល់ថ្ងៃស្ដាប់មកវានៅកន្លែងនេះជាងនៅកន្លែងនេះចុះបើសិនអ្នកខ្លះគាត់ច្រៀងនឹងកុលកលោកលឺរាល់ថ្ងៃឲ្យរៀមស្រមៃនឹកភាកច្រើននៅត្នេះវិញអញ្ចឹងលើយើងថាថ្ងៃហ្នឹងសុខភាពយើងច្រមុះយើងអត់សូវល្អយើងបញ្ជូនមកកន្លែងផ្សេងសង្គ្រោះអីចឹងទៅខ្ញុំជិះឈប់អ្នកចម្រៀងគឺមានកន្លែង3នៅកន្លែងនេះទុកដែលយើងអត់ដឹងដល់ពេលយើងមិនមែនអ្នកចម្រៀងយើងដឹងថានៅតែមកកន្លែងណាស្តុក3នឹងមកខ្ញុំអត់ចេះខ្ញុំជូនទៅក្បាលបាទបាទអានេះវាដូចមីតចឹងសម្លេងវាចូលងល់ងល់ងល់ហ្នឹងរៀងមីតចឹងទៅដល់ពេលអាសម្លេងយើង
ជាងកោមាត់ហ្នឹងវា normal អឺ clear នឹងមួយគាត់អស់អឿនទៅត្រង់អញ្ចឹងទៅតែបើយើងចង់ឲ្យគាត់អឿនឲ្យគាត់អលៈរបៀបមិនវិញអញ្ចឹងណាលោកគ្រូរបស់ស័ករសៀលទុនទៀបរសាប់ចិត្តក្រៃជុំនោនីរដីដូចដងហើមស្រីពេលគេលំហើយងើគាត់មានអស់ហើយហ្នឹងបាទគាត់មានអស់ហើយអឺដោយសារជីវ័នគាត់ដាក់វិញ្ញាសាជ្រៀងណាបាទសូមមិញអ្នកវិញ្ញាសារំអូនឹកអូនថ្ងៃនឹកអូនយំនឹកអូននឹងអូនគ្រប់វេលាស្រមៃឃើញតែស្រងពុំងារជាប់ដួងចិនបងនៅពេលតែណៅរៀងហាយខ្ពស់យើងប្រើកម្លាំងខ្លាំងជាងមុនតែយើងអត់ទុកខ្សោយគ្រប់គ្រាន់ដែលយើងជៀងណោតខ្ពស់គឺអត់ផត់ផត់ចឹងធ្លាក់តែផត់ផត់ប្រើផ្លូវកាត់សម្រាប់ខ្ញុំណាឧទាហរណ៍ឥឡូវសូមទាំងអស់គ្នាព្រឹកនឹកអូនធ្វើមើលព្រឹកនឹកអូនព្រឹកនឹកអូនព្រឹកនឹកអូនអត់មានអឺនទេតែបើសិនតែយើងចង់ធ្វើអឺនព្រឹកនឹកអូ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 នថ្ងៃនឹកអូនថ្ងៃនឹកអូនមែនថ្ងៃនឹកអូនណូថ្ងៃនឹកអូនថ្ងៃនឹកអូនតម្ដងទៀតព្រឹកនឹកអូនថ្ងៃនឹកអូនគេ better អត់ឃើញវាលើអ្នកដែលមានជំនាញគាត់ correct ទេតែខ្ញុំជឿថាថ្ងៃនេះលោកគ្រូគាត់នឹងជួយបងប្អូនបានច្រើនហើយដោយសារបងធ្លាប់ច្រៀងជាមួយលោកគ្រូដូចគ្នានៅពេលដែលចូលទៅក្នុងស្ទីឌីយ៉ូគឺកន្លែងខ្លះយើងស្ដាប់គ្រូអាចអត់ដឹងទេតោះលោកគ្រូប្រាប់ពីក្រៅថាអូកន្លែងនេះចេះចឹងតាមរយៈការហ្វឹកហាត់បងប្អូនទាំងអស់គ្នាមានឱកាសក្នុងការសមជាមួយភ្លេងសមបទដែលយើងត្រូវប្រកួតសមជាមួយនឹងភ្លេងដើម្បីឲ្យលោកគ្រូភ្លេងគាត់ធ្វើការកែកន្លែងនេះបងប្អូនមានកំហុសត្រឹមតែឃើញព្រះអូដារីមបានជួបថ្លៃរីត្រីអានីរីត្រីដារីមបានជួបថ្លៃរីត្រីជាថៅច្បាស់រីត្រីដារីមបានជួបថ្លៃរីត្រីដែលនាំមកនៅក្តីវិញបាត់យកញោមបងឯងគោះជើងតាមពោបងស្ដាំតែរឹបស្រីគោះវាតាមពោជើងស្ដាំអានេះជើងបងឯងគោះយើងណាប្រាថ្នាសូមតែចិត្តភាំងក្តីធម្មតាគេស្ដាប់បទចម្រៀងគេមិនស្ដាប់អត្ថន័យតែយើងកាច់ខ្លាំងពេកពីពាក្យខ្លះវាអត់ច្បាស់អូអូនេះច្បាស់សុំច្បាស់ណាអូសិកលេងគាត់នេះមានអារម្មណ៍ក្អោមមាត់អញ្ចឹងទៅរៀងស្ដាប់ប្រូអស់ហ្នឹងអារម្មណ៍ស្រួលច្បាស់អញ្ចឹងអូនឯងយកអារម្មណ៍រៀមលូកដៃអោបក្រសោកាយអូរៀមលូកដៃអោបក្រសោមកាយហ្នឹងហើយប្រូជាងរៀមលូកធម្មតារៀមលូកដៃអោបក្រសោ
ុំកុំទៅកុំក្រលឹងទេដាច់ដាច់ពេកឲ្យបាទបាទយើងចិត្តដងថោថេមផូយើងដូរថេមផូគឺសាមនីកូថេមផូព្រមលួងដៃអោក្រសោបកៃអូណែថេមផូពេញពេញហ្នឹងហើយរៀមលួងរៀមលួងដៃអោក្រសម៉ែនេះក្រហ៎រៀមលួងដៃអោក្រសោបកៃអូបាត់ពីដើមយើងព្យាយាមអាពាកយើងច្រៀងមួយម៉ាត់មួយម៉ាត់ហើយនឹងការអឺនតែមិនបាឡែនឲ្យវាលឺស្មើគ្នាអឺនយើងឡើងចុះលឺក្លាក់ហ្នឹងក៏ត្រូវតែលឺដែរលឺស្មើគ្នាព្រោះព្រោះកន្លែងហ្នឹងព្រោះខ្មែរយើងកន្លែងខ្លះបត់ហ្នឹងវាចេះរីត្រីស្ងាត់សោហ្នឹងហើយគប់គេងកោចផ្លូវអឺនហ្នឹងគឺការភ្ជាប់ពីមួយពាក្យទៅមួយពាក្យមិនបាទមិនណោតទៅមិនណោតគឺមិនឲ្យវាគប់បោះខ្ញុំព្រោះចឹងគឺយើងដាច់តើកាយដឹងរាមតឹងតឹងម៉េចទុកសាយតិចទុកលើកើយដឹងឬទេតើកើយតែបានអត់ដើមនេះបានអត់តើកើយពេលខ្ញុំបិទមាត់ចឹងមានអរថាកាត់ដល់ផងថែមអត់ហងអត់ទេអត់ទេតើកើយដឹងឬទេឬទេនឹងຕົកទៀតទេមួយម៉ាត់ຕົកទៀតຕົកຕົកទៀតតើកើយនឹងនឹងឬទេថារៀមស្នើស្នើស្នើសាតាខ្ញុំមើលស្រែកបាត់មាត់ស្រែកមើលស្រែកបាត់មាត់យ៉ាអាហ្នឹងយើងឃើញຕົកសលេងហើយឃើញຕົកអាមីតយើងស្មើហើយសាក់ស្រែកទៀតណាយ៉ាដៃនៃនៅតែអញ្ចឹងប៉ុណ្ណឹងវាសម័យតែពេលយើងស្លៀកពាក់ទៅតែបុរាណជាមួយនឹងបាត់នឹងវាលោមខ្លាំងណាស់ដូចអាដួងតារាហ្នឹងព្រោះនំភ្លៀងដូចសំនៀងស្រីតែពេលដល់ណៃជាស្រនំភ្លៀងដូចសំនៀងស្រីដូចអញ្ចឹងណាយើងក៏ជួបមួយទៀតមិនចេះតែដកពូយើងជៀងពាក់កណ្ដាលទៀតលេងតែកាត់ហើយណាស់កាត់ទាំងហាមដកនៅចេតនាហូតទៀងទាំងធ្នេទៅភ្លាវនិសាទាំងហាមនេះបងមើលទៅកន្លែងខ្លះអត់ភ្លាវនិសាមានទាំងហាមជ្រៀងស្នើជាថ្មីស្ដាប់បានតែគាត់ថាទៅលាឡើងពេលឡើងណោតឡើងឡើងរួចសុំសុំមកណោតឡើងបាញ់ដែលថ្ងៃណាទៀតនឹងបានជួបស្នេហ៍មែនណោតមិនຕ້ອງនឹងនេះស្ដាប់សត្វហេជាជាក់លើខ្លួនឯងញ័រដៃអស់ហើយស្នេហ៍ស្នេហ៍ឲ្យថ្មីតែមួយទេមួយស្នេហ៍ជាថ្មីតែស្នេហ៍ដល់ថ្មីក៏ដល់ហ្នឹងហើយមិនកុំបាច់ខឹងស្រែកទេស្នេហ៍ជាថ្មីYeah. លេងបងបានជួបហើយចង់ជួបទៀតលែអលៃស្នេហ៍ដល់ទូតអៀនអលែបានមាន power បានជួបរៀបពេជ្រ
ខ្យល់និយាយខ្យល់ឲ្យច្បាស់មើលខ្យល់ខ្យល់អឺហើយមិនក៏មានពេលច្រៀងមិនអាចចាញ់ខ្យល់ចាស្លឹកឈើខ្យល់ផាត់លើបងរវិចអើច្បាស់មើលពីពេញសងសាលឹងឈើឆ្លផាន់លើហាងដូចជាលឹងដៃបងហើយស្នេហាដែលគ្មានសងខឹងឡើយណាខ្លោយសាមនាងឯងបបិជើងបតិអឺអឺអឺពេលយើងហឺហឺទៅវាដាច់ដាច់ណាសលេងយើងមិនអត់ជាប់គឺមេឡាឌីនេះបើយើងច្រៀងដាច់ដាច់ចឹងអត់ព្រោះទេហឹងដូចជាចាំមិនភ្លេងចាំក្នុងចិត្តជាប់ជានិញកុំកុំចែករព្រឹងនឹកអូនថ្ងៃនឹកអូនយំនឹកអូននឹងអូនគ្រប់វេលាយើងភ្លាវភ្លាវតិចតិចនិយាយតាប់ទៅរឿងចលាចលាចលាមានអារម្មណ៍ថាដូចអត់ចូលគ្នាសាកមើលនឹកអូនថ្ងៃនឹកអូនយំនឹកអូននឹងអូនគ្រប់វេលាស្រមៃឃើញតែស្រងពុំងាជាយឹមបលិនអាពាកយើងច្រៀងហើយនឹងការអឺនហ្នឹងវាស្មើគ្នាអលក្ខហ្នឹងអាកតុយហ្នឹងស្មើទៅព្រោះហើយទុនទៀបរស់សັບចិត្តក្រៃជុំនោនីរដីអឺដូចហ្មងគឺដកហាមអត់តនទេជុំនោនីរដីដូចដង្ហើមស្រីពេលគេលំហែលំហែលំហែកន្លែងហ្នឹងគ្រាន់តែគេភ្ជាប់ពាក្យលំហែទៅពាក្យអើយឯងលំហែមិនគួរនីមុលស្លាប់ចោលមកទៅរលឹកនឹងទៅសក់រលំខ្មៅនៅនឹងនេត្រាឆ្នាំមុនច្រើនខែកន្លងបងខានបានជួបស្រីបើដើមឃ្លាមកអត់ស្រួលហ្មងអត់ស្រួលឆ្នាំចឹងស្ទីលបាក់សុំធម្មតាមួយមើលសុំសាក់បើបើឆ្នាំមុនហ្នឹងហើយហ្នឹងសាក់ចំអោះឆ្នាំឆ្នាំមុនដើមឯងក៏បណ្ដាលដែរឆ្នាំមុនបាត់មកលឿនឆ្នាំមុនទៅអត់ដល់លឿនទេឆ្នាំមុនឆ្នាំមុន Yes better you ឆ្នាំមុនបងបានជួបនឹងអូនម្ដងយើងបញ្ចេញសលេងហាយច្រើនយើងរឹងសលេងបថយតិចទប់ក្អោមាត់យើងលេងហើយហាយទប់មាត់ឲ្យចេញហាយឃើញបាត់មាត់តិចភាកច្រើនគាត់មិនបានជិះមកលេងស្នេហ៍ស្នេហ៍ទាំងរហូតទាំងស្នេហ៍អាហ្នឹងអាឡែងដូចតាឆ្នាំមុនដូចគ្នាតាអូនភ្លេចស្នេហ៍យើងជាប់ពីហ្នឹងឯងគឺនឹងជាប់បានជួបបុប្ផាកញ្ញាដងម៉ៃខុសក៏តង់ស្លាប់ឡងហើយភ្លាវបណ្ដាយើងលើសតង់តិច over បានជួបបុប្ផាកញ្ញាដងម៉ៃសុបិនមួយថ្ងៃកញ្ញាក្រំតាំងស្វាយឈប់ឈប់
ប់ឈប់ឈប់ឥឡូវលេងតង់គាត់ហ្មងហ្នឹងគាត់គាត់ឡើងបន្តិចហ៎មែនទេគាត់រៀងសេចទៅចិត្តគាត់ឥឡូវឈៀងមើលស្ទង់មួយណាដែលខ្លួនឯងស្ទាត់ចិន្តានេះអីហ្នឹងហើយហ្នឹងហើយមិនហ្នឹងតង់មិនហ្នឹងហើយបានជួមបុប្ផាកញ្ញាដងម៉ៃសូបិនមួយថ្ងៃដល់តង់រហូតដល់គេលេងតាមឲ្យគេលេងតាមឲ្យត្រូវហើយគេលេងតាមត្រូវហើយខុសទៀតហើយជាងបានតង់ជាងបានតង់ឥឡូវបានជួបបុប្ផាកញ្ញាដកម៉ៃសូមមែនតែមកឲ្យទៅឈប់តាមជួយឯងបាត់ណាឈប់សិនឈប់ forget អានេះផ្លេចចោលអស់សិនទៀតទៅក្នុងចិត្តទៅក្នុងចិត្តបានជួបបុប្ផាកញ្ញាដងម៉ៃសូបិនមួយថ្ងៃស្រមៃមួយជាវិសោសម្លេស្រោសោសម្លេភ្លេងស្រោតតងនៅលើជាងក្អោមាត់មិនមែនសូសំលេងភ្លៀងស្រតតង់នៅលើបងអូននឹងដល់គ្រាដើមដូចយល់សំតែចិនខ្ញុំនៅចាំដប់ឆ្នាំក៏ដោយឲ្យតែបានជួបស្រីតែកន្លែងនេះយកគុលកវិញហីសេះហារុងរយតែចិនខ្ញុំនៅចាំដប់ឆ្នាំតែកន្លែងជាងអង់គ្លេសហត់ដល់តែចិនខ្ញុំនៅចាំដប់ឆ្នាំក៏ដោយឲ្យតែបានជួបស្រីបានបបផាជាឈ្មោះស្រងស្រីតានបាត់មកផាបាយយកមកច្រៀងទៀតកាលតោះកាលមើលតោះតោះតានបានបបផាជាឈ្មោះស្រងស្រីបាត់ព្រោះឯងតែមានអារម្មណ៍អាដើមឃ្លៀនបាត់មកនេះព្រោះកន្លែងនឹងហ្មងកាលរឿងរំដួលកាលរឿងរំដួលតាតាដែលវគ្គ training របស់យើងបានបញ្ចប់ហើយអរគុណលោកគ្រូអ៊ុយមែនតើអ្នកបានចំណាយពេល train ហើយនេះជាពីកម្មវិធីពីផលិតផល Get Me ផងដែរអរគុណអរគុណអរគុណបងអរគុណអរគុណអរគុណចា៎បានថ្ងៃនេះទទួលបានបទពិសោធន៍ច្រើនមែនតើសូម្បីតែយើងជាអ្នកជំនាញផ្ទាល់កន្លែងមួយចំនួននៅពេលដែលយើងលើលោកគ្រូនិយាយហើយមានអារម្មណ៍អូកន្លែងនេះមិនចេះកន្លែងនេះមិនចោះយ៉ាងទៅទីច្រើននៅក្នុងទីវីដេអូបាទបានចេញមកក៏សប្បាយចិត្តហើយជូនពរដល់បេក្ខជនទាំងអស់គ្នាខំអស់ពីសមត្ថភាពបាទអូខេអរគុណបងអរគុណច្រើនអរគុណដែលបានចូលរួមបាទដែលខ្ញុំគិតថាបាទនោះគឺទី1ការបត់បែនសំឡេងអឿនអីអញ្ចឹងណាហើយការដែលយើងប្រាទឹកដងរបស់យើងនឹងមនោសេតនាផ្សេងៗនៅក្នុងបត់បុរាណបន្ទាប់ពីទទួលបានការវឹកហាត់ពីគណៈកម្មការខ្ញុំមានអារម្មណ៍ថាទម្លាប់នៃការច្រៀងរបស់ខ្ញុំវាផ្លាស់ប្ដូរហើយទៅលើការអឿនទៅលើការដកដង្ហើមអីផ្សេងផ្សេងគឺគណៈកម្មការគឺគាត់បានផ្ដល់មកឲ្យពួកខ្ញុំច្រើនដែលស្រមៃឡានៀបជុំជាចាប់តាមចិនពីខ្លួនយើងនេះលើយើងក៏ទទួលបានពីពេលទីបងហើយស្មាត់ពីបើគ្រប់គ្នាបានដឹងញញឹមជឿជាក់លើកេតស្ពី
Road to the Star ជាកម្មវិធីប្រកួតទេពកោសល្យចម្រុះរួមច្រៀងសម្ដែងនិងបង្ហាញម៉ូដបេក្ខជនដែលដាក់ពាក្យមកកាន់កម្មវិធីត្រូវចេះជំនាញណាមួយក៏បាននេះគឺជាបេក្ខជនទាំង13រូបរបស់ Road to the Star នៅក្នុងសប្តាហ៍នេះតើបេក្ខជនរូបណាដែលធ្វើបានល្អជាងគេហើយបេក្ខជនរូបណាដែលធ្វើមិនបានល្អនឹងត្រូវចាក់ចេញពីកម្មវិធីអ្នកសិជនជាទីមេត្រីនេះគឺជាឆាកប្រកួតកម្មវិធី Road to the Star សប្តាហ៍ទី6វិញ្ញាសាបទចម្រៀងមរតកដើម The Golden Song នេះគឺជាវិញ្ញាសាដ៏លំបាកដែលកម្មវិធីរបស់យើងបានដាក់ឲ្យបេក្ខជនប្រកួតនៅក្នុងសប្តាហ៍នេះដោយសារតែកម្មវិធី Road to the Star គឺជាកម្មវិធីប្រកួតទេពកោសល្យចម្រុះហើយបទចម្រៀងគឺយើងប្រកួតទៅលើបទចម្រៀងយុវវ័យប៉ុន្តែកម្មវិធីរបស់យើងបានយកបទចម្រៀងមរតកដើមឲ្យបេក្ខជនធ្វើការប្រកួតព្រោះយើងចង់ឲ្យបេក្ខជនរបស់យើងចាប់ដាំដុសខាសមត្ថភាពពីបទចម្រៀងមរតកដើមដែលសម្បូរទៅដោយបច្ចេកទេសនិងពោពេញទៅដោយទេពកោសល្យដែលបេក្ខជនត្រូវតែឆ្លងកាត់បេក្ខជនដែលប្រឈមមុខជាងគេគឺជាបេក្ខជនដែលដាក់ពាក្យមកកាន់វិញ្ញាសាសម្ដែងនិងវិញ្ញាសាបង្ហាញម៉ូដពួកគាត់ក៏ត្រូវឆ្លងកាត់វិញ្ញាសានេះដូចគ្នាហើយដូច្នេះហើយយើងសង្ឃឹមថាបេក្ខជនទាំង13នឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពឲ្យអាចឆ្លងផុតវគ្គនេះទេសជនជាទីមេត្រីបេក្ខជនទាំង13ដែលនឹងត្រៀមប្រកួតនៅក្នុងពេលបន្តិចទៀតនេះក៏បានផ្លាស់ប្ដូរការរៀបចំខ្លួនម៉ូដសក់ជាមួយនឹងផលិតផល Gatsby ហើយក៏បានស្លៀកនៅសម្លៀកបំពាក់ដែល design ដោយ brand ដ៏ល្បីគឺ brand Calvin ដែល design ដោយលោក Oliver Kung ការ design នេះក្នុងថ្ងៃនេះគឺ inspire រវាងវប្បធម៌បរាណនិងសម័យរួមបញ្ចូលគ្នាក្រោមការប្រកាន់នូវគោលជំហរការអភិរក្សបរាណនិងអភិវឌ្ឍសម័យហើយសម្រាប់ស្នាដៃរបស់លោក Oliver Kung ក៏បានឈ្នះពានរង្វាន់មកពីការបង្ហាញម៉ូដនៅឯក្រៅប្រទេសនៅលើឆាកអន្តរជាតិដូចជាប្រទេសវៀតណាមម៉ាឡេស៊ីនិងប្រទេសអ៊ីតាលីផងដែរហើយដូច្នេះនៅក្នុងរដូវនេះបេក្ខជនពិតជាលេចធ្លោតើសមត្ថភាពរបស់បេក្ខជននឹងលេចធ្លោដែរឬទេហើយបេក្ខជនអាចធ្វើល្អដល់កម្រិតណាការប្រកួតសប្តាហ៍ទី6វិញ្ញាសាបទចម្រៀងរដូវដើម The Golden Song សូមចាប់ដើមបេក្ខជនដែលនឹងត្រូវបង្ហាញសមត្ថភាពដំបូងគេគឺ Richard រាត្រីដែលបានជួបនឹងនួនល្អនៅបាត់ដំបងមាត់ស្ទឹងសង្កែយើងទាំងពីរនាងសញ្ជាតិស្បត់ស្បែក្រោមដួងព្រះខែរៀងពេញបរមីរៀងលូកដៃអោបក្រសោកាយអូរាត្រីស្ងាត់សូនដោយស្នេហ៍ពាក់ដៃផែនអើយផែនអូញញឹមមានន័យប្រហាក្លិនស្រីជាប់នឹងដៃបងរីត្រីរណោប្ដូចផ្ដើមនឹកពើសល់តែតាវ៉ៅសាសប់ឆ្លើយឆ្លងជុំ
ពីអូនដែលធ្លាប់សាសងនៅបាត់ដំបងមាត់ស្ទឹកសង្កែសូមផ្ដាំតាមទឹកភ្នាល់នឹកតាមខ្យល់ឲ្យចោលនេះមុលវិលមករកស្នេហ៍ដូចគ្រាត្រីកាលពេញបរមីខែនេះស្ទឹងសង្កែក្រុងបាត់ដំបរីត្រីរណោប្រដូចផ្ដាំនឹកពើសល់តែតាវ៉ៅសាសັບឆ្លើយឆ្លងជុំនុងពីអូនដែលធ្លាប់សាសងនៅបាត់ដំបងមាត់ស្ទឹកសំកែសូមផ្ដាំតាមទឹកភ្នាល់នឹកតាមខ្យល់ឲ្យចោលនេះមុលវិលមករកស្នេហ៍ដូចគ្រាត្រីកាលពេញបរមីខែនេះស្ទឹងសង្កែក្រុងបាត់ដំអរគុណរីឆាតបាត់ភ័យនៅភ័យនៅភ័យតិចតិចហ្មងមិនមែនមែននៅភ័យពេលច្រៀងមិនមានអារម្មណ៍ថារីឆាតភ័យហើយតាំងចិត្តថាត្រូវតែធ្វើឲ្យដល់ចប់ខ្ញុំឲ្យមានកំហុសអ្វីដែលខ្ញុំឃើញណាខ្ញុំគាត់ព្យាយាមប្រឹងធ្វើឲ្យបានល្អការប្រឹងរបស់យើងហ្នឹងវាមានចំណុចល្អបានផលពីវាហើយមានចំណុចដែលមិនល្អបានផលពីវាដូចគ្នាចំណុចល្អហ្នឹងត្រង់ថាចេះគ្រប់ម៉ាត់នៃប្រូចម្រៀងរបស់រីឆាតហ្នឹងគឺចំចំបានល្អទាំងអឺនអីផ្សេងផ្សេងហ្នឹងគឺធ្វើបានល្អច្រើនតែក្នុងហ្នឹងក៏វាមានចំណុចខ្វះខាតខ្លះៗដែរដូចជាកន្លែងខ្លះវានៅរឹងរឹងនៅឡើយអញ្ចឹងណាបាទហើយបញ្ហារបស់រីឆាតមួយទៀតគឺភាគច្រើននៅកន្លែងទៀបទៀបគឺធ្លាក់អត់ដល់កន្លែងនេះដោយស្នេហ៍ពាក់ក្តីភ័យភ័យហ្នឹងទៅវាធ្វើឲ្យទាំងហើមរបស់យើងវារៀងមើលទៅដូច hip hop hip hop ហ្នឹងនៅក្នុងហ្នឹងណាគាត់ថានៅក្នុងថ្ងៃនេះបើនិយាយជារួមហ្មងបងពេញចិត្តដោយសារមើលមកឃើញថាវាស៊ីមួយបរិយាកាសបទចម្រៀងហើយអត្តចរិតរបស់រីឆាតទៀត
មកគឺវាកំពុះសកុំមកដឹងហើយកំឡោះបាត់ចំបងមើលមកសតុនផ្អែហ្មងមើលទៅនិយាយមើលមកគួរឲ្យចង់មើល show ហ្នឹងរៀបចំ background រៀបចំ band រៀបចំសម្លៀកបំពាក់មកគួរឲ្យចង់មើលតែបងភីសែនមានយល់វាមានឃើញមួយដូចខ្ញុំហ្មងព្រោះខ្ញុំគិតថាប្រហែលជាបងភីសែនក៏អាចឃើញដូចខ្ញុំដែរគាត់ព្រោះបែបសម័យបាទជា style របស់គាត់ហ្មងហ្នឹងហើយបើតែគាត់ព្យាយាមធ្វើអឺនបានច្រើនមែនប៉ុន្តែជា style សម័យវិញណាតែគាត់ទទួលយកបានបើនិយាយទៅព្រោះมัน perfect ទេតែព្រោះហើយគួរឲ្យចង់ស្ដាប់ចង់មើលអរគុណច្រើនបងបើអារម្មណ៍ចាច់ដូចអ្នកទស្សនាខ្ញុំមានអារម្មណ៍ថាដូចសំភើបានមើលបានទស្សនាវាចឹងបានស្ដាប់បាទថ្ងៃនេះតែងខ្លួនសង្ហាខ្លាំងហ្មងណាខ្លួនថាសង្ហាលៀមហៅគេហ្នឹងមែនណាមុនឃើញសម្រស់របស់រីឆាតណាបេក្ខជនដែលត្រូវបង្ហាញសមត្ថភាពជាម្ដងរីឆាតដល់ពេលគាត់តែឃើញគេភ្លាមឆាតអត់ទេសម្រាប់ខ្ញុំគិតថាឈុតមួយហ្នឹងគឺស៊ីមួយគាត់ខ្លាំងមែនតើដោយសារតែជាមួយនឹងអតៈចរិតរបស់រីឆាតគាត់រៀងសកួតសង្គមហើយតទៅថែមឈុតនេះទៀតមានអារម្មណ៍ថាឃើញគាត់សង្ហាហ្មងហើយមិញហ្នឹងនៅពេលដែលស្ដាប់បទចម្រៀងហើយខ្ញុំសម្លឹងឃើញតែគាត់ខ្ញុំដូចកំពុងតែឃើញកំឡោះបាត់ដំបងមួយរូបដែលកំពុងតែឈរបង្ហើសំនៀងនឹកដល់មនុស្សស្រីម្នាក់សម័យដែលខ្លួនអញជាទួស្រីទៀតអីយ៉ាអូស្រីខ្ញុំវិញឆ្ងាយអ្ហាតឡប់មកវិញអត់ទេថាជាអាចអញ្ចឹងមែនដោយសារតែយុបមានខំចេះជួយមានន័យថាបងឃើញយុបមានណាព្យាយាមបោះការសម្ដែងឲ្យទៅរីឆាតរំលឹកទេដោយសារអីដឹងអត់យុបមានឃើញរីឆាតអត់កម្រើកមកខាងហ្នឹងហើយក៏ខំធ្វើឡើងឆ្កឹងកណាត់ខោមានខំជួយបងនិយាយមែនណារីឆាតមិញបងភ័យខ្លាំងមែនតើដោយសារបងបានប្រាប់ថាអូខេវត្តមានយើងត្រូវតាមានកាយវិការទៅដើម្បីវាដូចជាអីគេគ្រឿងខ្លែមួយចូលជាមួយនឹងចម្រៀងរបស់យើងទៅបីយ៉ាងណាក៏ត្រូវតែមានប៉ុន្តែដល់ពេលឃើញរីឆាតបុកជាមួយនឹងកាភ័យចាប់ដើមមកគឺដៃនៅណែរហូតខំផឹងបោះឲ្យឥឡូវសួររីឆាតមកពីខ្វះតួស្រីត្រូវអត់ហ្នឹងហើយបងមិនដឹងបងយុបមិនអញ្ចឹងអរគុណបងយុបច្រើនមែនតែគាត់លេងមកជាមួយជាងមានអារម្មណ៍ថាគាត់ចូលតួចង់បោះទៅគាត់ទៅមកអូខេការតិចតួចនេះបានពីបងយុបដែរមានអារម្មណ៍ថារីឆាតឆ្មាលាក់កញ្ចក់តើម៉េចសិរីឆាតឆ្មាលាក់កញ្ចក់ពីព្រោះនៅពេលដែលគាត់មកកម្មវិធីរបស់យើងតំបងហ្វេនរូមទូរស័ព្ទប្រកាសជានិយាយថាមើលទៅសុភាពសុភាពបាទមើលទៅមិនសមថាចេះខ្លែមសំដីចេះតែងខ្លួនតែអីសមត្ថភាពតាមសព្ទាទៀតក៏អញ្ចឹងដែរគឺភាកច្រើនគឺអត់សូវឲ្យធ្វើឲ្យពួកយើងមានអារម្មណ៍ហាងខកចិត្តខកចិត្តទេមកគឺ surprise រហូតអរគុណរីឆាតអរគុណច្រើនបងបេក្ខជនដែលត្រូវបង្ហាញសមត្ថភាពជាបន្តថាវ៉ាត់នាងស្រីធ្លាប់លឺរាល់ថ្ងៃឲ្យរៀមរាល់ថ្ងៃនឹងរាល់ពេលថ្ងៃយប់ព្រឹកនឹងអើយសែងនឹងរលឹកមាសងួននួនធ្លាប់ស្នេហាน้องเพลียงโดยชมเรียงสนายชิงน้องบมเปเอาไอ้ก้อยเลือเอาราไอ้เลยบันปื้อตื้อนาเอาไอ้เรียมคล้าย
ខ្សាព្រមតែចិនដាជាឆ្ងាយពីបងអូនភ្លេងហើយភ្លេងណើយកុំសត់អូនភ្លេងបនដែលរៀមបំពេនួនលងភ្លេងមុំពូខ្នើយភ្លួមកលកើយមិនដែលឲ្យមកអូនភ្លេងចំណងដែលអូននឹងបងក្នុងថ្ងៃរៀមកើស្រោនងក្លៀងធៀងទាំងទឹងភ្នែកជារៀងរឿងសងវិញរឿងជីវិតខ្លោចសាទៅថ្ងៃមុំទៅកុំព្រាវេទនីដួងចិត្តជីវិតអិនណៃលូថ្ងៃអើសាកុំសត់អូនភ្លេងបនដែលរៀមបំពេនួនលងភ្លេងមុំពូខ្នើយធ្លួមតលកើយមិនដែលឲ្យមកអូនភ្លេងចំណងដែលអូននឹងបងក្នុងថ្ងៃរៀមកើរៀងទៀងទឹងភ្នែកជារៀងរឿងសងវែងរឿងជីវិតខ្លោចផ្សាថ្ងៃនិងទៅមុំកុំព្រាវេទនីដួងចិត្តជីវិតអិនណៃលុះថ្ងៃអើសានឹងឯសវត្តបាទបងបងឃើញ performance មួយនេះគឺ good ដោយសារបងអត់ទាន់និយាយពីសម្លេងបងនិយាយពីការបញ្ចូលអារម្មណ៍បងមិនស្មានថាអាចចាប់ចង្វាក់បានច្រៀងបានដាក់វាសាសម្ដែងប៉ុន្តែច្រៀងមកបានប៉ុណ្ណឹងជាពិសេសមែនទេដោយសារយើង train មុនមកហ្នឹងមានអារម្មណ៍ថាស្ទើរមែនតើអញ្ចឹងអញ្ចឹងណាបាទប៉ុន្តែមកដល់នេះគាត់ធ្វើបានប៉ុណ្ណឹងបងគិតថាសម្រាប់បង good តែប៉ុន្តែចេះទេអ្វីដែលគួរសរសើរគាត់បាទដាក់ពាក្យមកសំដែងវិញ្ញាសាសំដែងហើយគាត់អត់ធ្លាប់ច្រៀងពីមុនមកហើយគាត់ផ្ញើខ្លួនមកក្នុងកម្មវិធីរបស់យើងដើម្បីធ្វើការវឹកហាត់ថ្ងៃនេះធ្វើអត់បានល្អទេបាទប៉ុន្តែការតាំងចិត្តរបស់ថាវ៉ាត់ខ្ពស់តែធ្វើឲ្យថាវ៉ាត់ធ្វើបានបាល់ប្រពន្ធហ្នឹងទី1អ្វីដែលបងសរសើរគឺចូលត្រូវតង់បាទបងអ្នកដែលអត់ចេះច្រៀងសោះហ่าចូលត្រូវតង់ឯងទី2ចង្វាក់ដោយបងពិសែនគាត់និយាយមុនហ្នឹងអញ្ចឹងមានខុសខ្លះប៉ុន្តែភាគច្រើនគឺត្រូវ
បាទបងវាអត់ធ្វើឲ្យយើងនឹងពធុពធះចំណុចនេះគឺជាស្ទើណោតខ្លាយខ្លះប៉ុន្តែគាត់ថាយើងដូចធម្មតាដូចយើងឡើងជ្រៀងឲ្យគេមើលអញ្ចឹងណាពេលខ្លះអ្នកមើលគេអត់សូវអត់សូវម៉ាញរឿងថាភ្លាវភ្លាវទេព្រោះព្រោះអីគេមើលសប្បាយឡើងជ្រៀងគេអោអោថាវត្តមានការសម្ដែងនៅក្នុងហ្នឹងអញ្ចឹងមើលទៅដូចរបៀបថាឥឡូវយើងសម័យមួយថាចេះបាទបើសម័យថាមិនមែនជាអ្នកចម្រៀងជ្រៀងតែសម័យជាតួឯកប្រុសនៅក្នុងរឿងមួយដែលគាត់សាសាប់វិញអូខេបើហ្នឹងពីព្រោះថាវត្តអ្នកសម្ដែងតើវិញ្ញាសាសម្ដែងគាត់ដាក់មកសម្ដែងអញ្ចឹងអ្វីដែលគាត់ត្រូវធ្វើគឺវិញ្ញាសារបស់ខ្លួនគាត់ហ្នឹងហើយបានលោតទៅប្រើវិញ្ញាសាផ្សេងមួយទៀតអូខេចំណុចហ្នឹងខ្ញុំពេញចិត្តគាត់ថាបើថាវត្តមានពេលច្រើននៅក្នុងការហ្វឹកហាត់អាចព្រៀនអាចជ្រៀងល្អជាងនឹងដោយសារអ្វីដែលខ្វះខាតរបស់គាត់ធំបំផុតហ្នឹងគឺអឺនអឺនស្មើចេះហ្មងរឹងហើយស្មើដែលកលែងទលុកលាក់ទាំងហ្នឹងគឺធ្វើអត់បានទេតែថាវត្តរឹសផ្លូវមួយយកត្រង់ស្រណោះភ្លៀងដោយសំនៀងស្រីព្រោះមែនតើគឺគេអាចជ្រៀងអញ្ចឹងឯងស្រណោះភ្លៀងដោយសំនៀងស្រីលំលឺរាល់ថ្ងៃវាមានចោះទៅក្រុមអីល្មិចល្មួលច្រើនទៀតតែអូខេសម្រាប់ខ្ញុំអឺតារាសម្ដែងធ្វើបានប៉ុណ្ណឹងអូខេខ្ញុំចូលចិត្តតែសំខាន់អឺបងចូលចិត្តមិនប្រកាសថាតារាសម្ដែងចូលចិត្តទេតើតើមើលតារាសម្ដែងពេញចិត្តឬអត់ថាបានអត់ថ្ងៃហ្នឹងថាវត្តធ្វើឲ្យបងខឹងមែនតើខឹងទៀតហើយខឹងទៀតហើយតែកំដរ first minute ងើបឈរតែនេះខឹងមែនតើនោះខឹងប្រេងនេះខឹងមែនតើដោយសារអីការងារបងគឺអង្គុយចាប់កំហុសអនឡាញនៅលើកាយវិការការបច្ចេកញអនឡាញអូឲ្យបងចាប់កំហុសអត់បានផងទៅបើតែបងខ្ញុំ shout out ឲ្យធ្វើឡើយបងខ្ញុំសុំកាត់មួយបងខ្ញុំ shout out ទៅបងប៊ីនដែរដោយសារតែនៅក្រោយឆាកមិញពេលដែលហើយក្អៅនៅបងប៊ីនថាចាអូនស៊ូស៊ូបងនៅតែពេលនេះខ្ញុំភ័យខ្លាំងមែនទែនតែខ្ញុំបានកម្លាំងចិត្តពីគាត់ដូចគ្នាខ្ញុំមានមើលឃើញចំណុចមួយអត់ការបារម្ភរបស់គាត់ហ្នឹងទៅជាចូលអារម្មណ៍ជាមួយនឹងចម្រៀងហ្នឹងវិញបារម្ភមិនភ័យបារម្ភបារម្ភបារម្ភភ័យលេងចូលទៅស្រណោះភ្លៀងជុំបារម្ភគាត់ហ្នឹងស្រណោះភ្លៀងកំពុងជិងពីមនុស្សស្រីម្នាក់អនុសាវរីយ៍អញ្ចឹងអាកាប់បាទហើយអ្នកខ្លះបារម្ភពេកអាចជាខុសវិញហ្នឹងហើយត្រូវហើយបាទក៏ដល់មកសួរខ្ញុំដែរហ៎បងខ្ញុំភ័យត្រូវធ្វើម៉េចខ្ញុំមានអីក្រៅបើអូនមកមានអីធ្វើកើតក្រៅពីកម្លាំងចិត្តឲ្យហីឲ្យស៊ូស៊ូខំពួតបានអូនថ្ងៃក្រោយហ៎បើថាអ្នកស៊ូហ៎ដូចគេថាពលឡានត្រូវធ្វើម៉េចថើបកង់ឡានហ្នឹងអត់ទេថ្ងៃទាំងអាទិត្យណាមួយចាំឲ្យខាងមកអត់ទេស៊ូអត់ទេមែនទេបាទតែពិតអត់ត្រូវនេះថើបអ្នកស៊ូថើបអ្នកភ្លេងបាទអ្នកភ្លេងជួយអរគុណខ្ញុំនិយាយទៅតាក់ទងមួយការសម្ដែងនេះវិញនេះណាចាសម្រាប់បងបងពេញចិត្តអញ្ចឹងបងថាបងមានអីធ្វើណាមានជាការខាត់បន្តិចបន្តួចតែពិតនេះជាអីមួយចង់ឲ្យបេក្ខជនបន្តក្រោយក្រោយទៀតក៏បានដឹងថាអីដែលគណៈកម្មការបានត្រេនពីថ្ងៃបញ្ជាក់ឲ្យថាការច្រៀងសុំមកជាមួយនឹងការសម្ដែងអញ្ចឹងនេះជាផលដែលថាវត្តទទួលបានប្រសិនបើថាវត្តសលេងយើងស្ទើរតែយើងបានសម្ដែងអញ្ចឹងយើងលាក់កំហុសដែលយើងស្ទើរកន្លែងណាណាគេអត់សូវចាប់អារម្មណ៍យើងទេអញ្ចឹងនេះជាអីដែលគណៈកម្មការប្រាប់ពីថ្ងៃឲ្យថាវត្តបានយកមកប្រើតែអីដែលទៅសារថាវត្តមួយត្រង់ចេះទេជៀងខុសមួយម៉ាក៏ដោយប៉ុន្តែថាវត្តបានយកការសម្ដែងមកខ្លួនឯងមកជួយលាក់នៅកន្លែងចំណុចខ្វះខាតឲ្យពេលថាវត្តរៀនជៀងពីថ្ងៃហើយនឹងឥឡូវគឺទៅសារគណៈកម្មការដែលមានពេលខ្លីត្រឹមតែ2ម៉ោងបរិយមនុស្សដែលអត់ចេះជ្រៀងមកជ្រៀងបាត់ពីដើមបានបើទោះបីមិនពីរួចប៉ុន្តែយើងស្ដាប់បានបាទជាការពិតបងអរគុណសារគណៈកម្មការបាត់យើងម្ដងអរគុណច្រើនអរគុណថាបាត់អរគុណច្រើនបាទហើយកញ្ជួនបន្ទាប់នៅក្នុងវិញ្ញាសាចម្រៀងមរតកដើមផាមីអ
ថ្ងៃនឹកអូនយំនឹកអូននឹងអូនគ្រប់ពេលាស្រមៃឃើញតែស្រងគំងាជុំដួងចិនបងត្រូវខមមិនប៉ាមីច្រើនពាក់ព័ន្ធនឹងសំឡេងតែទុកសិនពីអ្នកខ្ញុំចាំដាក់ម៉ូគ្នាចំចំទុកឲ្យយូប៊ីនដាក់មុនតោះយូប៊ីនមុនវិញប៉ាមីគាត់ដាក់មកមានសាររួមណោះប៉ុន្តែមកមកឃើញប៉ាមីចូលច្រៀងអញ្ចឹងសម្រាប់ខ្ញុំខ្ញុំអត់ជំនាញទៅលើខាងស្ដាប់នឹងសំឡេងទេខ្ញុំចាំស្ដាប់ពីបងនីកូជាមួយបងពីតានប៉ុន្តែក៏សម្រាប់ខ្ញុំប្រើអារម្មណ៍ជាអូឌៀនមួយរូបហ៎បងខ្ញុំក៏មានអារម្មណ៍ថាវ៉ាវមានអារម្មណ៍ថាវ៉ាវតែគាត់អាចធ្វើបានប៉ប៉ុណ្ណឹងហើយបើឥឡូវហ្នឹងបើឲ្យខ្ញុំខមមិនខ្ញុំសូមខមមិនទៅលើការដាក់អារម្មណ៍ក៏ដូចជាទឹកមុខនិងកាយវិការរបស់តាមីមុនភ័យអត់ភ័យអត់មិនហ្នឹងពេលចូលដំបូងភ័យពេលបន្ទាប់ enjoy បង enjoy ហ្នឹងបងមានអារម្មណ៍ថាអញ្ចឹងបែរជាតាមី
ផ្ដោតទៅលើការច្រៀងខ្លាំងពេកធ្វើឲ្យកាយវិការអត់ច្បាស់លាស់នៅពេលដែលអត់ច្បាស់លាស់វាដូចទៅមកទៅមកវានៅដដែលៗពីដំបូងយើងអត់ទាន់ច្បាស់ថាអាចពីដំបូងភ័យអញ្ចឹងទៅយើងអត់ទាន់ដឹងថាយើងត្រូវធ្វើអីឲ្យច្បាស់ច្បាស់ហើយបន្តមកក្រោយពីភ័យយើង enjoy ហើយតែយើងវាទៅជាកាយវិការវិលទៅវិលមកដដែលៗអញ្ចឹងវាអត់ផ្ដាល់នៅអ្វីដែលថ្មីដូចបងបានប្រាប់ពេលដែលវគ្គ train អញ្ចឹងឲ្យយល់ពីអត្ថន័យនៃជំនាញឲ្យច្បាស់ថាគេចង់និយាយពីអីហើយយើងកាយវិការតាមនឹងប្រូលតាមមែនតាមប្រូលចំចំនេះនៅមកនៅគ្រាន់ថាឲ្យតាមនឹងឲ្យបង្ហាញនូវភាពសង្ហារបស់យើងចេញមកអញ្ចឹងអូខេតែតទៅមានអារម្មណ៍ថាកាយវិការប៉ាមីធ្វើអត់តាន់បានពេញលេងល្អបាទបងអរគុណតើក៏ប៉ុតទៅចេះអ្វីដែលអត់ពេញលេងហ្នឹងណាសម្រាប់បងណាអារម្មណ៍របស់បងមានអារម្មណ៍ចេះដូចជនជាតិកូរ៉េអូប៉ាដែរនិយាយថាគាត់ហ៊ានឈៀងខ្មែរអញ្ចឹងព្រោះទឹកមុខការរៀបចំខ្លួនកាយវិការរបស់ប៉ាមីទៀតមើលទៅអត់សូវបុរាណអត់សូវរបៀបស័កសមមួយបាត់មកដកដើមឯងអញ្ចឹងដូចឲ្យអូប៉ាងមកជ្រៀងមករៀនជ្រៀងបាត់ខ្មែរអញ្ចឹងហើយសលេងគាត់អត់សូវច្បាស់ទៀតគាត់អត់សូវបកែអឿនគាត់ជ្រៀងធ្រងអញ្ចឹងធ្រងទៅវាធ្វើឲ្យស្ដាប់ទៅអត់សូវច្បាស់ម៉ានទេតែចំណុចមួយទៀតបងសួរប៉ាមីមួយនៅពេលដែលយើងប្រាប់មនុស្សស្រីម្នាក់ជាពិសេសមនុស្សដែលយើងស្រឡាញ់ទៀតហើយយើងនឹកគេអនឡាញសោកសบายអញ្ចឹងគេអត់ជឿអនឡាញទេពីព្រោះនៅពេលដែលយើងព្យាយាមប្រាប់អ្នកណាម្នាក់ថាអូយខ្ញុំនឹកអ្នកឯងណាអូយខ្ញុំនឹកអ្នកឯងអូយអ្នកណាអារម្មណ៍ប៉ាមីមិញគឺចឹងប៉ុន្តែបើសិនតែយើងចង់ប្រាប់ពីអារម្មណ៍របស់យើងខ្ញុំនឹកអ្នកឯងខ្លាំងណាខ្ញុំនឹកអូនខ្លាំងណាអីចឹងទៅឬយូមីន I miss you អីចឹងនឹកយូមីនខ្លាំងណារបៀបចឹងយើងមិនព្យាយាមបង្ហាញអារម្មណ៍ហើយយើងអូយើងអត់គេយើងពិបាកចិត្តមិនអីមិនតែប៉ាមីមិញក៏ហក់គេសប្បាយអឹកចម្រៀងមុតច្រៀងថានឹកតែមុខអញ្ញឹមអត់ទេមែនតាមពិតខ្ញុំគិតថាត្រូវអារម្មណ៍វិញដោយសារអីយើងស្ដាប់ប្រូបត់នឹងឲ្យច្បាស់មានន័យថាប្រូហ្នឹងមិនប្រូបាយគ្នាទេគាត់ណូអត់បាយគ្នានៅស្រឡាញ់គ្នាតែគាត់ឆ្ងាយគ្នាបន្តិចប៉ុន្តែនៅពេលដែលយើងប្រាប់អ្នកណាម្នាក់ថាយើងកំពុងតែនឹកគេយើងសើចកឹកចឹងគេមកជឿយើងត្រូវអត់ធម្មតាបើសិនតែយើងជីវិតយើងនៅឆ្ងាយពីគេយើងនឹកគេយើងខ្សោយសប្បាយអញ្ចឹងឥឡូវឧទាហរណ៍យើងជិះការនឹកដោយគេស្រឡាញ់ខលវិញវីដេអូខលនឹកថ្ងៃយល់ហាត់វីដេអូខលដូចគ្នានេះនេះស្រាយវីដេអូខលបាត់នេះបាត់មរតកដើមហ្នឹងជំនាន់នោះតោះមានទូរស័ព្ទទេអរេបងសម្រាប់បងឃើញអារម្មណ៍ខុសពីយ៉ាតិចឥឡូវបងប្អូនទស្សនិកជនដែលទស្សនាជាមួយនឹងកម្មវិធីរដ្ឋទូរសាអាចទម្លាក់ comment បានថាតើខ្ញុំនិយាយត្រូវឬក៏បងភីសែននិយាយត្រូវបាទសុំជឿអត់បញ្ហាអាចនេះបានអាចចាចបានអ្នកគេហៅអ្នកទស្សនិកជនចាចបានបើសិនជានេះចាចបានណា comment ចាចបាន comment ចាចសម្រាប់បងអត់អីទេការ performance របស់ប៉ាមីបាទយើងប្រកាសសើបកាយជ្រៀងមែនប៉ុន្តែយើងមានការតាំងចិត្តហើយក្លាហានទៅពេលការពៀមមនុស្សយើងតែណាក្លាហានហើយធ្វើអីមិនសូវជាមានបញ្ហាហ្មងទេបើសិនជាចង់ឲ្យបងនិយាយពីការជ្រៀងវិញមានចំណុចខ្វះខាតច្រើនទៅលើការជ្រៀងជាពិសេសបត់បែបម៉ូដដកដើមចេះទៀតធ្វើឲ្យទស្សនិកជនគាត់ប្រកាសជាហោបាច់តែពួកបងឯងទស្សនិកជនក៏គាត់មើលឃើញចំណុចខ្វះខាតរបស់ប៉ាមីច្រើនដែរជាពិសេសគឺកន្លែងអឿនហ្នឹងហ្មងអឿនហ្នឹងវារឹងរឹងវាពាក់ព័ន្ធនឹងនឹងហើមណាអឿនហ្នឹងតើមាននឹងហើមបានអឿនចេញវាជួយរលោកសំឡេងឲ្យចេញជារលោកអញ្ចឹងណាហើយស្ដាប់ទេជួយចឹកកន្លែងពោលគាត់ពោលត្រូវណោតមែននិយាយទៅដូចរ៉ាប់អញ្ចឹងពោលតែមានចូលមេឡូឌីពោលចូលមេឡូឌីគ្រប់ពេលតែឃ្លាតកាយឆ្ងាយពីគ្នា
អរគុណច្រើនបងផាមីដែរដែលផាមីជាបេក្ខជនដែលដាក់ពាក្យមកវិញ្ញាសារួមប៉ុន្តែផាមីអាចច្រៀងបាននៅក្នុងឯនេះមានន័យថាបើសម្ដែងយើងអត់ល្អតែយើងអាចចូលជាមួយបេក្ខជនគេបានដូចវគ្គមុនបេក្ខជនសម្ដែងអញ្ចឹងគឺមកដល់វិញ្ញាសាមួយនេះអ្នកដែលដាក់ពាក្យមករួមក៏ដោយសម្ដែងក៏ដោយត្រូវតែចូលសមរភូមិមួយគេហើយទីបំផុតផាមីអាចធ្វើបានអញ្ចឹងអបអរសាទរផាមីបាទបងអរគុណច្រើនអរគុណបងបេក្ខជនបន្ទាប់ពិសិដ្ឋยุบสนิท
ង្សារឲ្យខ្ញុំរំពឹងនរណាបើចន្ទ្រីឃ្លាឆ្ងាយអូនអើយបងមិនអាចភ្លេចបានទេស្រកៅមីមេបងសែនស្នេហាទេក្រៃរំពឹងថាជុំរាល់ពេលនឹងរាល់រាត្រីបងនឹកអាឡ័យដល់ស្រីពុំមានពេលភ្លេចជាចាប់បានញ៉ាំជាចាប់បានញ៉ាំចុះបត់គេកំសត់តែចឹងខុសទីបាទជំនិនថាអរគុណច្រើនពិសិដ្ឋណាចំណុចសំខាន់របស់គាត់មួយដែលល្អសម្រាប់ខ្លួនគាត់គឺការជឿលើខ្លួនឯងពិសិដ្ឋគឺជាមនុស្សម្នាក់ដែល believe ទៅលើអ្វីដែលខ្លួនឯងធ្វើជានិច្ចទោះបីជាពេលខ្លះគណៈកម្មការនិយាយចេះឬក៏និយាយចោះឬក៏ពេលខ្លះទៅមានខមមិនអីផ្សេងៗតែពិសិដ្ឋតែជឿថាអើអ្វីដែលយើងធ្វើគឺតែងតែល្អហើយយើងបានព្យាយាមធ្វើវាអស់លទ្ធភាពហើយគឺជាចំណុចល្អរបស់ពិសិដ្ឋអូខេនៅក្នុងថ្ងៃនេះអ្វីដែលបងពេញចិត្តហ្មងគឺការបញ្ជូនសម្លេងទៅចុងច្រមុះអញ្ចឹងវាស្ដាប់មើលទៅវាសតូនផ្អែមលងលោចអីចឹងទៅបើភ្លេងពីសន្យាឆ្នាំមុនប៉ុន្តែអ្វីដែលបងអត់សូវពេញចិត្តវិញចំណុចខ្វះខាតរបស់ពិសិដ្ឋមានអារម្មណ៍ហារកកន្លែងចូលអត់សូវឃើញទេអញ្ចឹងមានអារម្មណ៍ស្ទាក់ស្ទើរតែប៉ិចង្វាក់មិញអត់សូវពិបាកចូលទេអត់ពិបាកចូលទេវាមានកន្លែងរបស់គេចូលប៉ុន្តែពិសិដ្ឋលោឡើង3-4ដងលោ3-4ដងហើយដល់ពេលគាត់ខុសគាត់ធ្វើរំគាត់ធ្វើរំលោអញ្ចឹងលោមកគាត់ធ្វើរំលោខំម្ដងទៀតមកគាត់ធ្វើរំទៀតទៅតែអើយឆ្លាតរបស់គេមិនថាយើងនៅតែដឹងអញ្ចឹងโอเคអញ្ចឹងអាហ្នឹងចំណុចមួយដែលខ្វះខាតហ្មងគឺអ្នកចម្រៀងយើងបានសមពីល្ងាចមិញហើយឲ្យថាភ្លេងកឡងកដងកន្លែងណាមួយចង្វាក់កន្លែងណាមួយដែលយកចោលចូលតាមពិតទោះបីជាអត់បានសមក៏ដោយចម្រៀងគឺមានកន្លែងចូលរបស់គេគេណាយើងស្ទាក់ស្ទើរទៅវាឃើញយើងដូចយើងដែរអត់មានភាពច្បាស់លាស់ជាមួយនឹងខ្លួនឯងមានចំណុចល្អពីរទៀតមួយអញមួយទៀតខ្ញុំស្រឡាញ់ហ្មងមួយទៀតឲ្យគេចំណុចល្អរបស់ពិសិដ្ឋគឺការកែប្រែពីល្ងាចកែប្រែបានពីល្ងាចបាទដើមឃ្លាមកភ្លាមឆ្នាំមុនអត់ថាហ្នឹងហើយបើពីល្ងាចមិញខ្ញុំខកចិត្តមួយឆ្នាំមុនហ្នឹងហើយឆ្នាំមុនហ្នឹងហើយបងបានជួបនឹងអូអារបៀបរៀបចឹងបងមែនតែជ្រៀងអញ្ចឹងតែបងចង់ឧទាហរណ៍ថាល្ងាចទៅយើងអលក្ខខ្លាំងពេកវាទៅជាអះវាអត់អត់ smooth ស្ដាប់ទៅជាមែនជាការលះបើសិនតែខ្ញុំគិតណាជីទម្លាប់វិញហ្នឹងហើយទម្លាប់វិញយ៉ាបើមិញល្អហ្មងដើមឃ្លាមកឆ្នាំមុនមានចំណុចល្អពីរទៀតអ្វីមើលនិយាយមើលប៉ូលត្រូវណោតប៉ូលប៉ូលណាបាទប៉ូលត្រូវណោតហ្មងប៉ូលវាត្រូវមួយសាច់ភ្លេងស្ដាប់ទៅនិយាយទៅដូចគេហៅរ៉េបចឹងរ៉េបមូលហើយរ៉េបល្អរ៉េបវាត្រូវមួយណោតភ្លេងដែរចង់និយាយចឹងរើសបត់នៃបរោះសំខាន់ចេះរើសបត់បរោះមកជ្រៀងហើយសំឡេងខ្លួនឯងហើយខ្លួនឯងបាទប៉ុន្តែក៏ក្នុងហ្នឹងក៏មានចំណុចអវិជ្ជមានច្រើនដែរដូចថាបងស្ដាប់សំឡេងខ្លួនឯងគឺ
លោច្រើនវាលោពេកវាអត់ច្បាស់អត់ច្បាស់ពាក្យអញ្ចឹងទៅជា base ច្រើនពេកបើសិនជាមាន high តិចច្បាស់គេហៅថាច្រៀងតិចគោហៅច្រៀងឯងច្រៀងក៏អូមាត់ហ្នឹងហើយច្រៀងក៏អូមាត់តិចចាញ់សម្លេងច្បាស់ពួកអីពេលដែលវាលោបាទលោទៅវាស្ដាប់ពាក្យវាអត់សូវច្បាស់ច្បាស់ស្រឡាញ់លើការជឿជាក់របស់ពិសិដ្ឋខ្លាំងមែនតើឯជួយបានច្រើនមែនតើភាពជឿជាក់នឹងមនុស្សយើងនៅពេលដែលយើងមានភាពជឿជាក់ហើយយើងអាចយកឈ្នះបានគ្រប់យ៉ាងហ្មងទី1ហើយទី2ការតែងខ្លួនថ្ងៃនេះស្អាតហើយបើនិយាយពីការសម្ដែងរបស់ពិសិដ្ឋនៅក្នុងបទចម្រៀងមួយនេះអាចនិយាយបានថាបើសម្រាប់បងមកគាត់ថាអត់ទាន់ពេញលេញ 100% ទេដោយសារបងសង្កេតឃើញបងព្យាយាមបោះមកថាពិសិដ្ឋដើរឆ្វេងដើរស្ដាំផងពួកបងមានអារម្មណ៍ថាអូននៅមកកន្លែងនៅតែមកកន្លែងនៅរឹងឆ្កឹងនៅហ្នឹងហ្មងតែបិញមានកាយវិការដៃក្រំតែឃើញដូចនៅហ្នឹងគាត់តែងតែដៃអញ្ចឹងណាពេញលេញ 100% មិន perfect ប៉ុន្តែក្នុងនេះវាទស្សនិកជនយើងមើលក៏អត់ធុញដូចគ្នាវាមាន movement មានអីឲ្យមើលនិយាយទៅវាអត់ធ្វើឲ្យធុញនៅក្នុងការសម្ដែងមួយហ្នឹងចា៎អរគុណច្រើនអរគុណអរគុណជាបន្តជួយជាមួយនឹងការបង្ហាញសមត្ថភាពរបស់បេក្ខជននាងសម្បត្តិយប់អើយយប់ជ្រៅរៀមនៅឯកាមើលដួងតារារះលើមេឃក្រោមដួងចន្ទ្រាខ្យល់រងាដួងចិនកំព្រាវេទនាកន្លងសំលឹងមើលមេសង្វែខ្លួនក្រៃឆ្ងាយហួងនិស័យនឹងបីត្រកកាយអើយកាយបងចិត្តនេះបងចាប់ចិត្តបំណងតែកាយមួយទេកាយអើយកាយប្រឹងបងសែននឹកនឹកកាយស្នេហ៍តើកាយដឹងឬទេថារៀមស្នេហ៍ស្នេហ៍ស្នេហ៍ស្ទើខ្សែប្រាចង់បានបើសិនកាយប្រឹងមិននឹងប្រណីត្រៀមសូលៀកស័យទាំងស្រណោះស្ដាអោបកាយអើយកាយកៅកំណាយកំរសត់ឆ្ងាយចោលបងណាអូThank you.
យអើយផ្កាយប្រឹងបងសែននឹកនឹកកាយស្នេហ៍តើផ្កាយរៀមស្នេហ៍ស្នេហ៍ស្នេហ៍ស្ទើរស្័យប្រាចង់បានតែកាយបើសិនកាយប្រឹងមិននឹងប្រណីរៀមសូលៀកស័យទាំងស្រណោះស្ដាអោកាយអើយកាយកៅកំដាយកំរោសាច់ឆ្ងាយចោលបងណាអូនកៅកំដាយកំរោសាច់ឆ្ងាយចោលបងណាអូបាត់មានសែតណាពីតំបងតតកន្លែងបើផ្កាយមិនប្រណីយបាត់ត្រៀមសុខសាយអានឹងចាប់យើងគ្រៀមហុកនឹងពីតំបងយើងលោមអត់ទេបងនេះអីដែលខ្ញុំគិតថាបាត់នឹងរបៀបថាលក្ខណៈថាយើងស្រឡាញ់គេប៉ុន្តែគេនឹងខ្ពស់ឆ្ងាយជាងយើងពេកដល់ពេកហ្នឹងទៅអាការស្រឡាញ់នឹងវាធ្វើឲ្យយើងកាត់ទុកវិញហ៎បងអញ្ចឹងយើងអត់បានទៅជួបមុខគេនិយាយប្រាប់អាពាក្យទៅកាន់គេយើងមានតែជ្រៀងពីចង្ងាយលាក់ទុកសោកនៅក្នុងចិត្តខ្លួនឯងម្នាក់ឯងបងខ្ញុំយល់ឃើញចឹងដែរមិនឲ្យថយសុបាយទេចង់និយាយថាតែដំបូងមាននៅស្នាមញញឹមតិចតិចស្នេហ៍តិចតិចពេលយើងសម្លឹងមើលផ្កាយធម្មតាបងសម្លឹងមើលផ្កាយនឹកដល់មនុស្សស្រីម្នាក់នឹងទោះបីជានៅខ្ពស់សានឆ្ងាយប៉ុណ្ណាក៏ដោយតែយើងនៅមានអាក្តីសង្ឃឹមខ្លះដែរព្រោះយើងស្រឡាញ់គេវាញញឹមនៃក្តីសង្ឃឹមចាមិនញញឹមសុបាយចិត្តទេនៅថ្ងៃនេះថ្ងៃហ្នឹងអត់ទេតែប៉ាត់ទៅសម្បត្តិគាត់ត្រូវcharacter គាត់ត្រូវមួយបាត់ហ្នឹងហ្មងតែប៉ាត់រដងគាត់សែតហ្នឹងគាត់អត់ទេគេឆៃញ៉ាំណាឥឡូវខ្ញុំនិយាយមួយសម្បត្តិណាពេលដែលមករកធូស្តាសម្បត្តិឆេងច្រើនសម្បត្តិចេះអញ្ញើមចេះសើចចេះលេងចេះអីតែខុសពីមុនណាអានេះបងនិយាយតាមត្រង់បាទបងសម្បត្តិមានសមត្ថភាពគ្រប់បែបយ៉ាងហើយប៉ុន្តែសម្បត្តិមើលទៅអត់គួរស្រឡាញ់ពីមុនបងការពិតបើក្នុងនាមជា fan មួយរូបមើលទៅអត់សូវមើលទៅអត់សូវវាថាidol អត់គួរឲ្យស្រឡាញ់សោះរបៀបស្មួតតែដល់ពេលដែលគាត់មកកម្មវិធីរបស់យើងខ្ញុំមានអារម្មណ៍ថាគាត់ព្យាយាមយល់ពីកម្មវិធីច្រើនថាភាពជា idol ម្នាក់ភាពជាតារាល្បីម្នាក់យើងត្រូវមានច្រើនមែនតើត្រូវរស់រាយព្យាយាមផ្លាស់ប្ដូរខ្លួនឯងឃើញគាត់ទៅសើចប៉ុណ្ណឹងមកអូតែវាមានខែថាមានជាតិមានជីវិតជីវ៉ាមួយទៀតបងដោយសារតែខ្ញុំមានអារម្មណ៍ថាខ្ញុំថ្ងៃហ្នឹងស្អាតស្អាតមែនជុំតែទៅអត់ដល់ស្អាតផដងស្អាតដែរតែខ្ញុំពេញចិត្តថ្ងៃនេះខ្លាំងថ្ងៃនេះដូចទេបុតចឹងបាទបាទខ្ញុំណាបើសិនខ្ញុំអត់មានសរសេរអីទេបែកគិសុនផ្សេងខ្ញុំសរសេរតែសម្បត្តិមួយអត់បានសរសេរទេខ្ញុំអត់ដែរដោយសារកន្លែងតែផ្លឹកស្ដាប់សំនៀងដល់ក្អួនក្អៅរបស់គាត់ហើយជាពិសេសហ្នឹងផ្អែមមែនតើជាមួយនឹងបុតជំនួសបុតហ្នឹង
អែមឡើងយូបិនលើសជាតិស្កតមែនតើខ្ញុំអូខ្ញុំស្ដាប់សលេងនេះគឺលងហ្មងណាបើសិនជាមិញហ្នឹងខ្ញុំបិទភ្នែកគេខ្ញុំបិទភ្នែកខ្ញុំស្ដាប់គឺខ្ញុំលងមែនតើជាមួយនឹងម្ចាស់សម្លេងបើខ្ញុំបើកភ្នែកខ្ញុំចាប់កំហុសបងចាប់ដែរហ្នឹងបងខំចាប់ដែរហ្នឹងបើកភ្នែកចាប់កំហុសតាមពិតចែទៅពេលដែលតសាលច្រើនសម្បត្តិគឺថាចុះខ្ញុំមិនធ្វើខុសខ្លះហើយឬក៏ខ្ញុំអត់មានចំណុចខ្វះខាតខ្លះអ្នកណាក៏មានដែរហ្នឹងហើយតែបងចង់ប្រាប់វិញថាឥឡូវសម្បត្តិពងថាខ្លួនឯងស្អាតមិនតែបងមើលថាអត់តស្អាត 100% ទេដោយសារអីដឹងអត់ទៅពេលដែលសម្បត្តិជ្រៀងសម្បត្តិកោងកោងឲ្យយកដៃឲ្យពោះយត់មែនជាការដាក់លើទ្រូងបងគឺជាមនុស្សម្នាក់ដែលចូលចិត្តជ្រៀងដាក់ដៃលើទ្រូងចឹងដែរតែដល់ពេលសម្បត្តិមើលទៅអត់សូវជាការដាក់ដៃលើទ្រូងទេនៅពេលដែលប្អូនអោនចេះទៀតអោបចេះទៀតមើលទៅដូចចុកពោះចឹងណាអញ្ចឹងថ្ងៃក្រោយយើបើកស្មាតិចមកមើលទៅវាឃើញយើងហត់តែសង្ហាដាក់ដៃដាក់លើពោះមកទៅតើកាយដឹងឬទេថារៀមស្នាចេះដកភ្នែកខ្លះកុំមើលទៅលើរហូតមើលទៅវាអារម្មណ៍សុំស្អីនៅលើនឹងចុកពោះកាយបងប្អូនរងនិយាយចំណុចហ្នឹងហ្នឹងហើយយកនៅកាយទៅលើរហូតដល់តែយើងមើលទៅលើវាលែងសង្ហាតែប៉ុន្តែបច្ចេកទេសតារាចម្រៀងឲ្យបងប្អូនយល់ថាការដែលប្រើខ្សែភ្នែកគឺយើងមិនមើលទៅលើរហូតទេយើងអាចតម្លាក់មកគ្រប់តែសម្បត្តិឃើញមានអ្នកខ្លះគាត់លេងមួយកាមេរ៉ាលេងតែប៉ុន្តែអូថតអូកាយអើយកាយព្រឹកដកភ្នែកបានតើត្រូវអត់គឺនេះបងសែននឹកនឹងកាយស្នេហ៍ណែផ្កាយណែអត់ទេតាប៉ាត់គាត់អត់ងើយគាត់ដូចថាមានផ្កាយដែរនេះចឹងផ្កាយតែចឹងថាទៅវិញចាហើយចំណុចដែរខ្ញុំដបងអត់ពេញចិត្តទេក្រោយមកខ្ញុំពេញចិត្តវិញដោយសារមនុស្សយើងនៅពេលដែលយើងសាងកំហុសអីមួយហើយផ្លាត់កន្លែងណាមួយហើយយើងត្រូវតែមានឱកាសនៅក្នុងការកែឲ្យបានបើកែមិនបានយើងខុសពីរដងអានឹងអត់ល្អទេសម្រាប់ខ្ញុំអត់ល្អទេកន្លែងស្រែខ្ពស់ដបងអត់ព្រោះទេសារវារៀងជ្រៀសសលេងតិចរៀងចង់កន្លាច់តិចនៅកន្លែងស្រែណោតខ្ពស់ហ្នឹងដោយសារសម្បត្តិឲ្យកម្លាំងទៅអស់ពេកប៉ុន្តែគាត់ដឹងខ្លួនខ្ញុំដឹងថាគាត់ដឹងដោយសារទឹកមុខគាត់ដូរហើយដោយសារខ្ញុំធម្មតាខ្ញុំ react ទៅពេលដែលខ្ញុំ react គាត់ដឹងថាខ្ញុំ react ហើយអញ្ចឹងគាត់ដឹងថាកន្លែងហ្នឹងខ្លួនគាត់ខុសដល់ពេល verse មកម្ដងទៀតជ្រៀងកន្លែងហ្នឹងព្រោះហ្មងគឺគាត់ស្មើគៀបផ្លេតល្អមែនតើយកវិញហៅថាសងវែកចឹងក្រោយវិញខ្ញុំប្រាប់ខ្ញុំជ្រៀងឧទោថាកន្លែងណោតខ្ពស់ហ្នឹងខ្ញុំសងខ្ញុំធ្វើបានល្អមែនតើតែដល់ពេលមែនតែនឧទោវាខ្ញុំធ្វើការហត់អីចឹងទៅអត់បានល្អឯងកន្លែងហ្នឹងស្រែកអត់បានល្អអត់ដូចអ្វីដែលខ្ញុំចង់បានណាភ្លេងចប់ហើយណាខ្ញុំជ្រៀងគោកហើយខ្ញុំឡើងអានឹងសារឡើងវិញទៀតចាំបានឲ្យសងចាំបានថ្ងៃ final ថ្ងៃ final ដោយសារចែខ្ញុំប្រើកម្លាំងខ្លួនឯងទាំងអស់ដើម្បីបង្វឹកបេក្ខជនដល់ម៉ោងខ្ញុំភ្លេចប្រូដោយសារខ្ញុំអត់បានហាត់ខ្លួនឯងសូម្បីតែមួយនាទីអត់ហ្មងខ្ញុំមើលប្រូធូហើយដល់ម៉ោងឡើងជើងហ្មងហើយយើងហត់ឡើងពីរថ្ងៃមើលបេក្ខជនតាំងពីព្រឹកដល់យប់ព្រឹកដល់យប់ចឹងទៅដល់ម៉ោង fail ស្រែកទៅរៀងស្ទើអត់អស់ចិត្តខ្លួនឯងភ្លេងចប់ហើយដាក់គោកមកបាក់ clear ពី clear ហើយលោតទៅស្រែកភាសាទៀតដើម្បីយក credit ខ្លួនឯងវិញហើយខ្ញុំសុំសារភាពមួយបងពេលដែលខ្ញុំហាត់ច្រៀងបាត់ហ្នឹងនៅផ្ទះខ្ញុំធ្លាប់មានថ្ងៃមួយខ្ញុំគេអត់លក់ដោយសារតែខ្ញុំធ្វើកន្លែងខាងលើហ្នឹងធ្វើអត់បានល្អអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាខ្ញុំបិទភ្នែកទៅខ្ញុំដូចភ្លេចអីអត់តាន់ហើយអីបងដល់បែបអញ្ចឹងទៅក៏ខ្ញុំជាយាមធ្វើវាដល់ពេលធ្វើវារៀងអាយថាគ្រាន់បើទៅមានអារម្មណ៍ថា better ទៅបានបិទភ្នែកគេងទៅស្កប់ហ្មងតែបងឃើញដែរពេលដែលសម្បត្តិសមថ្ងៃមិញក៏កន្លែងឡើងហ្នឹងអត់បានស្រួលដែរសម្បត្តិគាត់ចង់ធ្វើច្រើនកលាក់ទៅអត់បាទបងជា style របស់គាត់ដល់ពេលធ្វើទៅវាអត់សូវស្រួលហើយពេលដែលចូលជ្រៀងបាញ់មិញពួកយើងរងចាំស្ដាប់កន្លែងហ្នឹងតែទីផុតសម្បត្តិធ្វើបានកន្លែងហ្នឹងគេថាមាន auto tune បើនិយាយភាសាបច្ចេកទេសសំឡេង auto tune ហ្នឹងគឺសំឡេងដែលរឹកដែល
ស្មើល្អមែនតើអរគុណបងអរគុណបាទអរគុណច្រើនបាក់ជាមិនតបមីតបើថ្លៃមិនបែតៃសូមស្រីមេតាខ្ញុំឈរទៀនលួយគុណភេត្រាដូចឃើញតារាដែររះសែនឆ្ងាយចិត្តរៀមនៅនឹកស្ដាយដល់កាយស្រីថ្លៃមិនប្រណីបេះដួងកំព្រីអូអូអាននេះទៀតរៀមបំភ្លេចបានកលយាបំភ្លេចមិនបានដោយរឿងហើយនួយសូមស្រីជួយឆ្លើយនៅចំឡើយយ៉ាងខ្លីបើថ្លៃមិនតែទេសូមស្រីមេតាថ្លៃមិនប្រណីបេះដូងកំព្រីអូអូអាននេះរឿងអ្វីទៀតរៀមបំភ្លេចបាត់ក៏យ៉ាបំភ្លេចមិនបានដោយរឿងហេតុអ្វីសូមស្រីជួយឆ្លើយនៅចំឡើយយ៉ាងខ្លីបើថ្លៃមិន
បែតេសូមស្រីមេតាតែមិនបានសោយអត់មើលចឹងតែសាមើលទៅដូចថាដូចជាតារាចម្រៀងសម័យដូចជាក្មេងៗសម័យឥឡូវគាត់ព្យាយាមច្រៀងបាត់ពីដើមចឹងអ្វីដែលមើលឃើញគឺខ្ញុំចាប់ប្រហែលជាឡាយដែរដែលពាក់ព័ន្ធទៅនឹងសម្លេងរបស់គាត់តែខ្ញុំអត់ទាន់ចង់ខមមិនទៅលើសម្លេងទេសម្រាប់យូប៊ីនផ្ទាល់ចង់សួរយូប៊ីនវិញឥឡូវបើសិនជាយូប៊ីនកុំស្ដាប់សម្លេងគាត់យូប៊ីនអូខេអត់មួយកាយវិការតើបតាកាយវិការគាត់មានភាពរស់រវើកបងមិនដែរបើសិនជាឲ្យថាវាចូលទៅជាមួយនឹងបទចម្រៀងដែលយើងឈៀងចម្រៀងមកដល់ដើមវាដល់អត់ស្ូវចូលប៉ុន្មានទេវាអារម្មណ៍ថាទៅសម័យខ្លាំងពេកប៉ុន្តែអ្វីដែលខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តពេលឲ្យដីសានចេះខ្ញុំឃើញមិត្តនៅថ្ងៃនេះខ្ញុំសម័យទៅវិញមិញហ្នឹងខ្ញុំមើលប្រហែលខ្ញុំសម័យត្រឡប់ទៅវគ្គ first gate ដែលបានជួបមិត្តណាមានអារម្មណ៍ថាដូចមនុស្ស2នាក់ផ្សេងគ្នាអញ្ចឹងពួកថ្ងៃ first gate ក៏មិត្តឈរឈៀងនៅចំពោះមុខខ្ញុំដូចគ្នាចំពោះមុខចាស់ទាំង3ដូចគ្នាប៉ុន្តែនៅថ្ងៃនេះដូចមិត្តម្នាក់មួយទៀតព្រោះទាំងការឈៀងកាយវិការជាមួយនឹង confidence របស់គាត់គឺមានអារម្មណ៍ថាគាត់រីចម្រើនច្រើនខ្លាំងមែនតើបងដោយសារអីចេះខ្ញុំ slot គាត់ច្រើនតើអី slot គ្នាផងអីផងឡើងអស់កាយមាសផងអីផងអាចគាត់ល្មមចេះកែខ្លួនហីតាមពិតអ្វីដែលយើងព្យាយាមនិយាយទៅគាត់ mention គាត់ដែរហ្នឹងគឺខាងគាត់ល្អទេចង់ឲ្យមិត្តមានបេះដូងជាអ្នកប្រកួតឲ្យភាពក្លាហានហ្មងពីព្រោះមិត្តមកកន្លែងនេះមិត្តអត់ចាញ់គេប៉ុន្តែអ្វីដែលបងអូនចាញ់គឺជំនឿចិត្តខ្លួនឯងយល់អត់អ្វីដែលបងតែងតែនិយាយដដែលហ្នឹងគឺចំណុចហ្នឹងហើយយូប៊ីននិយាយហ្នឹងគឺអត់ខុសទេដោយសារបងខ្លួនឯងក៏បងមើលឃើញចឹងដូចគ្នាដោយសារថ្ងៃនេះមើលទៅមានចំណឿចិត្តជាងរាល់ដងបាត់តែវិញ្ញាសាមួយនេះវាលំបាកសម្រាប់គាត់មានទំនុកចិត្តយទៅមីតអូខេឃើញសម្រាប់បាទអត់ខ្លាចឃើញហ្នឹងឃើញស្វាហាប់ណារៀងតែភ្នែកមិញកលិចមើលយូប៊ីនបាទបាទដឹងប្រូលដឹងហើយតើមិញមើលយូប៊ីនឬក៏មើលក៏មើលចោលមើលបងយូប៊ីនខ្លាចបងយូប៊ីនគាត់ខមមិនកាយវិការអញ្ចឹងខ្លាចគាត់ឲ្យបន្ទុកចឹងកលិចមើលហើយថាបងកាយវិការខ្ញុំអូខេណាអូខេហើយបាទអត់ទេប្រូលដោយសារប្រូលឡៃសំឡឹងអញ្ចឹងគាត់ក៏សំឡឹងមកខ្ញុំខ្លាចតែគាត់មើលច្បាស់អញ្ចឹងគេថាបើបែកជួងខ្លះគាត់មើលទៅចោលគាត់អត់ហ៊ាននេះគឺមើលមកយូប៊ីនហ្មងសំឡឹងចំបាទតែពិតការសម្ដែងជារួមអូខេសម្រាប់បងគាត់ថាវាមើលទៅអត់សូវជា style មកដាក់ដើមហ្មងទេដោយសារយើងផ្ដោតទៅលើការសម្ដែងមើលទៅសម័យខ្លាំងពេកអត់ balance ខ្លះណាតែបើនិយាយពីការច្រៀងវិញអាយាចង្វាក់ខ្លាំងអាយាចង្វាក់ខ្លាំងបើអ្នកភ្លេងគាត់ចំណាំនិយាយថាសាំងកប់អញ្ចឹងដូចថាអាយាចង្វាក់អញ្ចឹងអាយាមែនតើបងអញ្ចឹងភ្លេងទៅបាត់ហើយបើយើងយឺតឲ្យបានហត់យឺតឲ្យបានហត់ទៅអញ្ចឹងហត់ទៅរកកន្លែងត្រូវហើយយឺតទៀតអញ្ចឹងគេហៅសាំងកប់អញ្ចឹងចំណុចហ្នឹងគឺចំណុចខ្វះខាតតែចំណុចល្អរបស់មីតវិញដែលបងស្រឡាញ់គឺពេលដែលអឺននៅចុងដាតតែរសានឆ្ងាយព្រោះកន្លែងហ្នឹងតែភាកច្រើនមីតចូលចិត្តឈៀងក្អមមាត់ពេកអានេះរឿងໄວទីកុំបំភ្លេងបានយល់ថានឹងវាជាសម្លេងជាស្ទាយរបស់យើងប៉ុន្តែស្ទាយបបតខ្លាំងអញ្ចឹងរហូតអត់ boring ដែរអត់ទេអត់ទេវាបត់វាមានតែស្ទាយតិចៗបានហើយយាយទៅបើនិយាយទៅគាត់ខ្លីពេកអត់សូវអោសពាកអញ្ចឹងធ្វើឲ្យពេកខ្លះ
តែប៉ិតអា style ហ្នឹងទៅអឺនព្រោះតានេះជា style មួយយល់ប៉ុន្តែគ្រាន់ថាឲ្យត្រូវជាមួយនឹងប្រភេទ music ដែលចេះអត់ចូលទេបងនិយាយតាមត្រង់ស្រាប់មើលព្រោះតានេះ band គឺលេងចង្វាក់វាទៅ flat ចែកទៅពេលអត់ឯងសាំគុកច្រើនយាវវិកពាកជាងពាកអត់អត់អត់ច្បាស់ពាកទៅអត់ច្បាស់ពាកបញ្ញាបងណុចបាទបញ្ញាតែមិនមិនល្អឯងសលេងខ្លួនឯងអូខេប៉ុន្តែគ្រាន់ថាពេលខ្លះយើងត្រូវយល់ពីតន្ត្រីដែរអរគុណបងបងហ្នឹងហើយវាប៉ុណ្ណឹងសម្រាប់បងជីរួមអូខេសម្រាប់បងបងពេញចិត្តអ្នកបត់មួយនេះឃើញមិតកែស្ទាយបានច្រើនកែស្ទាយប៉ុន្តែគាត់ថាពេញមួយបត់ពេលដែលគាត់យើងកែទាំងអស់គ្រប់កន្លែងពេលចូលបីតែកន្លែងនេះស្រេចឡើងមិតកែច្រើនពេកទៅវាធ្វើឲ្យបាត់អាតម្រងម្ចាស់ដើមច្រើនវាធ្វើឲ្យភ្លាត់អាកន្លែងពេលដែលមិតគាត់ស្រេចតែប៉ិតចំណុចហ្នឹងចែចំណុចហ្នឹងតើយើងបើកចិត្តឬអត់ចំណុចកែស្ទីលហ្នឹងតាមពិតនៅពេលដែលអ្វីដែលយើងមិនគួរណាមិនគួរគឺកន្លែងសំខាន់សំខាន់ដល់នឹងយកគួរកែហើយមួយទៀតគឺប្រូលប្រូលយកគួរកែប៉ុន្តែបើសិនជាអូបងប្អូនសម័យក្រោយគាត់ចង់ច្រៀងពេលខ្លះខ្ញុំយល់អារម្មណ៍នឹងដែរបងប្អូនមួយចំនួនគឺអឿនខ្លាំងពេកគាត់ធ្វើអកើទេអញ្ចឹងគាត់ក៏រកចំណុចណាមួយដែលស្រួលសម្រាប់គាត់ហើយឲ្យព្រោះហ្នឹងហើយជា style របស់គាត់ជា style របស់គាត់បាទអូខេអរគុណមេតអរគុណច្រើនអរគុណបងបេក្ខជនដែលនៅមហាសមត្ថភាពបន្តរ៉ាមីតចំណើររួមរៀងនឹងអូ
បុប្ផាមានរងថាដកអត់ចង់ឲ្យចប់គួរតែបើអីទៀតមិនត្រូវភ្លេងពងព្រោះមែនណាពោះពីប្រកួតមុនមុនតិចដោយសារជំនាញគេជំនាញឃើញណាមកគឺថាមកកាផ្លេបាទបងបានស្ដាប់សម្លេងអូនអញអូខេមិន perfect ទេតែ good ស្ដាប់ទៅគឺរើសបត់មកព្រោះទៀតរើសបត់ការរីក្នុងចិត្តហ្នឹងបងជួយចាត់បត់នឹងដូចគ្នាហើយឃើញថាការច្រៀងគឺត្រូវនឹងវិញ្ញាសាដែលយើងចង់បានដែរបែបគេហៅមានអឿនមានអីចឹងណាប៉ុន្តែវានៅមានចំណុចមួយដែលបងនៅពេលដែល trend បងប្រាប់ឲ្យថាសូមឲ្យមានកម្លាំងជាងនឹងបន្តិចជាងឲ្យវាច្បាស់ជាងនឹងអញ្ចឹងណាតែវារៀងស្ទើគេហៅ master ស្ទើ volume ហ្នឹងណាដែរវាតិចវាលឺតិចជាងភ្លេងបាទតិចជាងភ្លេងតែបើថាច្រៀងអូខេ good ថ្ងៃនេះមានធ្វើបានល្អអរគុណបងโอเคបងសុំសួរមួយថាចុងក្រោយមិនបានសុកសុកអស់ទៅហើមចុងក្រោយមិនបាញ់មិញនេះតែប៉ិតបើសិនបងខមមិនមុនណាបងសួរនឹងមុនគេហ្មងផត់ខ្ចោលបងផត់ខ្ចោលតែប៉ិតបាត់ចម្រៀងមួយបាត់ហ្នឹងគេមានកន្លែងដែលគេដកទាំងហើមកាលណាតែយើងអត់ស្គាល់កន្លែងដែលដកទាំងហើមបាត់ចម្រៀងចឹងបាត់បងពីថ្ងៃមិញបងប្រាប់ថាយកប្រូលមកណាកាត់កន្លែងណាដកទាំងហើមគូសទៅដឹងថាចំណាំខ្លួនឯងកន្លែងហ្នឹងដកទាំងហើមចង់នៅរួមរៀងនឹងអូនបុប្ផាគួបសំនឹងរ៉ាមីតរៀងភ័យផងធ្វើឲ្យអស់ទាំងហើមស្រាប់ប៉ាត់ដាច់ប៉ាត់អាខាងក្រោយមិញធ្វើអឿនអត់គ្រប់របស់គេកន្លែងហ្នឹងព្រោះផងសំខាន់ទៀតអញ្ចឹងរ៉ាមីតមានសមត្ថភាពហើយបងតែងតែនិយាយថារ៉ាមីតទាំងរូបសម្បត្តិទាំងសមត្ថភាពមានប៉ុន្តែអ្វីដែលរ៉ាមីតតែងតែមាននៅក្នុងចិត្តដែលអាវាថាមកកាត់ផ្ដាច់អាចំណុចល្អល្អរបស់យើងហ្នឹងគឺការភ័យរបស់យើងហ្នឹងហ្មងថ្ងៃនេះការភ័យធ្វើឲ្យស្ទើរទាំងអឿនស្ទើរទាំងដង្ហើមហើយស្ទើរទាំងមេឡូឌីហើយស្ទើរទាំងអត្តចរិតផ្សេងផ្សេងនៅក្នុងបទចម្រៀងហ្នឹងទៀតដោយសារបទនេះគឺត្រូវប្រើអត្តចរិតខ្លាំងណាពីព្រោះជាមនុស្សម្នាក់ដែលនិយាយពីទុកសោករបស់ខ្លួនឯងទៅរាយរាប់ប្រាប់គេគឺលេងអត្តចរិតមែនតើបទមួយបទហ្នឹងហើយបើនិយាយពីចំណុចល្អរបស់រ៉ាមីតនៅពេលដែលបកស្រាយនិងពេលសមខុសគ្នាពេលសមខ្ញុំអាចនិយាយថាល្អជាងនេះពេលសមខ្ញុំលួចគិតក្នុងចិត្តហ្មងខ្ញុំថាអូសំឡេងល្អមែនតើរ៉ាមីតរើសបត់នេះជៀងបានល្អតែស្ទើរតែដំបងបន្តិចទេដោយសាររ៉ាមីតដើមឃ្លាមកអត់សូវខ្ញុំអត់សូវស្រឡាញ់ទេខ្ញុំស្រឡាញ់ដូច style ម្ចាស់ដើមជាងអញ្ចឹងអធិរាជសំឡេងមាសលោកតាស៊ីនសមុទ្រជាងដោយសារលោកគាត់ជៀងថាកាលរឿងរំដួលជ្រួលតាមគេថាអាកាលនឹងកាលបែបផ្សេងតែពេលរ៉ាមីតជាមើលកាលរឿងរំដួលគ្នាខុសគ្នាអញ្ចឹងបើកាលនឹងសំខាន់មែនតើអញ្ចឹងព្យាយាមឲ្យកែដែរតែគិតថាជាមួយនឹងលោកគ្រូអួយគាត់ថាអូយកាកើទេជា style ក៏ទៅតាមគាត់ទៅហើយចំណុចល្អក៏មានដែរមិនថាអត់ទេគឺមាននឹងត្រង់ថាចេះសំឡេងតុនផ្អែមហាកន្លែងតំអែតំអួយហ្នឹងគឺធ្វើបានល្អគាត់ថានៅពេលដែលយើងទៅហើមខ្លីហើយអាកន្លែងដែលវាបានល្អហ្នឹងវាមិនល្អ 100% ទេអរគុណអរគុណបងរ៉ាមីតមកលើកនេះល្អជាងសប្តាហ៍កន្លងទៅដោយសារតែប្រហែលជាត្រូវចំជំនាញរបស់ខ្លួនឯងបើទោះបីជាប៉ះចំបទចម្រៀងមកដកដើមរៀងប្រប៉ាប៉ុន្តែវានៅតែស្ថិតនៅក្រោមការច្រៀងទៅពេលអញ្ចឹងទៅឃើញថារ៉ាមីត
្វើចេញមកបើសម្រាប់ខ្ញុំមើលឃើញខ្ញុំមើលឃើញថាភាសាជាវិញ្ញាសាកន្លងកន្លងទៅដែលដើមមានធ្លាប់ធ្វើបើទោះបីជាមានការភ័យដែលយើងអាចមើលធ្លុះប៉ុន្តែដោយសារតែត្រូវជំនាញគេអាចបិទបាំងបានខ្លះដែរតែឃើញថាបទចម្រៀងហ្នឹងតាមពិតទៅគឺជាកវីដែលតាមសុំស្នេហ៍បងអើយជាកវីមួយរូបដែលបងគិតថាចំអូនចំអាអឺគាត់មានអតចរិតមួយដែលរបៀបថាសង្ហាបែបនឹងនឹងមួយមួយច្បាស់ច្បាស់យើងបដោបដោតែទៅពេលអឺរ៉ាមីតមកបែបអញ្ចឹងវាអត់ឃើញអាភិបសង្ហារបស់កបីមួយដែលកំពុងតែឈៀងទៅហ្នឹងគេលេងកលើពេងកបីបោកចាអានោះអានោះជាចំណុចមួយដែលគិតថាអឺរឿងវាអត់សូវចូលជាមួយនឹងបទចម្រៀងតែប៉ុណ្្នឹងទេអរគុណអរគុណរ៉ាមីតគុណច្រើនបក្សជនដែលបង្ហាញសមត្ថភាពជីវបន្តជីវ័នរសៀលទុនទៀបរសាប់ចិត្តក្រៃជុំនោនីរដីដូចដង្ហើមស្រីពេលគេលំហែរលំផ្សាយគ្រូស្រោចស្រពមុនស្នាយលុនលងលុនលូចម្លែងទេដូចអូនបំពេអាយកាយអោរាមិនគួរនិមលស្លាប់ចោលបងទៅរលឹកណាស់បើសងរលងខ្មៅនៅនឹងនេត្រារលងសំភួងរលងគុណធាប្រលឹងប្រឡោមចិន្តាខំយកសង្ខារបងហើយណាស្រីលីហើយទ្រពធនបុណ្យសឹងទាំងឡាយលែងឃ្លានហើយបាយគួងទ្រូងឲ្យធ្លីទើបសំភាំងក្ដីចង់រត់បងហូតឲ្យផុតផែនដីជ្រៀតជ្រែកពីភពដតីស្វែងរកអីសីមកជុំជីវ៉រឹមរត់ឲ្យស្លាប់សម្រាប់ជាថ្មីរកប្រលឹងស្រីធៀតអូននៅដីបងកាន់បងកាបារុងវិញមែនរុងមូលផងគ្នាស្លាប់ទៀតក៏ពីអង្គារួមឈាមស្នេហាគ្រប់លក្ខនិស័យThank you.
រៀមរត់ឲ្យស្លាប់សម្រាប់ជាថ្មីរកប្រលឹងស្រីធៀបអូននៅដៃបងកាន់បងកាបារុងវិញមែនរុងមូលផងគ្នាស្លាប់ទៀតក៏ពីអង្គារួមឈាមស្នេហាគ្រប់លក្ខនិស័យអរគុណបងជីវ័នអឺយេតើបើសិនជាឲ្យបងបដោតទៅលើការសម្ដែងនៅក្នុងបទចម្រៀងមួយនេះបងឃើញថាសម្រាប់ទឹកមុខក៏ដូចជាកាយវិការរបស់ជីវ័នចូលជាមួយនឹងបទចម្រៀងបើទៅបីជាអាចមើលឃើញមើលឃើញនូវភាពភ័យនៅក្នុងខ្លួនជីវ័នទៅពេលខ្លះឲ្យទៅពេលច្រៀងអត់សូវអីទេទៅពេលអាដល់វគ្គភ្លេងចោលនឹងចាប់ដើមមកដៃភាគច្រើនឲ្យទៅជីវ័នភ័យសង្កេតមើលដៃដឹងហ្មងប៉ុន្តែជារួមទៅបងគិតថាផ្ដល់អារម្មណ៍មួយដល់ក្នុងនាមជាបើយើងប្រើអារម្មណ៍ជាទស្សនិកជនមើលអត់មានការធុញឯងមើលទៅវាតាក់ទាញដែរសម្រាប់ការសម្ដែងហើយក៏ដូចជាទឹកមុខក្នុងបទចម្រៀងមួយហ្នឹងអរគុណបងចាទៅបងវិញរៀងអន់ចិត្តបន្តិចអន់ចិត្តជីវ័នអាសាអន់មុខចុះអន់មុខចុះហើយកាយវិការបើអ្នកចម្រៀងគាត់ចូលចិត្តធ្វើតែចេះមែនទេប្រោធៀបដល់ដីដល់ដីមានក្រៃប្រោធៀបដល់ដីទៀតហ្នឹងមែនមើលម្ដងហ្នឹងមើលតែពេលប្រោហ្នឹងភាកច្រើនច្រើនគឺជីវ័នអាសាមើលទៅក្រមហើយកាយវិការរបស់ជីវ័នចែចែតែពីហ្នឹងឯងគឺភាកច្រើនតែពីហ្នឹងឯងវាអត់មើលទៅបែបអត់សង្ហាវាមិនចេះឬក៏មិនចេះឬក៏អញ្ចេះឈឺធូងណាឈឺធូងណាធៀបមើលដៃចែអឺមនុស្សដែលបានរសាត់ទៅស្លាប់ទៅអី whatever អានឹងវាជាការ create កាយវិការរបស់ខ្លួនឯងដូចយូមីនគាត់ល្ងាចមិញគាត់ប្រាប់ឲ្យគាត់ព្យាយាមនិយាយប្រាប់យើងហើយប៉ុន្តែជីវ័នចាប់អត់បានដោយសារមានមូលហេតុនៅក្នុងថ្ងៃនេះយើងអាចនិយាយបានថាវិញ្ញាសារបស់យើងគឺវិញ្ញាសារបទចម្រៀងមរតកដើមដែលយើងហៅថា Golden Song Challenge មែនតើសម្រាប់បេក្ខជនជាពិសេសប្អូនប្អូនដែលគាត់មិនមែនជាអ្នកជំនាញនៅក្នុងការច្រៀងអ្នកដែលដាក់វិញ្ញាសារសម្ដែងអ្នកដែលដាក់វិញ្ញាសាររាំពិបាកមែនតើជីវ័នបើតើគាត់ដាក់វិញ្ញាសាច្រៀងក៏ប៉ិតមែនប៉ុន្តែជីវ័នជាអ្នកចម្រៀងសម័យហើយបើនិយាយពីអាយុរបស់គាត់នៅក្មេងខ្ចីមែនតើក្នុងថ្ងៃនេះរត់តា challenge ទៀតគាត់យកបត់មហាសែនវេទនាបត់មួយនេះខ្ញុំអាចនិយាយបានថាបើតារាចម្រៀងលមុំលមុំគាត់ធ្វើអឺនអត់សូវកើតទេពីបត់នេះគឺពិបាកមែនតើជីវ័នច្រើនអឺនដែលកន្លែងជះចុះទៀបហ្នឹងគឺចុះទៀបមែនតើហើយត្រូវឡើងមកវិញទៀតដតបត់ហ្នឹងមាន version ក្រោយមួយទៀតដែរដែលយើងអាសាច្រៀងណា spin សាំងស្នែហ្នឹងខ្ញុំខ្លួនឯងញាក់ច្រៀងបត់ហ្នឹងហើយខ្ញុំគ្រាន់តែឃើញចំណងជើងភ្លាមខ្ញុំសួរជីវ័នមុនគេហ្មងជីវ័នច្បាស់អត់ដែលយកបត់ហ្នឹងមកច្រៀងគាត់ថាគាត់គិតថាគាត់ច្រៀងបត់ហ្នឹងព្រោះអញ្ចឹងក៏តាមប្អូនទៅគាត់ថាអ្វីដែលចង់លើកទឹកចិត្តមួយគឺគាត់ព្យាយាម challenge ខ្លួនឯងគាត់ក្លាហាននៅក្នុងការធ្វើវិញ្ញាសាដល់លំបាកនៅក្នុងចំណោមបេក្ខជនផ្សេងទៀតដែលព្យាយាមយកបត់ស្រួលហ្នឹងហើយអានេះគឺជាចំណុចល្អប៉ុន្តែនៅពេលដែលយើងហ៊ានពេកក៏វាពិបាកដែរវាធ្វើឲ្យឧបសគ្គរបស់យើងនឹងកាន់តែច្រើនទាំងដែលតាមការប៉ັດបើសិនជីវ័នយកបត់ស្រួលជាងនេះខ្ញុំគិតថាជីវ័ននឹងធ្វើស៊ីផុយថ្ងៃនេះតែដល់ពេលយកបត់ពិបាកទៅជាអាកន្លែងឆ្ងាញ់ឆ្ងាញ់មួយចំនួនធ្វើអឺនអត់សូវបានល្អមែនជាពិសេសអាកន្លែងធ្វើអឺនអីអើយនេះអត់សូវប្រុសទេគឺធ្រងទៅពេកបងគំត្រមួយគឺភាពក្លាហានហើយយកបាត់ប្របាក់មកជាងសុំអសារប
អរគុណអរគុណច្រើននិយាយទៅមេឡូឌីច្រៀងត្រូវតែកម្លាំងដែលមកឲ្យវាច្បាស់វាអត់ចេញច្បាស់ចូលតាមចូលតួតាមឲ្យស្រក់ទឹកភ្នែកយកហ្មងបើសិនជាអញធ្វើបាននៅកន្លែងហ្នឹងទៅបងអាចនឹងស្រក់ទឹកភ្នែកប៉ុន្តែដល់ពេលយើងវាអត់ដល់កម្រិតរបស់វាគឺបានតែធម្មទេសនាហើយស្ដាប់ធម្មតានិយាយទៅអរគុណអរគុណអរគុណជីវ័នបាក់ជូនជាបន្តអៃតូជួបហើយចង់ជួបទៀតមិនចង់ឃ្លានពីស្នេហានឹងអាឡ័យជួមចិន្តាថាបែរទៅបងនៅនឹងនឹងមិនភ្លេចនឹងជានិចឆောင်းពីសៃគេមិនលួងរួរាត្រីអាឡៃស្នេហ៍មិនអរអើខ្លៃជីវិតទ្រពនៅចិនបំពេថ្ងៃណាទៀតនឹងបានជួបស្នេហ៍ស្នេហ៍ជាថ្មីអូននៅនឹងនឹងវាចាអូនប្រាប់ថាស្មោះនោះស្អីអីលើមិនដេញផ្លាសំដីបំលែងបងបានជួបហើយចង់ជួបទៀតមិនចង់ឃ្លានពីស្នេហានឹងអាឡ័យជួមចិន្តាថាបែរទៅបងនៅនឹងនឹងមិនភ្លេចនឹងជានិចឆောင်းពីសៃគេមិនលួងរារាត្រីមិនអរអាចថ្លៃជីវិតទ្រពនៅចិនបំពេថ្ងៃណាទៀតនឹងបានជួបស្នេហ៍ស្នេហ៍ជាថ្មីអូននៅនឹងនឹងវាចា
ស្មោះរូកស្័យអីលើងប្រេងភ្លេងសំដីបំភ្លេងបងអាយតោដូចខ្ញុំមួយដូចខ្ញុំមួយសង្ឃាទោះបីជាជាងបត់ប្រភេទអីក៏ដោយអាចដំណើរហើយនឹងអាការឈររបស់ខ្លួនឯងហ្នឹងគឺនៅតដែរនៅតដែរអាយតោហមក៏ឈរអញ្ចឹងបត់ពីដើមក៏ឈរអញ្ចឹងថតហូបក៏អញ្ចឹងដែរសំដែងក៏អញ្ចឹងថតក៏ឈរអញ្ចឹងដែរខ្លួនមកដល់អញ្ចឹងដែរដូចថាអាធម្មតាយើងទៅពេលដែលយើងឈរបែបមិនកំហ្វតដំណើរបែបមិនយើងកំហ្វតបែបនេះយើងនៅតែខិបធ្វើបែបហ្នឹងគាត់ថាការជាងឥឡូវយើងទុកការជាងម្ដុំសិនបាទបងបាទឥឡូវអ្វីដែលយើងមកគួរនិយាយមុនគេចង់សើចហ្មងនឹងអីហ៎គាត់មិនជំនាញរាំអីតោមិនមែនជាអ្នកចម្រៀងហើយក៏មិនអ្នកដែលអត់ធ្លាប់ច្រៀងពីមុនមកប៉ុន្តែកម្មវិធីរបស់យើងតម្រូវឲ្យអីតោរត់តាមវិញ្ញាសាបាទបងអ្នកដែលខ្លួនឯងមួយសិនដែលយើងធ្វើបានមិននិយាយតាមផងពីព្រោះថាការច្រៀងការទះដៃនេះបើសិនជាទស្សនិកជនបើសិនគាត់អត់យល់ពីកម្មវិធីរបស់យើងគាត់ថាចេះច្រៀងចឹងឲ្យទះដៃដែរ No ពីមនុស្សម្នាក់ដែលដែរច្រៀងសោះហើយអត់ស្គាល់ការច្រៀងទៀតចេះតែរាំឯងប៉ុន្តែមកធ្វើបានប៉ុណ្្នេះហើយបត់ពីដើមទៀតអូខេសម្រាប់បងមកការតាំងចិត្តអរគុណថាគ្នាធ្លាប់តែរាំអ្ហ៎អញ្ចឹងអាពេលអត់មានប្រូច្រៀងចង់រហូតតែរាំហ្នឹងហើយរហូតតែរាំហើយជើងគេរហូតថយទៅក្រោយរហូតហៀងតិចហើយគេຕົកខ្លួនគេមិញហ្នឹងបើថាបើពាក្យថាច្រៀងអត់កើតហ្មងគឺអត់ទេគាត់មានកន្លែងព្រោះរបស់គាត់គឺកន្លែងកឡូក៏លោកគាត់ព្រោះគាត់ថាចេះប្អូនគាត់មិនដែរច្រៀងដល់ពេលគាត់អត់ដែរច្រៀងដល់ពេលដែលគាត់ធ្វើអឿនធ្វើអីគាត់អត់ដែរធ្វើបានទេគឺហើយជាពិសេសហ្នឹងគឺភ្លាវមែនតើហ្មងកតុយកតុយហ្នឹងគឺភ្លាវខ្លាំងហ្មងគាត់ថាកន្លែងគល់កោរបស់គាត់វាព្រោះអាចទទួលយកបានអាយតោដើរចុះមកខ្ញុំសម្លឹងមើលហ្មងឈុតស្អាតហ្មងសើមកសក់គេគេអត់ដល់ដល់ចឹងនិយាយថាចេះឈុតសក់គឺថានៅលើខ្លួនអាយតូគឺសំខ្លាំងមែនតើដូចប្របត្រាមកអងអញ្ចឹងណាហើយទៅជ្រៀងបាត់នឹងមួយទៀតស្នែហ្មងស្នែទៀតណាពេលហ្នឹងតែកញ្ជួរធុរសាខ្លាចជាប្រអងម្ចាស់ទាំងអស់គ្នានេះបាទសើប្រអងម្ចាស់ដូចសាម៉ូតសក់របស់យើងបាទម៉ូតសក់បែបរបៀបសង្ហាសុភាពសុភាពសង្ហាសង្ហាហើយរួមជាមួយនឹងកៅអៅគេស្ទាយរបៀបបាទមាសមាសបលិងបលិងទៀតតែទៅជាមួយប្រអងម្ចាស់គេថាមុខសិចស៊ីស្ទាយគាត់ដែលបង្កបាននិយាយមុននឹងហ្នឹងតែការឈោរបស់គាត់គេអីហ្នឹងបើយើងគេថាចេះនឹងកត់ style មួយហ្នឹងអាយនឹងអត់ចូលជាមួយនឹងបတ်ចម្រៀងពីដើមបែបហ្នឹងឯងប៉ុន្តែនៅពេលដែលអាយតូធ្វើខ្ញុំគិតថាទៅជាឃើញនៅរូបភាពថ្មីមួយទៀតវិញមែនទេបងតែជារួមទៅល្អគ្រាន់តែថាមានចំណុចខ្វះខាតបន្តិចបន្តួចបើសិនជាឲ្យបង comment ទៅលើការសម្ដែងនៅក្នុងបទចម្រៀងមួយនេះបោះអាយតូគឺមានអារម្មណ៍ថាអាយតូអត់ច្បាស់នៅកាយវិការរបស់ខ្លួនឯងដោយផ្នែកដោយសារមានភាពតាក់ទើនឹងដៃខ្លួនឯងហ្នឹងហ្មងអញ្ចឹងនៅពេលដែលមើលទៅឃើញចំណុចនឹងមុនគេវារំខានវាធ្វើឲ្យដាច់អស់លេងភាពសង្ហារបស់យើងក៏បាត់នៅត្រង់ចំណុចនឹងដូចគ្នាអញ្ចឹងមិនពេលត្រែនក៏បងបានប្រាប់ដែរថាគិតឲ្យហើយគិតឲ្យហើយថាតើជ្រៀងវគ្គនឹងដៃនៅណាមើលខ្លួនឯងនឹងកញ្ចក់ឲ្យគិតឲ្យហើយច្បាស់ច្បាស់គិតដែរបងដល់ពេលហើយដល់ពេលចូលទៅ
អ៊ីនជាមួយអារម្មណ៍ចម្រៀងផងកាយវិការវាអូតូទៅផ្សេងបងឯងមានតែតាក់ទើនៅដោយផ្នែកដូចអាពិសេសគឺពេលដបងនឹងហ្មងគេធ្វើឲ្យបាត់ភាពជាព្រះអង្គម្ចាស់របស់យើងអស់លីងកំពុងតែអ៊ីនជាមួយបងប៉ុន្តែខលខលមកគឺល្អច្រើនអូច្រើនអរគុណអរគុណបងជាបន្តទស្សនាការបង្ហាញសមត្ថភាពរបស់រតនាចង់ត្រឹមតែឃើញភ្នែកអូបានខ្លួនក៏ហើយទៅចង់ចង់ត្រឹមតែឃើញសំរងរួមនាងមិនដែលឃើញសោះស្រអើយសែនស្រងលែកទេចង់ត្រឹមតែឃើញដំណើររៀងស្រីដាក៏សំជាងគេមនវ័យសែនពីបោកេបានជាជាតិនេះមានស្នាឲ្យគេវងវែងក្រុមគ្នាឃើញភាំងមួយដងអកដីសើមងមួយគ្រាបើឃើញរាល់ថ្ងៃអរតីកំព្រៀលក្លាយជាវិមានសុវណ្ណចង់ត្រឹមតែឃើញនេត្រាមិនថ្លាដូចរះស្មីឆាំងបើសិនបានលូកដៃកាន់ដួងចិនបងមានប៉ុន្មានជូនកែវកលយានទាំងអង្គ
បើតាមដែលឃើញរតនៈតាំងពីថ្ងៃទី1រហូតមកដល់ថ្ងៃនេះខ្ញុំឃើញរតនៈមិនជាក្មេងតូចទៀតទេថ្ងៃនេះជាថ្ងៃទី1ដែលខ្ញុំឃើញដូចកំឡោះរតនៈមករូបកំពុងតែឈរអង្គបងតែស្រឡាញ់ស្រីហ្នឹងព្រោះជាបាត់ចង់ណាគឺខ្ញុំសូមនិយាយខ្ញុំហ៊ាននិយាយថាខ្ញុំរស់សួរគាត់ថាចាអឺអាយ6 10ឆ្នាំអីចេះមានស្នេហាព្រោះចេញមកអារម្មណ៍របស់គាត់មកគឺពោពេញដោយក្តីស្នេហាហ្មងព្រោះនៅពេលដែលគាត់ច្រៀងមកគឺគាត់ប្រើមនុស្សចេតនាស្រឡាញ់មនុស្សម្នាក់គឺចាក់ដល់បេះដូងហ្មងដោយសារក្អួនក្អៅមែនទែនជាពិសេសអឿនណាអឿនដែរកន្លែងគ្រុកកលាក់ឯផ្សេងផ្សេងគាត់បង្កើតស្ទាយថ្មីមួយដែលជាស្ទាយរបស់គាត់តែស្ដាប់មើលទៅព្រោះហើយឲ្យពេញចិត្តខ្លាំងមែនតើមិញកេះគ្នាមួយបងពិសេសមានតែអូខេដែរតែអូខេដែរគាត់ងក់ក្បាលពុកភ្លាវពុកតាមបាទគាត់ផុសពីមាត់ឯងឃើញគាត់ពុកកេះគ្នាមួយបងឲ្យមិញអញ្ចឹងមួយបងពិសេសអូខេផុសភ្លាវពុកចឹងតែយើងដូចដើរលើភ្លឺស្រែយើងនិយាយគ្នាចេះគាត់ដើរមុខនេះឈៀកឈៀកចាស់ពោថាកំតនអអឃើញឃើញប្រៃកំតនអអកំតនអជន់ពឹបចូលលពឹបតែទាញយើងយកចូលវិញបានទាញចូលវិញមកមិនទៅលាមកពឹបមកក្បាលតិចរបស់គាត់តែការពិសោមនេះរៀងភ្លឺច្រើនជាងនឹងពេលពីតែនគឺរតនៈធ្វើបានតែក្បាលនឹងតិចឯងហើយក៏ទាញមកត្រូវវិញបាទទូទៅយ៉ាងណាវណ្ណៈគាត់ខំប្រឹងហាត់បត់នេះបានប៉ុណ្នេះមិនធម្មតាឃើញការកាត់ខំប្រឹងប្រែងបាទក៏មិនងាយហ្មងដែរតែអាចច្រៀងបត់បត់ដើមបាទព្រោះអាយុទើបតែ16ឆ្នាំទេក្មេងអាយុ16ឆ្នាំបងប្អូនបើអត់ប្រាប់អាយុបងប្អូនអត់ចាប់អារម្មណ៍ថាវាអស្ចារ្យទេតែនៅពេលដែលលើតាក្មេងអាយុ16ឆ្នាំគឺគាត់នៅក្មេងមែនទេគាត់អាចមកច្រៀងបត់ពីដើមបានក្នុងកលាក់អឺនៃរបស់គាត់ច្រៀងបត់លោកតាទួតតាលូតាទួតតាលូមិនត្រឹមលោកតាទេព្រោះរតនៈអាយុ16ឆ្នាំអញ្ចឹងសំឡេងនេះបត់នេះអូនស្ទើរតែមិនដែលលើតតសោះពួកវា generation ជំនាន់ក្រោយបាទក្រោយមកបាទអាចថាគ្រូសាគាត់ចុចចិត្តចាក់អីទៅប៉ាប៉ាមកចុចចិត្តស្ដាប់បាត់ពីដើមមកចុចចិត្តបងគាត់ចុចចិត្តច្រៀងទៀតហ៎អញ្ចឹងអញ្ចឹងអញ្ចឹងបងនិយាយខុសអញ្ចឹងតាទួតហងថ្ងៃអញ្ចឹងមិនអាចច្រៀងបានបាទអូខេអរគុណបងអរគុណបាទខ្ញុំបន្តជួយជាមួយនឹងរាជThank you.
បងមកខ្លាំងតាមព្រឹងប្រហៀមប្រលីបានរូអរគុណរាជដែលព្យាយាមឈៀងរហូតដល់ចប់ទោះបីជាបងដឹងថាវិញ្ញាសាមួយនេះបត់ចម្រៀងមួយបត់នេះផ្ដល់ការលំបាកយ៉ាងច្រើនទៅដល់រាជហើយនៅក្នុងពេលជ្រៀងគឺមានឧបសគ្គច្រើនមែនតើហើយបើនិយាយពីចំណុចខ្វះខាតវិញសង្ឃថាបងមិនបាច់ចាំនិយាយក៏រីដឹងខ្លួនឯងដែរថាវាមានចំណុចខ្វះខាតអីគេខ្លះប៉ុន្តែអរគុណសម្រាប់ការជួយយាមរហូតដល់ចំណុចវិនាទីចុងក្រោយឲ្យទស្សនិកជនបានឃើញថារីកមិនបោះបង់ចោលក៏ដាទីនោះគឺជាទឹកចិត្តរបស់អ្នកប្រយុទ្ធអូខេនៅក្នុងថ្ងៃនេះបងអាចនិយាយបានថាពេលវេលានៃការវឹកហាត់របស់រីកអត់តិចជាងបេក្ខជនផ្សេងទេប៉ុន្តែ melody ដែលរៀបចំបានសង្កថា 10% នៃបទចម្រៀងមួយបទនេះនៅថាបទមួយនេះបើនិយាយវាថាបើចង្វាក់ bolero melody ភាគច្រើនអត់ទៅពិបាកអីងាយស្រួលក្នុងការហាត់ melody ឯផ្សេងផ្សេងវាអត់វាខុសពីច្បាប់ផ្សេងដែលវាមានកលុកកលាក់ច្រើនបទ slow បទឯផ្សេងវាមានកលែងកលុកកលាក់ច្រើនតែបទ bolero ភាគច្រើនងាយមែនទែនដូចអំអំពូពូចាស់ចាស់គាត់ចូលចិត្តច្រៀងបទ bolero ដោយសារបទ bolero គឺស្រួលស្រួលទាំងចូលស្រួលទាំងច្រៀងតែបងសោកស្ដាយមែនតើដោយសារបត់មួយនេះបងនិយាយតាមការពិតបើសិនជារៀបអត់យកមកច្រៀងទេគឺបងត្រូវច្រៀងបើក្បាលដោយសារបងស្រឡាញ់បត់នឹងខ្លាំងតែអ្វីដែលរៀបបង្ហាញសមត្ថភាពមកថ្ងៃនេះខកចិត្តមែនតើហើយជាពិសេសគឺបេក្ខជនដែលធ្លាប់ជាប់ផ្កាយនៅក្នុងកម្មវិធីរបស់យើងទៀតដោយសារឥឡូវបើសិនតែយើងកុំស្ដាប់សំឡេងរបស់គាត់មើល appearance look របស់គាត់ everything គឺសង្ហាស្អាតមែនតើបើសិនជារៀបអត់ធ្លុយនៅក្នុងថ្ងៃនេះគាត់ងាយនឹងធ្វើឲ្យខ្លួនឯងនឹងភាពតាក់ទាញគាត់លេចធ្លោមួយការតែងខ្លួនគាត់សឹងតែរាល់សប្តាហ៍ហ្នឹងហើយតែយើងនិយាយគ្នាទៅគេថាពីច្រើនរៀបដាក់ខោអីទៅអត់សូវទៅហ្នឹងអត់សូវទៅឯការតែងខ្លួនគាត់ចេញមកគឺដាក់មកត្រូវដាក់មកត្រូវហ្មងចា៎រៀបបងចង់សួរថាមូលហេតុបានហាត់បត់នឹងអត់ឡើងមានន័យថាហាត់អត់ចេះអត់ចាំអត់ដែរជាងបត់បុរាណសោះបងអត់ដែរកាលណាយោមបត់មកប្រឡងប្រឡងបត់អីបងចង់ស្ដាប់មួយឃ្លាតិចមើលតារុងកាយមួយនេះបងវៃដាទុំបែរនឹងគាត់មានស្ទាយរបស់គាត់គាត់មានស្ទាយបើនិយាយរួមខ្ញុំក៏ឃើញដែរឃើញទស្សនិកជនគាត់ថាចេះរៀបដូចជាងលេងការដែលរៀបឆ្លងវគ្គ first game មកដល់វគ្គនេះគឺដោយសារអំណោយទៀតសម្លេងពីធម្មជាតិហើយយើងគិតថាយើងនឹងដោះខាត់គាត់ពីព្រោះមនុស្សយើងកាលណាតើយើងព្យាយាមរកតារាថ្មីបើសិនជារកតារាដែលមានសម្លេងដដែលដដែលមិនដែរបាទជេខ្ញុំអត់យល់ទេសិល្បៈកងម្នាក់ហ្នឹងសម្លេងដូចអ្នកនេះសម្លេងដូចអ្នកនោះសម្លេងនេះគាត់អាចល្បីបានទេតែអ្វីដែលយើងមើលឃើញរៀងគឺសម្លេងជាខ្លួនឯងបាទអញ្ចឹងមិនថាកម្មវិធីយើងគឺយកមនុស្សមកដោះខាត់ហ្នឹងហើយតែនៅពេលដែលដោះខាត់ទៅ
នៅតែវិញ្ញាណនេះវិញ្ញាសាច្រៀងវិញ្ញាសារបស់គាត់តែរៀបនៅតែធ្វើអត់បានល្អអញ្ចឹងបងមានអារម្មណ៍ថាដូចស្ដាយហើយរៀងខួសចិត្តតិចរៀងភ័យបងបុកពោះខំទប់អារម្មណ៍ដែរតែទប់អត់ជាប់តែពេលមិញបងនីកូនិយាយថាទស្សនិកជនគាត់ comment ថាដូចជាច្រៀងលេងកាលពី first gate ដូចមិនមកច្រៀងប្រកួតហ្នឹងអ្វីដែលខ្ញុំចង់និយាយដូចគ្នារហូតមកដល់វគ្គនេះនៅតែឃើញរៀបច្រៀងបែបលេងដដែលមិនថាតើការច្រៀងខ្ញុំសូមអត់និយាយពីការច្រៀងចោះប៉ុន្តែទាំងកាយវិការនៃការសម្ដែងជិះនៅក្នុងបទចម្រៀងរបស់រៀបនៅតែរបៀបរំភើយដែលខ្ញុំចូលច្រៀងលេងមិនមែនជាការតាំងចិត្តមកប្រកួតណាបងអត់ហ៊ាននិយាយខមមិនទៅលើអាចចំណុចនឹងច្រើនទេដែលសារបងយល់ដែរថារៀបអាចនឹងសម្ពាធជាមួយនឹងការច្រៀងបទចម្រៀងរបស់ខ្លួនឯងច្រើនអញ្ចឹងទៅធ្វើឲ្យអត់បានបដោតទៅលើកាយវិការច្រើនអានេះបងអាចយល់លើចំណុចនឹងដែរប៉ុន្តែបើសិនជាឲ្យប្រើអារម្មណ៍ជាទស្សនិកជនណាបងនៅបងក៏ខមមិនដូចជាទស្សនិកជនទូទៅអញ្ចឹងថាមិនរៀបដូចអត់មកប្រកួតសោះដូចឃើញការបង្ហាញសមត្ថភាពអត់សូវ focus អត់សូវបដោតអារម្មណ៍ 100% អញ្ចឹងធ្វើឲ្យអ្នកដែលគ្រប់គ្រងយើងគាត់ខកបំណងអញ្ចឹងធ្វើអីក៏ដោយត្រូវព្យាយាមអស់លទ្ធភាពអរគុណជាបន្តជួយជាមួយនឹងបេក្ខជនផាណិតសូមសំលេងឥស្រតតំនៅលើបងគូនឹងដល់គ្រាដើមដូចយោសតើចិនដែលស្មរបស់សង្សារប្រែជាអពុថ្ងៃជប់អខ្យុំស្រាប់ទាំងមេត្រារងទុំតែឯងពុំមានគេដឹងគេលឺជាមួយថាខ្ញុំព្រួយព្រោះរឿងស្នេហាមុនព្រាត់អូនបានប្រពន្ធមួយម៉ាត់មកថាព្រោះគ្នាមិនដឹងថ្ងៃណាជួបឡើយអោទាំងភ្លៀងតាគូខ្ញុំប្រត់ទៅណាតើរឿងហេតុអ្វីបានជាធ្វើឲ្យស្នេហារុរយតែចិនខ្ញុំនៅចាំ10ឆ្នាំក៏ដោយឲ្យតែបានជួបស្រីតែឥឡូវបាគេគ្មានក្តីអានិនគេក្រឡាចិត្តជាពីបីព្រៀងអើយសូមអ្នកមេត្តាប្រាប់ខ្ញុំមួយម៉ាត់យ៉ាងខ្លីសោះខ្ញុំក្រៀមក្រំនេះរីអរ៉ាធ្វើឲ្យស្នេហារុរយតែចិនខ្ញុំនៅចាំ10ឆ្នាំក៏ដោយឲ្យតែបានជួបស្រីធ្វើមិនទៅឥឡូវបាគេគ្មានក្តីអានិនគេក្រឡាចិត្តជាពីបីលៀងអើយសូមអ្នកមេត្តាប្រាប់ខ្ញុំមួយម៉ាត់យ៉ាងខ្លីសោះខ្ញុំក្រៀមក្រំនេះរីអរ៉ាអូព្រះស្រងនៅលើបងនោមជិនគិនគូស្នេហាអូអូអូព្រះស្រងនៅលើបងគូនោមជិនគិនគូស្នេហាអូអូអូព្រះស្រងនៅលើបងគូខ្ញុំមានអារម្មណ៍ថាខ្ញុំទឹកកំពុងមើលតារាចម្រៀងមួយរូបបងច្រៀងតែតារាចម្រៀងដូចចូលមកខុសឆា
ដូចអូប៉ា K-pop កំពុងតែមកស្រុកខ្មែរច្រៀងបាត់ដល់ដើមរបស់ខ្មែរប៉ុន្តែសម្រាប់ផានិតមួយបងជាបេក្ខជនមួយរូបដែលបើនិយាយពីការដាក់អារម្មណ៍ក៏ដូចជាការសម្ដែងរបស់គាត់កាយវិការរបស់គាត់ពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍ពីមួយវិញ្ញាសាទៅវិញ្ញាសាខ្ញុំអត់សូវបារម្ភជាងគេហើយក៏គាត់អាចធ្វើបានអ្វីដែលប្រាប់ទៅហើយគាត់មានអាភាពឆ្លាតនៅក្នុងការសម្ដែងចេញមករបស់គាត់ខ្លួនឯងព្រោះមិនហ្នឹងបើតាមខ្ញុំសង្កេតទឹកមុខគាត់គាត់ដូរទៅតាមខ្លឹមសារនៃបទចម្រៀងរហូតពេលខ្លះគាត់មានអញ្ញមគាត់មានដូរមកជារបៀបថាទឹកមុខសែតអីទៅយើតាមហ្មងខ្ញុំតាមសង្កេតទៅខ្ញុំសឹងតែចាប់អត់បាននៅអាចចំណុចដែលគាត់ខុសណាចាអរគុណមកតែក៏ពិតចាការសម្ដែងរបស់ផានិតហ្នឹងល្អល្អត្រង់ថាចាគាត់មានការតាំងចិត្តគាត់អត់ខ្លាចតែអ្វីដែលបងអត់សូវពេញចិត្តវិញត្រង់ថាអញ្ចឹងផានិតត្រូវដឹងថាផានិតវិវត្តខ្លួនមកតម្រូវរោទុរសាត្រូវអត់ជាកម្មវិធីមួយដែលទៀមទាខ្ពស់នៅក្នុងការបេក្ខជនរត់ទៅតាមអ្វីដែលកម្មវិធីដាក់ឲ្យជាពិសេសគឺភាព confident ឬក៏វិញ្ញាសាសម្ដែងវិញ្ញាសាអីផ្សេងផ្សេងដែលយើងអាចធ្វើពីមុនមកប៉ុន្តែផានិតផ្លេចថងចំណុចមួយថាវិញ្ញាសានៅក្នុងថ្ងៃនេះគឺ Golden Song បទចម្រៀងមរតកដើមទៅផានិតព្យាយាមធ្វើអ្វីដែលជាខ្លួនឯងខ្លាំងពេកចឹងទៅមានអារម្មណ៍ថាដូចតារាចម្រៀងដែលគាត់ចោះខុសឆាចឹងបើនិយាយថាដូចទេវតាចោះខុសទៀតតែមែនទេដោយសារគាត់ដឹងទៀតគាត់ថាមើលទៅ show របស់គេដូចមើល11 show ហើយមើលទៅសិនបាត់ជាងសែតអញ្ចឹងគាត់ដឹងថាគាត់បាត់នឹងរៀងដែននេះឲ្យដើម្បីឲ្យចាច់ឡើងដើម្បីឲ្យរៀងមានអារម្មណ៍ថាកុំឲ្យគួយថាកុំឲ្យណាហើយនេះចំណុចអត់ដែរតែក៏ប៉ុន្តែអីណាគាត់ថាដូចនិយាយចឹងថាវារៀងខុសវិញ្ញាសាបន្តិចប៉ុន្តែជារួមការ confident អីការសម្ដែងផ្សេងផ្សេងល្អហើយគាត់ថាចេះអន់ចង់ចិត្តបងមួយថងថាចេះអឺឃើញបែមកឃើញសង្ហាឃើញលេង style ពឹបដើមឃ្លៀបពឹបស្ទើរតង់បណ្ដាលតាមដែរកន្លែងទៅសូសំលេងអ៊ីស្រោតតង់នៅលើបងអ៊ូដំបងហ្នឹងផានិតមានបញ្ហាច្រើនមែនតើបន្ទាប់ពីស្ទើរណោតភ្លេងហើយខុសច្បាប់ទៀតបន្ទាប់ពីខុសច្បាប់ហើយភ្លេចប្រូទៀត3កង់ដំណើរគ្នាហ្មងតែដល់ពេលបន្ទាប់ពីនឹងហើយគាត់ចេះកែប្រែស្ថានភាពដល់ពេលដែលអារម្មណ៍គាត់ stable គាត់ចាប់ផ្ដើមចេះកែប្រែស្ថានភាពហើយដែលជៀងចាប់ហើយហាក់ដូចមិនញុំសោចចឹងអត់ដូចថាបត់ដើមគឺអូភ្លៀងស្រលលើបងអូនអើចឹងនោះស្នេហាអូអីគេដូចចាប់មូលបិទចឹងហ្នឹងគេហៅហ្វុងហ្នឹងកន្លែងចាប់អត់ឃើញហ្វុងដុយអាហ្នឹងហ្វុងដុយហ្នឹងឯងប៉ែតអង់គ្លេសប៉ែតអង់គ្លេសដល់ពេលហើយផានិតគាត់អត់ធ្វើដូច version ដើមទេគាត់រកកន្លែងបញ្ចប់ clear របស់គាត់មួយចាំខ្ញុំសើចហ្នឹងអត់ទេចាប់ដើមពីបងកាច់ផ្កាដបងសំមីទៅរំក៏ឃៀងខ្លាំងដែរតាមពិតគាត់ដូចមានអារម្មណ៍ទាញឲ្យចូលថា concept នេះដូចរៀងសុខសង្គមដែរអញ្ចឹងធ្វើឈៀលធម្មតាទៅណាអត់យល់ទេខុសវិជាសាខុសវិជាសាមិនស្រាលផានិតបាទអរគុណបងអរគុណបងបេក្ខជនចុងក្រោយ Robert ជួមបុប្ផាកញ្ញាដងមៃសូបិនមួយថ្ងៃស្រមៃមួយជាមិនយល់សងឬមួយក៏ស្រីមានស្នៀនចិត្តចង់ជួម
ានដើម្បីឲ្យអង្គចិនដាបងនានជួបស្រីជាថ្មីម្ដងទៀតតែងខ្លួនយ៉ាងស្អាតជួបស្រងកញ្ញាក្រោមដើមស្វាយនាក្បែរមួនទុនលេសងធឹមម្លេះទេនឹកថាបានយល់ជាថ្មីមលប់ស្វាយមាត់បឹងត្រជឹងត្រជ័យព្រឹងម៉ោង8ស្រីអើយចាគួយតែអាយសែនស្រណោះខ្លួនទើបដឹងថាអូននាងប្រែចិនដាខ្លាញ់នឹងក្រាញ់ប៉ងចិត្តស្រីចងស្រលឲ្យបងអំពុលជាច្រើនមកហើរកដែរតែរកនៅមិនបានឡើយអោវិចិត្រត្រកោអើយមិនដឹងឡើយអ្នកកុំណាច់ម្លែងលប់ស្វាយមាត់បឹងត្រជឹងត្រជ័យព្រឹងម៉ោង8ស្រីអើយចាំអូអង្គុយតែអាយសែនស្រណោះខ្លួនទើបដឹងថាអូនាងប្រែចិនដាក្រាញ់ប៉ងចិត្តស្រីចងស្រលឲ្យបងអំពុលជាច្រើនមកហើយខំរកដែរតែរកនៅមិនបានឡើយអោវិចិត្រត្រកោអើយមិនដេញឡើយអ្នកកុំណាច់ម្លែងអរគុណបាទអរគុណបាទអរគុណអរគុណរ៉ូបឺតថ្ងៃនេះប្លែកទេណាមានរំថាប្លែកបើប្លែកដែរវាប្លែកអីគេឥឡូវវាថាប្លែកគេអឺប្លែកទី1ប្លែកសម្លៀកបំពាក់កាយប្លែកសង្ហាជាងរាល់អាទិត្យទេអពួរអាទិត្យណាក៏សង្ហាដែរតែថ្ងៃនេះប្លែកមួយព្រោះអាដងជំនឿចិត្តរបស់គេពេញ full ហ្មងគេសោចគេញញឹមគេសប្បាយប៉ុន្តែថ្ងៃនេះប្លែកត្រង់ថា
មុខរៀងមាំហើយជាងមុខមាំមុខវាចង់ភ័យបើហត់ហត់ចោលឆាតែគេធ្វើតាមចម្រៀងតាបងអត់ទេបងឈប់សំកាត់ទេបងសំកាត់តិចអឺតាមពិតទៅខ្ញុំសំដែងតាមបទម្ចាស់ដើមដូចបងពីសិននិយាយអញ្ចឹងតាមពិតខ្ញុំចង់ញុំដែរតែខ្ញុំខ្លាចញុំទៅបងនិយាយថាស្អីក៏ញុំដែរណាអត់បងអត់ឃើញអារម្មណ៍ចូលតាមបទចម្រៀងឯងបងឃើញអូនបាត់បង់នៅភាពជឿជាក់វិញនេះឥឡូវនិយាយជឿជាក់ជាងហ្នឹងហើយអ្វីដែលបងមើលឃើញគឺបែបហ្នឹងមែនថាយើងអត់ព្យាយាមញញឹមហើយយើងបញ្ចូលអារម្មណ៍តាមមនោចេតនានៃបទចម្រៀងទេពីព្រោះនៅពេលដែលច្រៀងរ៉ូបឺតលួចភ្នែកឌៀងតិចមកមើលបងរហូតពួកបង3នាក់ចេះថាធ្វើមុខអត់ reaction ពួកគេបានមើលការផ្សាយរបស់យើងហើយតែថាមិនល្អទេចំណាំមើលគណៈកម្មការតែទៅពេលអញ្ចឹងគេលួចមើលរហូតហាំងតើយើងនឹង react គេអត់អញ្ចឹងនៅពេលដែលគាត់ច្រៀងអញ្ចឹងអារម្មណ៍គាត់អត់សូវមូលទេសំគាត់អត់សូវជំនាញជាមួយនឹងបទចម្រៀងមួយបទហ្នឹងផងរៀងភ្លាវច្រើនភ្លាវច្រើនមែនតើហ្មងហើយនេះវិញ្ញាសាច្រៀងបងនិយាយឲ្យបើសិនជាថ្ងៃក្រោយមានវិញ្ញាសាច្រៀងទៀតកន្លែងដែលត្រូវដកមីក្រូឬកន្លែងដែលត្រូវប្រើកម្លាំងសំឡេងខ្លាំងគឺភាកច្រើនបច្ចេកទេសនៃការច្រៀងគឺគេដកមីក្រូប៉ុន្តែរ៉ូបឺតអត់ទេសុខចិត្តច្អើតទេអាមីក្រូនៅតដែរសុខចិត្តច្អើតក្បាលហើយងើយទៅក្រោយចេះមែនទេដល់ពេលដែលស្រែកគឺត្រូវតែដកមីក្រូចេញឬក៏ balance សំឡេងខ្លួនឯងហ្មងដើម្បីកុំឲ្យវាបុកទៅmicrophone នឹងខ្លាំងពេកអញ្ចឹងណាហើយងើយចេះទេហើយដូចវគ្គ first gate អញ្ចឹងបងប្រាប់ថាកន្លែងអឺនព្យាយាមហ៊ានធ្វើ vibrate របស់ខ្លួនឯងរលកសំឡេងមែនដល់កន្លែងអឺនពឹប no វាជាទម្លាប់អាក្រក់មួយអញ្ចឹងបងប្រាប់ឲ្យហើយបើសិនជាបានផាសនៅក្នុងថ្ងៃនេះថ្ងៃក្រោយទៀតមានវិញ្ញាវិសាជ្រៀងប្រយ័ត្នកន្លែងនឹងមែនតើអរគុណអរគុណច្រើនអរគុណបងតែសិស្សជនទីមេត្រីបេក្ខជនទាំង13បានបង្ហាញសមត្ថភាពរៀបរាល់ហើយចង់ដឹងថាតើលទ្ធផលនៅក្នុងថ្ងៃនេះបេក្ខជនណាដែលធ្វើបានល្អជាងគេហើយបេក្ខជនណាដែលត្រូវចាក់ចេញពីកម្មវិធីគណៈកម្មការនឹងធ្វើការដាក់ពិន្ទុនិងធ្វើការសម្រេចចិត្តពេលវេលានៃការវឹកហាត់របស់ពួកគាត់នឹងគឺខ្លីមែនតើហើយបើថា trend ទៀតហត់តែខ្លីទៀតគឺមានរយៈពេលតែ2ម៉ោងឯងបេក្ខជនទាំងអស់ធ្វើការបង្ហាញសមត្ថភាពហើយខ្ញុំក៏មានអារម្មណ៍ថាអឺធូរធូរពីព្រោះពួកគាត់បានខិតខំប្រឹងប្រែងធ្វើអស់ពីលទ្ធភាពហើយទោះបីជាអ្នកខ្លះធ្វើអត់បានល្អក៏ពិតមែនអ្នកខ្លះមានឧបសគ្គអ្នកខ្លះមានបញ្ហាសឹងថារត់ចោលប្រកួតកណ្ដាលទីប៉ុន្តែអ្វីដែលខ្ញុំសូមសរសើរគឺការខិតខំប្រឹងប្រែងរបស់គាត់គឺអត់រត់ចោលសាយវៀនប្រកួតកណ្ដាលទីទេនៅដល់តែចប់ទាំង13រូបផ្ដោតទៅលើការឈៀងរបស់គាត់ខិតខំនៅក្នុងការឈៀងពេកទៅធ្វើឲ្យគាត់មានចន្លោះខ្វះខាតទៅលើកាយវិការរបស់គាត់ក៏ដូចជាទឹកមុខនិងអារម្មណ៍របស់គាត់នៅក្នុងបទចម្រៀងនឹងប៉ុន្តែអ្វីដែលខ្ញុំសរសើរគឺខ្ញុំសរសើរត្រង់ថាពួកគាត់ខំប្រឹងមែនតើពួកគាត់ខិតខំគឺខ្ញុំមានអារម្មណ៍ថាធូរចិត្តប៉ុន្តែក៏មានអារម្មណ៍ថាអន់ចិត្តមួយខ្លួនឯងតិចតួចដែរនៅពេលដែលខ្ញុំសាងកំហុសនៅពេលដែលបើកក្បាលដំបងតិចព្រោះដោយសារខ្ញុំចូលទៅខុសខីតិចប៉ុន្តែខ្ញុំបានធ្វើវាអស់ពីចិត្តហើយលទ្ធផលបែបណាក៏ដោយខ្ញុំនៅតែសប្បាយចិត្តព្រោះខ្ញុំបានធ្វើអ្វីដែលខ្ញុំស្រឡាញ់ចេញពីបេះដូងរបស់ខ្ញុំហ្មងសកលបេក្ខជនមកកាន់ការប្រកាសលទ្ធផលនៅក្នុងពេលនេះគណៈកម្មការទាំង3រួមទាំងគណៈកម្មការប្រកួតក៏បានធ្វើការសម្រេចចិត្តហើយថាតើឲ្យបេក្ខជនរូបណាដែលត្រូវបន្តជាមួយនឹងកម្មវិធីហើយបេក្ខជនរូបណាដែលត្រូវចាក់ចេញពីកម្មវិធីបាទទោះបីជានៅក្នុងសប្តាហ៍នេះមានបេក្ខជនមួយចំនួនធ្វើបានល្អបេក្ខជនមួយចំនួនធ្វើមិនបានល្អប៉ុន្តែជារួម
សម្រាប់វិញ្ញាសាមរតកដើម The Golden Sword គណៈកម្មការបានមើលឃើញអំពីការខិតខំប្រឹងប្រែងរបស់បេក្ខជនដោយសារតែបទចម្រៀងមរតកដើមគឺជាបទចម្រៀងដ៏ពិបាកដែលត្រូវឲ្យបេក្ខជនចាប់ផ្ដើមនៅក្នុងការប្រកួតសប្តាហ៍ដំបូងមកយើងនិយាយអំពីការប្រកួតចម្រៀងគឺយើងចាប់ផ្ដើមដោយវិញ្ញាសាមរតកដើមគឺវាពិតជាពិបាកដែលគណៈកម្មការប្រកួតគិតថាបងប្អូនប្រហែលជាពិបាកនៅក្នុងការធ្វើរហូតដល់យើងគិតថាតើយើងគួរតែបដូរវិញ្ញាសាឬចង់ឲ្យបងប្អូនសាក់វិញ្ញាសាមួយនេះឬអាចនិយាយបានថាសាក់ថ្នាំខ្លាំងមុនប៉ុន្តែទីបំផុតជាលទ្ធផលជារួមគឺបងប្អូនពិតជាអាចធ្វើបានបើទោះបីជាមានអ្នកខ្លះមានកំហុសឬក៏បងប្អូនខ្លះនៅមានបញ្ហាគឺយើងយល់ដោយសារតែនេះជាវិញ្ញាសាដ៏លំបាកអូខេបងប្អូនមួយចំនួនក៏បានដឹងខ្លះខ្លះហើយថាបងប្អូនណាដែលធ្វើបានល្អបងប្អូនណាដែលធ្វើមិនបានល្អមុននឹងធ្វើការប្រកាសលទ្ធផលបេក្ខជនដែលមានផ្កាយមាសគឺនៅសល់ផានិតតើបងប្អូនត្រូវការប្រាប់ផ្កាយដើម្បីសេខ្លួនឯងដែរឬទេមុននឹងគណៈកម្មការធ្វើការប្រកាសខ្ញុំសូមជ្រើសរើសថាអត់ប្រើអត់ប្រើទេអូខេអរគុណចេះនៅក្នុងសប្តាហ៍នេះបេក្ខជនមួយរូបដែលធ្វើបានល្អជាងគេនឹងបានផ្កាយមួយបន្ថែមរីឯបេក្ខជនដែលធ្វើមិនបានល្អនឹងត្រូវចាក់ចេញពីកម្មវិធីនៅក្នុងសប្តាហ៍នេះសូមជ័យគណៈកម្មការធ្វើការប្រកាសលទ្ធផលជាទូទៅមុនពេលដែលប្រកាសអ្នកដែលធ្វើបានល្អបំផុត3រូបនៅក្នុងវគ្គមួយនេះខ្ញុំចាំបានថាទឹកមុខរបស់បងប្អូនទាំងអស់គ្នាពោពេញដោយស្នាមញញឹមប៉ុន្តែនៅក្នុងថ្ងៃនេះហេតុអីបានទាំងអស់គ្នាបែរជាសង្ឃឹមស្ងាត់តាំងពីវគ្គនឹងទៅហើយបុគ្គលម្នាក់ដែលខ្ញុំចង់សួរគាត់ខ្លាំងមែនទែនក្នុងថ្ងៃនេះដោយសារទឹកមុខរបស់គាត់គឺខុសប្លែកពីរាល់សប្តាហ៍មក Richard សូមអញ្ជើញមកមុខ Richard បងឮដំណឹងថា Richard ចិត្តទៅប្រទេសស្វីសវិញជាមូលហេតុដែលធ្វើឲ្យ Richardបង្ហាញសមត្ថភាពតែប៉ុណ្ណឹងឬក៏មិនអត់ទេបងថ្ងៃហ្នឹងតែប៉ុន្តែខ្ញុំធ្វើអស់ពីសមត្ថភាពហើយខ្ញុំអត់បានថាលក្ខសមត្ថភាពឬក៏តលក្ខអីទេបងប៉ុន្តែបងឃើញរីឆាតអត់ដូចរាល់ដងទេពីព្រោះអ្វីដែលបងរំពឹងនៅលើរីឆាតច្រើនជាងហ្នឹងហើយធំជាងហ្នឹងពីព្រោះរីឆាតដាក់វិញ្ញាសាជ្រៀងមកបាទហើយការបង្ហាញសមត្ថភាពរបស់រីឆាតថ្ងៃនេះបងកំពុងតែសួរខ្លួនឯងថាតើរីឆាតគិតថាខ្លួនឯងត្រូវទៅប្រទេសស្វីសវិញបានធ្វើប៉ុណ្ណឹងដើម្បីឲ្យខ្លួនឯងមានបន្ទុកអត់ល្អឬក៏យ៉ាងម៉េចអត់ទេបងខ្ញុំគិតខំអស់ពីសមត្ថភាពហើយបងអូខេអញ្ចឹងអបអរសាទរដែលរីឆាតជាមនុស្សម្នាក់នៅក្នុងចំណោម Top 3នៅក្នុងសប្តាហ៍នេះអរគុណច្រើនអូវ៉ាអរគុណចំណែកឯបេក្ខជនមួយរូបទៀតដែលស្ថិតនៅក្នុងចំណោម Top 3សម្រាប់សប្តាហ៍នេះគឺខ្ញុំជឿថាទស្សនិកជនក៏គិតដូចជាគណៈកម្មការនិងមើលឃើញដូចគ្នាគឺសម្បត្តិមួយរូបចុងក្រោយទៀតដែលធ្វើបានល្អក្នុងសប្តាហ៍នេះគឺរតនៈវ៉ាអរគុណច្រើនថ្ងៃនេះគឺពួកយើងរំភើបចិត្តមែនតើទាំងអស់គ្នាមិនមែនតែបេក្ខជន Top 3របស់យើងទេហើយអ្វីដែលកាន់តែរំភើបគឺយើងឃើញពីការខិតខំប្រឹងប្រែងរបស់បងប្អូនទាំងអស់គ្នាហើយ3រូបដែលបានឈរនៅខាងមុខនេះគឺសិទ្ធិបេក្ខជនដែលធ្វើបានល្អនៅក្នុងវិញ្ញាសាមរតកដើម The Golden Song របស់យើងអ្នកដែលឈ្នះនៅក្នុងសប្តាហ៍នេះគឺសម្បត្តិអបអរសាទរសម្បត្តិសូមទទួលផ្កាយពីគណៈកម្មការ Winner នៅក្នុងវិញ្ញាសាមរតកដើម The Golden Song
វ៉ាវអរគុណផាប់ធូគឺរីឆាតផាប់ធូគឺរតនាអបអសាទរបាទវិញ្ញាសាមួយនេះប្រហែលជាសម្បត្តិពេលដែលប្រកាសថាគាត់នៅ top 3មិនទាន់ថាសប្បាយចិត្តម៉ានទេដោយសារតែចាប់ផ្ដើមវិញ្ញាសាចម្រៀងសម្បត្តិប្រហែលជាសន្យាខ្លួនឯងថាត្រូវតែធ្វើឲ្យបានល្អមែនអត់ជាទៅត្រូវមកមកព្រោះដោយសារតែខ្ញុំដាក់ពាក្យចូលប្រឡងគឺវិញ្ញាសាចម្រៀងហើយវិញ្ញាសាដែលខ្ញុំទន្ទឹងរង់ចាំថាខ្ញុំនឹងធ្វើម៉េចបើសិនជាខ្ញុំអត់បានយកផ្កាយនៅក្នុងវគ្គហ្នឹងក៏ខ្ញុំនឹងចូល top 3ដែរព្រោះដូចខ្ញុំចាំពាក្យដែរបងកូននិយាយថាមុននឹងយើងធ្វើអីយើងត្រូវគិតពីទឹកចិត្តរបស់អ្នកគ្រប់គ្រងយ៉ាងដូចគ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំពិតជាអត់ធ្វើឲ្យអ្នកទាំងអស់គ្នាខកចិត្តទេអបអរសាទរសម្បត្តិអរគុណដែលមានការតាំងចិត្តឲ្យអ្វីដែលគណៈកម្មការបាននិយាយគឺសម្បត្តិពិតជាផ្លាស់ប្ដូរមែនហើយសង្ឃឹមថាแฟนៗនឹងបានឃើញអំពីការអភិវឌ្ឍខ្លួនរបស់ Idol ម្នាក់ដែលមានแฟนស្រាប់ហើយហើយនឹងស៊ូស៊ូបន្តទៀតសម្រាប់សប្ដាហ៍ក្រោយអរគុណមួយសប្តាហ៍ទៅមួយសប្តាហ៍នៅពេលដែលប្រកាសអ្នកណាម្នាក់ឬក៏បេក្ខជនដែលធ្វើមិនបានល្អនៅក្នុងកម្មវិធីរបស់យើងគឺអារម្មណ៍របស់យើងគឺចាប់ផ្ដើមច្បោកច្បល់ចាប់ផ្ដើមមានអារម្មណ៍មួយសោកស្ដាយចាប់ផ្ដើមមួយគិតថានឹងត្រូវបាត់បង់សមាជិកណាម្នាក់ដែលត្រូវដើរចេញពីកម្មវិធីបងសួរអ្នកទាំងអស់គ្នាអ្នកណាដែលគិតថាខ្លួនឯងធ្វើមិនបានល្អនៅក្នុងថ្ងៃនេះសូមឈានមកមុខមួយជំហានមានទៀតទេហេតុអីបានមកមុខរីកថ្ងៃនេះខ្ញុំមានអារម្មណ៍ថាធ្វើអត់បានល្អបងអាចថាភ្លេងបុរាណគឺថ្មីសម្រាប់ខ្ញុំដែរបន្តទៀតគឺអាយតូអ្នកបន្តទៀតโรเบิร์ตតាមកពតបេក្ខជនដែលធ្វើឲ្យខ្ញុំខកចិត្តជាងគេគឺបេក្ខជនដែលដាក់វិញ្ញាសាច្រៀងដល់ពេលយើងដាក់វិញ្ញាសាច្រៀងហើយយើងច្រៀងចាញ់អ្នកដែលដាក់វិញ្ញាសាសំដែងគឺជារឿងមួយដែលខកចិត្តដល់ពួកយើងទាំងអស់គ្នាការវិវត្តរបស់គាត់ slow មែនទែនពីមួយសប្តាហ៍ទៅមួយសប្តាហ៍កុំភ្លេចអ្នកទាំងអស់គ្នាកុំភ្លេចថាយើងក៏មានបន្ទុក improvement ដែរអញ្ចឹងកាលណាតាពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងនៅតែ keep អ្វីដែលជាខ្លួនឯងការខិតខំប្រឹងប្រែងរបស់យើងនៅស្ទើរក៏ពួកយើងពិចារណាមកថាតើនឹងបន្តទុកឲ្យគាត់នៅជាមួយកម្មវិធីឬអត់យើងចំណាយពេលវឹកហាត់គាត់ហត់អត់អំពើអត់អ្នកខ្លះក៏អត់ប្រកែទេប៉ុន្តែគាត់ព្យាយាមស្ដាប់គាត់ព្យាយាមវឹកហាត់ទោះបីអ្នកនឹងអត់ប្រកែក៏ដោយក្រោយឆាកគឺពួកបងតែងតែនិយាយថា appreciate ជាមួយនឹងអ្វីដែលបងប្អូនកំពុងតែធ្វើកំពុងតែព្យាយាមធ្វើហើយបងជឿថាគ្មានអ្វីដែលយើងធ្វើអត់បានទេយូប៊ីនមកសួរបងថាលំបាកពេកអត់ដែលវិញ្ញាសានឹងបងថាធ្វើអត់មានអីដែលយើងធ្វើអត់បានទេត្រូវតែធ្វើឲ្យបានពីព្រោះយើងជាអ្នកសិល្បៈហើយពេលវេលានៅក្នុងការវឹកហាត់គឺស្មើគ្នាអត់មានអ្នកណាវែងជាងអ្នកណាអត់មានអ្នកណាខ្លីជាងអ្នកណាទេតាមកពិតអ្វីដែលបងនិយាយនេះគឺជាការទូមានដាស់តឿនជាលើកចុងក្រោយពីព្រោះនៅពេលដែលប្អូនណាម្នាក់ដែលចាក់ចេញពីកម្មវិធីទៅពួកយើងអត់មានឱកាសនិយាយទៀតទេអាយតូអត់ចេះច្រៀងទេចេះតែរាំមុងយល់ហើយប្អូនក៏បានព្យាយាមធ្វើដែរអបអសាទរដែលអាចបន្តជាមួយនឹងកម្មវិធីរបស់យើងស
សវណ្ណរាជជាបេក្ខជនដែលធ្លាប់ឈ្នះផ្កាយនៅក្នុងកម្មវិធីរបស់យើងអាចថាប្អូនជាមនុស្សម្នាក់ដែលមានអត្ថភាពនៅក្នុងការប្រកួតធ្លាប់បង្ហាញទេពកោសល្យឲ្យទស្សនិកជនឃើញទស្សនិកជនពេញចិត្តប៉ុន្តែរយៈពេល2សប្តាហ៍នេះរាជធ្វើឲ្យបានល្អទេបងជឿថាការគ្រប់គ្រងរបស់ទស្សនិកជនក៏ថមថយដែរនៅពេលដែលរាជតម្លាក់ដៃចុះពីព្រោះនេះគឺជាសមរភូមិប្រកួតរ៉ូបឺតនៅក្នុងថ្ងៃនេះបងឃើញពីការចោះចាញ់របស់រ៉ូបឺតពីព្រោះរ៉ូបឺតជាមនុស្សម្នាក់ដែលផ្ដល់ស្នាមញញឹមផ្ដល់កម្លាំងចិត្តដល់អ្នកដទៃដល់មនុស្សជុំវិញខ្លួនទោះបីជាខ្លួនឯងស្ថិតនៅក្នុងកាលៈទេសៈណាមួយរ៉ូបឺតនៅតែផ្ដល់ស្នាមញញឹមប៉ុន្តែនៅក្នុងថ្ងៃនេះបងឃើញថារ៉ូបឺតបានចោះចាញ់ពីសាយវៀនប្រកួតតាមរយៈអារម្មណ៍ភ័យខ្លាចជាមួយនឹងវិញ្ញាសារបស់យើងហើយបងបានសួរខ្លួនឯងថាតើរ៉ូបឺតអាច fighting នៅក្នុងវិញ្ញាសាបន្តទៀតបានឬអត់អ្នកដែលអាចបន្តជាមួយនឹងក្នុងកម្មវិធីរបស់យើងគឺត្រូវតែខិតខំប្រឹងប្រែងព្រោះនេះគឺជាឱកាសសម្រាប់ប្អូនហើយចូលរួមសោកស្ដាយអ្នកដែលចាក់ចេញពីកម្មវិធីនៅក្នុងថ្ងៃនេះគឺរីមានអីនិយាយមកកាន់កម្មវិធីមុននឹងចាក់ចេញពីកម្មវិធីខ្ញុំចង់អរគុណដល់កម្មវិធី Round to the Star ដែលបានបង្វឹកបេក្ខជនជាច្រើនអ្នកឲ្យចេះគ្រប់ជំនាញមិនថាយើងចេះតែច្រៀងមួយមុខក៏មិនអាចធ្វើជាតារាបានដែរតើចេះសម្ដែងជាដើមម៉ូតចេះច្រៀងផងចេះចូលតួរឿងអីផ្សេងផ្សេងហើយក៏អរគុណក្រុមការងារនិងមិត្តរួមប្រឡងទាំងអស់គ្នាដែលបានឆ្លាញ់រាប់អានជួយចិត្តហើយអរគុណបងគណៈកម្មការទាំងអស់គ្នាដែលបានជួយបង្ហាត់បង្រៀនខ្ញុំឲ្យបានដល់ថ្ងៃនេះដែលថាប្រឡងលេខទី1សម្រាប់ខ្ញុំដែរចាំទៅមកដល់នេះក៏អត់សូវបាក់ចិត្តមែនដែរដោយសារយើងលើកទី1ហើយយើងបានមកដល់ត្រឹមហ្នឹងគឺសប្បាយចិត្តបងអរគុណអរគុណរៀងបន្តក្នុងសម័យនេះបន្តទៀតការចាប់ផ្ដើមលើកទី1មិនជោគជ័យចាត់ទុកថាវាជាបទពិសោធន៍ហើយសង្ឃឹមថារៀងនឹងអភិវឌ្ឍខ្លួនឯងហើយត្រឡប់មករកទូរសាស្ត្រនៅក្នុងរដូវកាលក្រោយជម្រាបលាបាទតាមកពតរាជគាត់ជាបេក្ខជនមួយរូបដែលមានការស្រឡាញ់ចូលចិត្តពីក្រុមការងារប្អូនគឺជាមនុស្សម្នាក់ដែលមានអត្តចរិតល្អគាត់សុភាពរាបសារហើយចេះគោរពអ្នកមនុស្សជុំវិញខ្លួនអញ្ចឹងការចាក់ចែងរបស់គាត់ក៏ធ្វើឲ្យពួកយើងទាំងអស់គ្នាមានការសោកស្ដាយដែរយើងក៏ព្យាយាមត្រែនយើងព្យាយាមប្រាប់រាជជាច្រើនតែដោយសារតែនេះគឺជាកម្មវិធីប្រកួតបើសិនជាបេក្ខជនមួយរូបណាក៏ដោយគាត់មាននឹកកំហុសឬក៏ភ្លាត់នៅត្រង់ណាតែបន្តិច
នោះគឺជាឱកាសរបស់អ្នកដតីហើយខ្ញុំសោកស្ដាយដែលធ្វើអត់បានល្អមានភាពលំបាកនៅក្នុងការបកស្រាយបទចម្រៀង Golden Song ហើយខ្ញុំក៏អរគុណក្រុមការងារទាំងអស់ហើយនិងមិត្តរួមក្រុមខ្ញុំទាំងអស់ដែលបានឆ្លងជួយចិត្តនិងរាប់អានជាទីឆ្លងបំផុតស្រាប់ថ្ងៃនេះផ្ទាល់គឺពិតជាមានអារម្មណ៍ថាសប្បាយចិត្តហើយអាចថាវាជាវិញ្ញាសាមួយដែលខ្ញុំរំពឹងខ្លាំងមែនតើថាខ្ញុំនឹងធ្វើបានល្អប៉ុន្តែអត់ហ៊ានគិតថាខ្លួនឯងនឹងបានផ្កាយពីព្រោះថាបេក្ខជនភាគច្រើនគឺគាត់សត្វតាផ្កាយជាងដូចគ្នាប៉ុន្តែសម្រាប់លទ្ធផលថ្ងៃនេះគឺខ្ញុំទទួលអរផ្កាយពិតជាមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើហើយវាជាកាដូដែលខ្ញុំបានយកឲ្យទៅកាន់អ្នកគ្រប់គ្រងរបស់ខ្ញុំហើយខ្ញុំពិតជាចូលរួមសោកស្ដាយទៅកាន់រាជដែលគាត់បានចាត់ចែងពីកម្មវិធីហើយខ្ញុំសង្ឃឹមថារាជនឹងផ្លាស់ប្ដូរនឹងមកត្រឡប់មកកម្មវិធីរដ្ឋទូតស្ថាននៅរដូវកាលក្រោយខ្លាំងជាងមុននិងពោពេញទៅដោយសមត្ថភាពខ្លាំងជាងមុនក្នុងសប្ដាហ៍នេះរាជបានចាត់ចែងពីកម្មវិធីកាលពីសប្ដាហ៍មុនពួកយើងបានផ្ដល់ឱកាសតាមរយៈការសើពីផាមីប៉ុន្តែនៅក្នុងសប្ដាហ៍នេះរាជនៅតែចាត់ចែងពីកម្មវិធីហើយដូច្នេះបងប្អូនត្រូវតែខិតខំប្រឹងប្រែងព្រោះមកដល់ពេលនេះផ្កាយមាសគឺនៅសល់តែផលិតមួយទេមិនមានបងប្អូនណាដែលមានផ្កាយតិចទេហើយដូច្នេះការប្រើផ្កាយនៅក្នុងការសើគ្នាសូមប្រើដោយការគិតព្រោះផ្កាយគឺពិតជាសំខាន់នៅក្នុងការផ្ដល់ដល់មនុស្សដែលមានសមត្ថភាពមានការខិតខំប្រឹងប្រែងបើបងប្អូនប្រើអស់ថ្ងៃណាមួយបងប្អូននឹងស្ដាយក្រោយដូចពេលឥឡូវនេះអញ្ចឹងអញ្ចឹងសង្ឃឹមថាសប្ដាហ៍ក្រោយៗបងប្អូននឹងត្រៀមប្រកួតជាមួយនឹងវិញ្ញាសាថ្មីដាក់ power តាំងចិត្តភាព confident ជឿជាក់ដល់ដរាបចុងក្រោយនេះជាអ្វីដែលគណៈកម្មការតែងតែរំលឹកបេក្ខជនទាំងអស់មកដល់សមរភូមិបើសត្រូវមិនទាន់ទម្លាក់ដាវហាមទម្លាក់ដាវចាំបានទាំងអស់គ្នាអរគុណច្រើនបេក្ខជនទាំង12នឹងត្រៀមប្រកួតវិញ្ញាសាថ្មីនៅក្នុងសប្តាហ៍ក្រោយលោកលោកស្រីអ្នកនាងកញ្ញាកម្មជារដ្ឋទូតសារនៅក្នុងសប្តាហ៍នេះក៏បានឈានចូលដល់ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនាហើយក៏សូមអរគុណទៅដល់ Gatsby ដែលជាផលិតផលសម្រាប់បរិបទដ៏ពេញនិយមនៅកម្ពុជា Gatsby មានផលិតផលគ្រប់ប្រភេទសម្រាប់បរិបទទាន់សម័យ Gatsby មានផលិតផលច្នៃម៉ូដសក់ដែលមានដូចជា Gatsby Styling Wax Gatsby Styling Pomade និង Spray បាញ់សក់ Gatsby Volume ត្រជាក់ Gatsby មុខសក់ភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ Gatsby រ៉ូអនថ្មីកាពីលើ72ម៉ោងកម្ចាត់បាក់តេរីនិងផ្ដល់ក្លិនក្រអូបជឿជាក់ Spray បាញ់ Click Gatsby កម្ចាត់បាក់តេរីនិងផ្ដល់ក្លិនក្រអូបជាប់បានយូរម៉ាស់បិទមុខ Gatsby កម្ចាត់ជាតិពុលនិងជួយ Detox ស្បែកហើយក៏សូមអរគុណទៅដល់ Elise ដែលជាដៃគូសហការទីតាំងដើម្បីរៀបចំទីតាំងស្ទូឌីយោសម្រាប់យើងខ្ញុំ Elise គឺជាគម្រោងដ៏ប្រណិតដែលស្ថិតនៅកណ្ដាលទីក្រុងកោះពេជ្រដែលស្ថាបនាឡើងនៅលើផ្ទៃដី8ហិកតាមានសពហៅដែលមានកម្ពស់8ជាន់រួមជាមួយនឹងចម្ដារយន្តទីតាំងចតរថយន្តធំទូលាយដែលលោកអ្នកអាចរៀបចំកម្មវិធីផ្សេងៗទៅតាមតម្រូវការទស្សនជនយុទីមិត្តីកម្មវិធីរដ្ឋទូរស័ព្ទនៅក្នុងសប្ដាហ៍ទី6សូមគោរពលាជួបគ្នាសប្ដាហ៍ក្រោយសូមអរគុណសូមគោរពលាRoad to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកថ្មីហ្វូមលាងមុខត្រជាក់ Gatsby Anti-Acne សម្រាប់មុខមុនកម្ចាត់ខ្លាញ់និងធូលីដែលជាមូលហេតុបង្កឲ្យកើតមុនហ្វូមលាងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ថ្មី Gatsby Roll On ការពារលើ72ម៉ោងដំណោះស្រាយ3យ៉ាងការពារបាក់តេរីការពារការបែកញើសនិងផ្ដល់ក្លិនក្រអូបស្រស់ស្រាយ Gatsby មានផលិតផលច្នៃម៉ូដសក់ច្រើនប្រភេទ Gatsby Styling Wax Gatsby Styling Pomade និង Spray បាញ់សក់ Gatsby Gatsby សេរីភាពនៃម៉ូដសក់ដែលអ្នកចង់បានស្ប្រៃបាញ់ក្លៀក Gatsby កម្ចាត់បាក់តេរីការពារក្លិនខ្លួននិងផ្ដល់ក្លិនក្រអូបជាប់បានយូរម៉ាស់បិទមុខ Gatsby Energizing Serum Sheet Mask ជួយកម្ចាត់ជាតិពុលចេញពីស្បែកនិងជួយចិញ្ចឹមស្បែកមុខ
ទឹកអប Gatsby មាន3ពណ៌3ក្លិនក្លិនក្រអូបសម្រាប់បរិសុទ្ធទាន់សម័យ Road to the Star រដូវកាលទី3